ហើយខ្ញុំកណាអាត្មាឬតែញាតិញោមនិមន្តសម្ដែងពធទេសនាជាមួយព្រះអង្គគ្រូសានភារេតបុកពោះផងភ័យផងអផងអាបុកពោះភ័យនោះមិនដឹងថាទៅទេសនាជាមួយព្រះអង្គយ៉ាងណាទេហើយអាអនោះបានអថាធ្លាប់តែស្ដាប់ព្រះអង្គសម្ដែងពធទេសនាតាំងពីអាត្មានៅរឿងក្មេងៗទេក្មេងឥឡូវក៏ក្មេងដែរ ស្ដាប់ព្រះអង្គច្រើនណាស់ក៏ប៉ុន្តែឥឡូវបានមកទេសនាជាមួយព្រះអង្គគិតថានឹងមោទកៈខ្លះដែរបានសម្ដែងមួយព្រះអង្គនិមន្តមកតាំងពីស្រុកអូរាំងឪមកដល់ខេត្តកណ្ដាលជួបជាមួយនឹងព្រះអង្គធំផងដូច្នេះវេលានេះជាវេលាសំគួរសម្រាប់ញោមញាតិជាពុទ្ធបរិស័ទម្ចាស់ដើមទានប្រធានដើមបុណ្យតាមការនិមន្តអាត្មាស្ដាប់បានឬតាបុណ្យខួប យៈកេណានុបទាននឹងហើយនឹងបុណ្យណែណែណែដាពុស្ដាហើយក្នុងសម្បុត្រដាក់តតៈកេណានុបទានតទេណោះអញ្ចឹងហ៎បើដូច្នេះក៏ដូច្នឹងចោះដែលញាតិញោមជាពុទ្ធបរិស័ទទាំងឡាយមាននៅសទ្ធាជ្រះថ្លាប្រពធ្វើពិធីបុណ្យតៈកេណានុបទាននៅក្នុងវេលានេះ ព្រោះដោយវេលានេះខ្ញុំក៏ដែរអាត្មាភាពបានឱកាសអំពីព្រះអង្គគ្រូព្រះអង្គអនុញ្ញាតឲ្យខ្ញុំក៏ដែរអាត្មាលើកនៅគោលធម៌ឬក៏ខ្លឹមធម៌ឯណានីមួយមកសម្ដែងវែកញែកសម្រាប់ញោមញាតិជាពុទ្ធបរិស័ទម្ចាស់ដើមទានប្រធានបុណ្យបានស្ដាប់ជាទូទៅញោមធ្លាប់ទៅលឺឌីគុណតាមវិទ្យុអីតិចតិចហើយញោមខាងនេះច្រើនតែស្ដាប់ទៅតាម YouTube ដែរតែលឺឌីគុណកៅសវណ្ណរាណោះ ហើយដល់តែថ្ងៃមកមួយថ្ងៃនេះមកសម្ដែងពធទេសនាមិនសូវចូលខាងហ្នឹងទេច្រើនតែរកាច្រឡឹងហើយដល់ថ្ងៃនេះមានឱកាសសម្ដែងពធទេសនាបែកញើសបដើបដើអាភ័យក្តៅហើយប៉ុន្តែវេលានេះខ្ញុំក៏ដែរអាត្មានឹងសម្ដែងនៅពធទេសនាតកតងជាមួយនឹងបុណ្យតក្កេណានុបទាន ដែលនៅក្នុងសបុតបុណ្យដាក់តតៈខេណានុបទានតែម្ដងតៈខេណានុបទាននៅក្នុងពុទ្ធសាសនានៃយើងទាំងអស់ដែលពុទ្ធបរិស័ទធ្វើញោមខ្លះក៏ធ្វើទៅតាមទំនៀមញោមខ្លះក៏ធ្វើទៅតាមប្រវេណីញោមខ្លះក៏ធ្វើទៅតាមពុទ្ធសាសនាដូច្នេះតៈខេណានុបទាននៅក្នុងពុទ្ធសាសនាព្រះអង្គលោកបែងចែក ថាកាលណាតក្កណានុបទានដែលកើតហើយវេលាណាតក្កណានុបទានដែលមានហើយកាលនោះនិងវេលានោះជាកាលវេលាសំគួរសម្រាប់ពុទ្ធបរិស័ទពុទ្ធមានមកជនជាញាតិមិត្តឧទ្ទិសសម្រាប់អ្នកស្លាប់ប៉ុន្តែជាទូទៅខ្ញុំកណាអាត្មាសម្គាល់ឃើញញាតិញោមយើងខ្លះដែលបានធ្វើតក្កណានុបទានហើយគាត់ថាធ្វើតក្កណានុបទាននឹងជូនឪពុកស្លាប់ផងជូនម្ដាយដែលនៅរស់ផង ហើយញោមខ្លះក៏ថាឌីគុណខ្ញុំកណាធ្វើដោយទាំងបច្ច័យ4ជូនម្ដាយខ្ញុំកណាដែលនៅរស់ផងជូនឪពុកខ្ញុំកណាដែលស្លាប់ផងដោយពិចារណានៅលើហេតុផលរបស់បុណ្យបរិស័ទនៃយើងអត់តន់យល់មិនតន់យល់ថាតក្កេណានុបទាននេះគឺធ្វើសម្រាប់តែអ្នកស្លាប់ប៉ុណ្ណោះសម្រាប់តែអ្នកស្លាប់ប៉ុណ្ណោះអ្នកនៅរស់មិនអាចឧទ្ទិសឲ្យបានទេហើយអ្នកដែលធ្វើតក្កេណានុបទានគឺអ្នកដែលនៅរស់ដែលធ្វើឲ្យ ឧទ្ទិសឲ្យបញ្ជូនឲ្យត្រឹមតែជាអ្នកធ្វើនឹងឧទ្ទិសបញ្ជូនឲ្យប៉ុណ្ណោះតែសម្រាប់ទទួលផលនៃតក្កណានុទានយើងរួមមិនអាចទទួលបានទេអានិសង្សយើងធ្វើយ៉ាងណាក៏បានយ៉ាងនោះណាពីព្រោះថាបុណ្យដែលញាតិញោមបានធ្វើក្នុងវេលាឱកាសនេះជាបុណ្យមួយនៅក្នុងពុទ្ធសាសនាផងជាទំនៀមផង ឃើញញាតិញោមដាក់នៅលើសបុតបុណ្យអត់កំណត់ថ្ងៃទេតក្កណានុបទាននឹងប្រហែលថ្ងៃក៏មិនដឹងប្រហែលខែក៏មិនដឹងប្រហែលឆ្នាំក៏មិនដឹងប៉ុន្តែបើដូចជាប្រាប់អាត្មាដូចជាប្រហែលឆ្នាំទេណោះនឹងឯងជាង10ឆ្នាំហ៎ប៉ុន្តែតក្កណានុបទានយើងនេះអត់កំណត់ឆ្នាំទេអាត្មាតែจะសម្ដែងដល់ញាតិញោមដោយធម៌ថាតក្កណានុបទានគឺជាពិធីបុណ្យសម្រាប់ឧទ្ទិសមិនកំណត់ថ្ងៃមិនកំណត់ខែមិនកំណត់ឆ្នាំទោះបីជា7ថ្ងៃក្តី49ថ្ងៃក្តី100ថ្ងៃក្តី1ឆ្នាំក្តីក៏នៅតែតក្កណានុបទាន11ឆ្នាំ12ឆ្នាំ13ឆ្នាំក៏នៅតែតក្កណានុបទានថាបុណ្យយ៉ាងណាក៏ដោយឲ្យតែញាតិញោមបានធ្វើគ្រប់ធ្វើតក្កណានុបទានទាំងអស់ហើយឮតាដាពឹស្ដា តក្កណានុបទាននិងដាពឹស្ដាបន្ថែមទៅទៀតផងខ្ញុំកណាសូមឱកាសសម្ដែងតកតួងជាមួយនឹងដាពឹស្ដាតែម្ដងសម្រាប់បញ្យលឲ្យញោមញាតិពុទ្ធបរិស័ទបានជ្រាបថាតើពិធីបុណ្យតក្កណានុបទានឬដាពឹស្ដាអ្នកណាជាអ្នកនាំឲ្យធ្វើតើពិធីបុណ្យនឹងកើតដោយអ្នកណាមុនគេឬក៏អ្នកណាជាអ្នកនាំធ្វើទៅបរិស័ទនៃយើងទាំងអស់អ្នកកាន់ពុទ្ធសាសនាតែងតែនាំគ្នាធ្វើក្នុងបរិជាណាចក្រកម្ពុជាយើងបុណ្យនេះឬក៏បុណ្យដាពឹស្ដានេះកើតឡើងអំពីសេចក្តីជ្រះថ្លារបស់ញោមញាតិជាពុទ្ធបរិស័ទទាំងអស់ក៏ប៉ុន្តែបើសួរថាដេគុណតើដាពឹស្ដានឹងបានបុណ្យរបៀបម៉េចញោមខ្លះសួរអាត្មាអញ្ចឹងថាដេគុណខ្ញុំកណាឮគេថាបុណ្យដាពឹស្ដានឹងវាបុណ្យធំធំជាងតក្កណានុបទានទៅទៀតធំជាងបច្ច័យ4ទៅទៀតធំធំជាងចម្រើនបជនទៅទៀតប៉ុន្តែសួរថាតើបុណ្យនៅក្នុងប្រទេសយើងឯនេះបុណ្យណាធំជាងមួយណាមិនសំដៅទៅលើពិធីទេឲ្យតែសេចក្តីជ្រះថ្លាពិតប្រាកដកើតឡើងពីកាយកើតឡើងពីវិចារកើតឡើងពីចិត្តបុណ្យនោះគឺកើតឡើងធំណាស់ទោះបីជាពិធីធំប៉ុណ្ណាក៏ដោយពិធីធំកិច្ចធំតែបុណ្យតិចក៏នៅតែទទួលផលឡានិសង្សតិចតែបើពិធីតូចកិច្ចតូចការប្រពធ្វើសេចក្តីជ្រះថ្លាចេញអំពីកាយច្រើនអនុវិចារច្រើនដល់ព្រមទាំងចិត្តច្រើនអានិសង្សនៃបុណ្យនឹងកើតមានសម្រាប់យើងបដោយឡែកនៃពិធីបុណ្យដាពឹស្ដាដែលញាតិញោមម្ចាស់ដើមបុណ្យបានប្រពធ្វើក្នុងវេលានេះកាលពីសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅព្រះអង្គបានសម្ដែងតាក់ទងជាមួយនឹងធัวពឹស្ដាពាក្យថាពឹស្ដាឬក៏ដាពឹស្ដាដារៈប្រែមត្តចកាឆ្លងពឹស្ដាមិនខ្លីឬក៏មិនសង្ខេបបានន័យថាវែងអន្លាយសម្រាប់ញោមញាតិជាពុទ្ធបរិស័ទម្ចាស់ដើមទានប្រធានដើមបុណ្យជាអ្នកយល់ជាអ្នកយល់ដែលខ្លួនឯងឥតមានអ្នកណាយល់ជំនួសទេបុណ្យនឹងដែលអាត្មាតែងតែសម្ដែងសម្ដៅទៅមើលញាតិញោមថានៅពេលប្រពធ្វើពិធីម្ដងម្ដងម៉ែច្រើនទៅប្រចាំកូនដល់កូនប្រចាំម៉ែមកស្ដាប់ធម៌ហើយបរិស័ទយើងខ្លះទៅទៀតប្តីនោះពឹងប្រពន្ធប្រពន្ធពឹងប្តីដល់អាកិច្ចត្រូវប្រកេនលោកប្តីថានេះប្រពន្ធទៅទៅយាយយាយស្រីស្រីទៅទៅខ្ញុំមិនបាច់ទៅទេចាំមើលមិត្តភក្តិទទួលភ្ញៀវហ្នឹងណាណែដល់តកិច្ចធ្វើផ្សេងផ្សេងបន្តប្រទីបម៉ែនេះខ្ញុំមិនបានទៅទេរវល់កូនខ្ញុំក៏មាននេះអញពឹងកូនម្ដងទៅពឹងចុះពឹងឡើងពិធីបុណ្យរបស់យើងអត់កើតមានទេពីព្រោះតែបុណ្យនេះកើតពីកាយវិចារចិត្តដោយខ្លួនឯងមិនពឹងទៅលើអ្នកណាឡើយណាដូចក្នុងការដែលញាតិញោមប្រធ្វើពិធីបុណ្យដាពុស្ដានៅក្នុងសម័យព្រះសម្មាសម្ពុទ្ធថ្ងៃស្អែកប្រសងនឹងសូត្រស្វាជីនៅកម្ពីអភិធម្មអភិធម្មទាំង7កម្ពីនឹងឯងដែលយើងក្តោបន័យថាដាពុស្ដាឬក៏លោកសូត្រពុស្ដាតាមតំបន់ខ្លះកន្លែងខ្លះអាចារ្យខ្លះក៏ដឹកនាំធ្វើពិធីបុណ្យដាពុស្ដានិមន្តប្រសងសូត្រកន្លែងខ្លះគេមុនព្រះអង្គសូត្រមួយមេម្ដងអាចារ្យយ៉ាងកេញម្ដងហើយកន្លែងខ្លះទៀតតែមុនប្រសងសូត្រម្ដងទាំង7មេអាចារ្យយ៉ាងកេញម្ដងបញ្ចប់ហើយកន្លែងខ្លះទៅទៀតគេថានិមន្តប្រសងសូត្រ7មេម្ដងអាចារ្យយ៉ាងកេញដល់7មេ7ដងអាចារ្យយ៉ាងកេញ7ដងដែរនៃអាការសូត្របែបនឹងជាទំនៀមប្រវេណីរបស់តំបន់បរិស័ទទាំងឡាយរៀងរៀងខ្លួនណាប៉ុន្តែអាត្មាក្នុងកណ្ដាលនេះចង់លើកសម្រាប់ញោមញាតិពុទ្ធបរិស័ទថាកាលពីសម័យព្រះអង្គគង់នៅព្រះអង្គសូត្រប្រោសពុទ្ធមេត្តានៅឋានតាវតឹងដោយធម៌ពុស្ដានឹងឯងក្រោយអំពីព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គប្រសូតចេញអំពីផ្ទៃនៃមេដារបស់ព្រះអង្គ7ថ្ងៃមេដាសោយទីវង្គតទៅដល់តែសោយទីវង្គតទៅមេដាព្រះអង្គលះលោកនេះទៅហើយក៏មិនទាន់បានទៅយោនយកកំណើតទៅជាមនុស្សឬក៏ទៅដល់ព្រះនិព្វានសូនឈឹងនោះអត់ទេនៅឯឋានតោសិទ្ធឯណោដល់តែថ្ងៃមួយព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គនិមន្តទៅសម្ដែងពធប្រោសទៅដល់ទេវតាទាំងឡាយទាំងទេវតាផងទាំងប្រអិនផងទាំងមេដារបស់ព្រះអង្គផងដែលនៅទីនោះពពួកទេវៈទាំងឡាយជាអ្នកមានឫទ្ធិជាអ្នកមានអត្តពលជាអ្នកមានអំណាចដោយអានិសង្សបុណ្យមកស្ដាប់ធម៌ទាំងអស់ ដល់មកស្ដាប់ធម៌ព្រះអង្គព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គសម្ដែងតាំងទាំងពីធម្មសង្កនិរហូតដល់មហាបឋានព្រះអង្គសម្ដែងចប់ហើយគ្រប់ចំនួនប្រមាណជា3ខែមេត្តាព្រះអង្គក៏ទេវតាដែរញោមតែស្ដាប់ពធហើយអត់ទទួលបានអានិសង្សអីគេសោះស្ដាប់ពធហើយមិនបានសម្រេចធម៌ណាមួយដ៏ប្រសើរសោះអាល័យតមោតកភាពដោយម្ចាស់ដើមបុណ្យអ្នកតដឹងណាញោមណាពេលខ្លះម្ចាស់ដើមបុណ្យអាល័យទៅសบายចិត្តពេកពេលដែលស្ដាប់ធម៌នោះគឺអត់បានស្ដាប់ទេណាញោមខ្លះទៅពេលបានធ្វើបុណ្យហត់ពេកដល់តែពេលអង្គុយស្ដាប់ពធទេសនានេះអាល័យតែហត់ពេកអញ្ចឹងគិតរត់ទៅនេះរត់ទៅនោះអង្គុយបដាគិតបដាអញស្ដាប់ពធទេសនាហើយធ្វើអីទៀតណែដល់ចប់ពីធម៌ទេសនាបានស្ដាប់ហើយត្រូវទទួលភ្ញៀវនឹងយ៉ាងម៉េចខ្លះណែអាល័យតែអង្គុយបដាគិតបដាអញ្ចឹងទៅមេត្តារបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់អញ្ចឹងអាល័យតែស្ដាប់ពធបដាមោទកភាពក្នុងចិត្តថាអញមានកូនព្រះអញមានកូនបួសអញមានកូនជាមហាបរោះដ៏ល្អប្រសើរលើលោកជាអ្នកត្រាស់ដឹងនៅធម៌ដូច្នេះមិនមានទេវតាឯណាមួយមិនមានមនុស្សឯណាមួយក្នុងគណៈនេះដែលមានកូនជាអ្នកត្រាស់ដឹងក្នុងលោកដូចជាខ្លួនអញឡើយណែគិតអញ្ចឹងណាដល់គិតសប្បាយចិត្តអញ្ចឹងទៅព្រះសម្មាសម្ពុទ្ធសម្ដែងនៅកម្ពីអបធម្មកម្ពីព្រះអភិធម្មទាំង42000បឋមខណ្ឌនឹងចប់មិនបានសម្រេចធម៌ណាមួយទេវតាផ្សេងផ្សេង80កោដស្ដាប់ពធព្រះអង្គអស់ស្ដាប់ពធព្រះអង្គចប់គេសម្រេចធម៌ដល់តែមេត្តាព្រះអង្គឯនេះស្ដាប់ធម៌ព្រះអង្គចប់នៅតែដដែលបានជាព្រះសម្មាសម្ពុទ្ធដាស់សតិថាមេត្តារបស់អាត្មាកំពុងតែអង្គុយស្ដាប់ធម៌គេដែរដូចជាទេវតាដតីដែរក៏ប៉ុន្តែមោទកភាពចំពោះខ្លួនកូនពេកមោទកភាពចំពោះខ្លួនឯងពេកធ្វើឲ្យការស្ដាប់ធម៌ទាំងឡាយមិនសម្រេចជាប្រយោជន៍ដើម្បីឲ្យបានសម្រេចជាប្រយោជន៍ព្រះសម្មាសម្ពុទ្ធជាម្ចាស់សម្ដែងសារថ្មីអ្នកចំណុចនេះចង់សម្ដែងឲ្យញោមញាតិម្ចាស់តំបន់យល់ថាថ្ងៃស្អែកជាវេលាសំខាន់សម្រាប់ស្ដាប់ពធបើកាលណាពធពឹស្ដាដែលប្រសងសូត្រឲ្យយល់ក្តីមិនយល់ក្តីតែញ៉ាំងចិត្តខ្លួនឯងឲ្យជ្រះថ្លាញ៉ាំងខ្លួនឯងឲ្យមានសទ្ធាកំពុងតែអង្គុយស្ដាប់ថាបើសិនជាខ្ញុំកាលណាបានស្ដាប់ហើយឬតប្រសងសូត្រកុសលាធម្មាអកុសលាធម្មានោះគឺមិនដឹងថាបានន័យយ៉ាងម៉េចទេញោមញាតិជាពុទ្ធបរិស័ទជាទូទៅអញ្ចឹងហ่ะឬតប្រសងសូត្រអង្គុយសាពះប៉ុន្តែសួរថាតើកុសលាធម្មាអកុសលាធម្មាអាជាកតាធម្មាសុខាយវេទនាបានន័យថាម៉េចថាអត់ដឹងទេឌីគុណដល់ពេលអាចារ្យអនុមោទនាក៏សាធុទៅប៉ុន្តែសួរថាតាសាធុនឹងបានន័យថាយ៉ាងម៉េចថាខ្ញុំសាធុសាធុទទួលបុណ្យហើយត្រេកអរនឹងបុណ្យអនុមោទនាបុណ្យខ្ញុំប៉ុន្តែបើដឹងថាបុណ្យបានប្រមាណអត់ដឹងទេចឹងឯងបានជានៅពេលនេះសំដែងឲ្យញាតិញោមយល់ថាថ្ងៃស្អែកយល់ក្តីមិនយល់ក្តីស្ដាប់បានក្តីមិនបានក្តីញ៉ាំងចិត្តខ្លួនឯងឲ្យជ្រះថ្លាចំពោះព្រះសង្ឃដែលជាបដិហកៈនោះញោមញាតិពុទ្ធបរិស័ទនឹងទទួលបានផលឡារិសង្ឃដូចជាអង្គុយស្ដាប់ដូចជាបានយល់ដូចគ្នាដែរសម័យព្រះអង្គសត្វបជាវញោមអង្គុយស្ដាប់ធម៌អត់មានស្ដាប់យល់សោះជាសត្វសោះតែក្នុងនាមខ្លួនឯងជាសត្វនោះណាគ្រាន់តែលើព្រះអង្គលោកលោកគឺព្រះអង្គស្វាជីនៅពធទៅប្រាប់គ្នាទាំងឡាយទៅពុទ្ធថាអ្នកឯងកុំមាត់ឡើយពេលដែលកំពុងតែអង្គុយស្ដាប់ធម៌ធ្វើឲ្យវាស្ងៀមស្ងាត់នៅពេលណាសេចក្តីស្ងៀមស្ងាត់មានសេចក្តីគោរពមានទោះបីជាពេលនេះយោនយកកំណាត់កើតជាសត្វក្តីមិនយូរប្រហែលទេអំណះពីនេះទៅផលឡានិសង្ឃយើងនឹងទទួលបានរួចចាក់នេះកើតជាមនុស្សទេវតាគេអ្នកត្រឹមតែប្រមាណប៉ុណ្ណឹងស្ដាប់ធម៌ដោយគោរពដោយមិនយល់អត្តន័យអីសោះបានលះអត្តភាពពីនោះទៅញោមទៅកើតទេវលោកក៏គ្រប់ទៅគ្នាអ្នកបានជាចំណុចនឹងសម្ដែងដល់ញោមញាតិជាពុទ្ធបរិស័ទខ្លីៗហើយសម្ដែងនេះទាំងអារម្មណ៍នឹងដូចជាមិននៅក្នុងខ្លួនប្រមាណនេះអាត្មានឹងនោះព្រោះតែខាងស្ដាំអាត្មាលោកគ្រូធម្មហើយចេះតែសម្ដែងបដើគិតបដើយ៉ាងណាយ៉ាងណីទេអាត្មានឹងដល់តែសម្ដែងពីមុនធ្លាប់តែសម្ដែងមួយអង្គឯងឬក៏សម្ដែងជាមួយនឹងព្រះអង្គដតីមិនអីប្រមាណដល់ទៅពេលមកសម្ដែងជាមួយលោកគ្រូភ្លេចធម៌អស់ភ្លេចធម៌អស់លិញមកដល់សម្ដែងទៅត្រង់ណាបដើទៅត្រង់ណាចប់ត្រង់ណាទេថ្ងៃហ្នឹងនោះប៉ុន្តែប្រហែលជាជួបព្រះអង្គលើកទី1មានការខុសឆ្គងឆ្គងឬក៏មានការខ្វះខាតត្រង់ណាទុកប្រគេនព្រះអង្គគ្រូព្រះអង្គបន្ថែមតាមក្រោយព្រោះថាជួបលើកទី1អញ្ចេះទៅអារម្មណ៍វាដូចជាមិនទាន់ស្ងប់ប្រមាណ ប៉ុន្តែលើតាខែ3ហ្នឹងជួបព្រះអង្គនៅព្រៃវែងម្ដងទៀតសង្ឃឹមថាអារម្មណ៍ចិត្តហ្នឹងវាមិនសូវភ័យមិនសូវព្រួយទៅចោះលើឡានមិញហ្នឹងបន់អស់ឲ្យគ្រូទាំងឡាយទាំងពួងធ្លាប់រៀនទាំងគ្រូប្រសក់ទាំងគ្រូប្រសង់ទាំងគ្រូអាចារ្យទាំងគ្រូគណៈកម្មការទាំងគ្រូប្រុសគ្រូស្រីគ្រូតាគ្រូយាយគ្រូមេម៉ាយគ្រូកំមុំបន់ទាំងអស់ថាឲ្យមកជួយនៅក្បែរក្បែរគ្នាផងកុំឲ្យអាត្មាភ័យប៉ុន្តែមកដល់កំពុងតែទេសនាមិនជាភ័យប្រហែលចេះតែបារម្ភនឹងអារម្មណ៍នឹងវានៅមិនស្ងប់បារម្ភនឹងអារម្មណ៍វាអត់នឹងណទៅសោះប៉ុន្តែថ្ងៃនេះដោយអំណាចនៃសទ្ធាជ្រះថ្លារបស់ញោមញាតិពុទ្ធបរិស័ទកូនចៅម្ចាស់បុណ្យទាំងឡាយដែលបាននិមន្តមកទៅហើយណដូច្នេះហើយក៏សម្ដែងពធទេសនានឹងទាំងទៅទៅបែបណាក៏បែបនឹងទៅចោះខ្ញុំកណាសូមប្រគេននឹងសម្ដែងប្រមាណប៉ុណ្ណេះសង្ឃឹមថាព្រះអង្គគ្រូមានកន្លែងខ្វះកន្លះជាច្រើនព្រះអង្គជួយសម្ដែងវែកញែកឲ្យពុទ្ធបរិស័ទនៃយើងបានយល់បានជ្រូតជ្រាបនៅខ្លឹមសារបន្តទៅទៀតផងទៅចោះខ្ញុំកណាអាត្មាសម្ដែងប្រមាណប៉ុណ្ណេះទុកភរៈភ្នាក់ងារប្រគេនព្រះអង្គគ្រូសម្ដែងបន្តបន្តយ៉ាងណាក៏នៅលើទឹកបតីរបស់ព្រះអង្គសូមអនុគ្រោះផងទៅចោះសូមអរតនីនិមន្ត ណាសូមបាទបាទទាំងអស់សូមអរប្រគុណណាស់ប្រគុណជាអង្គម្ចាស់ដែលបានសម្ដែងធម៌ពីរោះពិសាក្បោះក្បាយក្នុងកម្មវិធីជូនញោមញាតជាទីសន្តាប់តកតងទៅនឹងអភិធម្ម7កពីឬហៅថាដាពឹស្ដាដែលយើងប្រារព្ធពិធីទៅក្នុងថ្ងៃស្អែក អ្នកណាឈានជើងមកជំហានមកស្ដាប់បានបនមកជំហានមកអានននោះជីកង់វិលមកជុំបនមកអានននោះជីឡានវិលមកជុំបនមកអានននោះអ្នកណាហោះមកមកអង្គញជើងក៏បនមកអាននដែរប៉ុន្តែបានបានតែដោយសារអ្នកណាស្ដាប់ដោយគោរពទេតែលោកសោតសោតទៅលោកទៅយើងនេះអាឡ័យតែខ្វល់ខ្វាយ និយាយគ្នាឲ្យចចចជែកចចាចស្រួលមិនស្រួលកើតទៅជាចាប់ផងក៏មិនដឹងដែរជួនកាលខ្វល់អីមិនខ្វល់ខ្វល់ទៅពីរឿងអលុតទៀនខ្លាចងឹតមើលមិនឃើញតាមពិតទៀនគេអុចសម្រាប់តែពេលងឹតតែពេលភ្លឺវាលែងមានប្រយោជន៍អីដែរហើយបាទដល់តែយើងទម្លាប់ទៅអ្នកខ្លះអាត្មាធ្លាប់ដាក់ទៀនលើបាតផងលើស្រាក់ផងដល់អាបាតវាក្តៅអាស្រាក់វាក្តៅអាលុំទៅទៀនហ្នឹងគ្មានបាតស្ដាប់ធម៌ទេអង្គិលអុចចៃតលលោកសូត្រចប់ ពលុតអស់ហើយទាំងហាល់ហើយអាលីងដល់ពលុតអស់ទៅលោកសោត7មេផងបែកហូបប៉ុនៗគ្រាប់ពោតគេអត់ហ៊ានបាក់ទាំងហាល់ក្លែលុតទៀនប៉ុន្តែបើយើងគិតពីប៉ុនវិញណានៅពេលភ្លឺយើងចង់បានលហើយឬក៏ចង់បានកាន់កាន់អុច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 ទៀនណាព្រោះវាថាវាភ្លឺស្រាប់ហើយយើងលែងងឹតហើយយើងចង់បានលហើយវិញបើវាងឹតអាហ្នឹងបានយើងចង់បានភ្លឺប៉ុន្តែញោមញ៉ាំពិតបើកឲ្យលហើយទៅក៏ទឹះអាលហើយឲ្យបានដល់ម៉ែដល់ឪផងព្រោះទៀនហ្នឹងវាសម្រាប់តែពេលងឹតទេអានេះអាត្មាគ្រាន់តែរំលឹកពីធ្លាប់ពឹស្ដាហ្នឹងខាងលោកតាសក្រាចអាត្មាខានមកប៉ុនអស់2ឆ្នាំញោមលោកអត់ដែលទៅប៉ុនទេលោកចាស់ហើយស្រាប់តែគេទៅពីពេញទៅគេធ្វើប៉ុនដាពឹស្ដាគេនិមន្តមួយអង្គហ្នឹងខ្សែមួយអង្គហ្នឹង7មេដល់7អង្គវាត្រូវ49មេហើយគេចង់បានសត្វសក្រាចវត្តទៀតគេទៅនិមន្តសក្រាចលោកតាថាអាត្មាឈឺចាស់មិនដែលទៅប៉ុនឯណាទេឲ្យតែគេទៅជំនួសទេប៉ុនកណាធំណាស់យកសត្វសក្រាចទីគុណក៏ត្រូវមុនទៅដែរចង់បានលោកធំចង់បានសក្រាចបខំលោកតាអាត្មាទៅមានឯណាលោកតាលោកតានឹងសូត្រ49មេសូត្រទៅហើយមកដល់កត់តម្លាក់បាតព្រុសតែមួយម៉ាត់មិនឆាន់ផងចូលសឹងក្រឹបលែងងើបរួចស្រាប់តែថ្ងៃអាសៀលអត់ឃើញលោកឡើងមកឆាន់សោះកូនសោះទៅស្ទាបមើលព្រះទៅតាមពេទ្យមកព្យួរសរោមដេកឈឺឡើង2ឆ្នាំអានឹងរឿងពឹសស្ដា49មេអ្នកស្រុកគេតាមសួរថាអាចារ្យហ្នឹងមកពីណាអាចារ្យហ្នឹងមកធ្វើបុណ្យឲ្យលោកឈឺអញ្ចឹងតាមពិតទៅប្រមាណមេក៏ដោយឲ្យតែស្ដាប់ដោយគោរពហើយបើវាច្រើនពេកមិនស្ដាប់ដោយគោរពក៏វាគ្មានឃើញបានបុណ្យដែរកន្លែងខ្លះលោកកំពុងតែសោតយើងដាក់បាត ទេបើដាក់ក៏ដាក់ទៅប៉ុន្តែកុំមាត់ប៉ុន្តែមិនអញ្ចឹងអីតែដាក់ឡើងមាត់ឲ្យអាញោចសូត្រសូត្រទៅលោកទៅយើងនឹងគិតតែពីមាត់ជជែកគ្នាអូចប់បាត់ហើយញោមមកអត់គ្រប់ពធនេះគាត់លើកឡើងពីអនុសាវរីយ៍នឹងធ្លាប់ជួបប្រទះខ្លះរឿងពឹស្ដាហ្នឹងឥឡូវកម្មវិធីបុណ្យញោមញាតធ្វើក្នុងថ្ងៃនេះគេហៅថាតក្ខិណានុបទានតក្ខិណានុបទានហ្នឹងមានន័យថាផ្ញើសហុយបញ្ជូនទៅឲ្យអ្នកស្លាប់បើនៅរស់ទៅវាស្រួលហុចផ្ទាល់ហើយចេះហើយចុះបើស្លាប់ទៅហើយមិនដឹងហុចតាមណាពពុទ្ធទ្រង់ត្រាស់សម្ដែងទួនាទីកូនចៅភតោនេសង្ឃបរិសាមិពីដើមម៉ែធ្លាប់ចិញ្ចឹមយើងឥឡូវគាត់ចាស់ហើយយើងចិញ្ចឹមគាត់កិច្ចចាំងនេសង្ឃរិសាមិបើគាត់មានកិច្ចរវល់អីកូនចៅមកជួយការងារគាត់កលវੰសង្ឃតបេសាមិពូជពងនឹងធ្លាប់ជឿអញ្ចឹងគោរពអញ្ចឹងយើងកាន់តាមទាយាចាំងបដិបជាមិប្រតិបត្តិថែរក្សាទ្រព្យមរតកគាត់ទុកផងកុំចេះតែលក់ខ្ទេចលក់ខ្ទីអស់អនុសាវរីយ៍គាត់អីអ្នកខ្លះគេព្រៀនទាំងស្នាមជើងគាត់ទុកផងឯងលេងលក់គេតំណែលគាត់អស់គ្មានទុកអីសោះដូច្នេះហើយតួនាទី4នេះសម្រាប់មេដាបៃតាដែលនៅរស់ហើយចុះបើគាត់ស្លាប់ទៅហើយបានពពុទ្ធនឹងឲ្យតួនាទីនឹងថាតក្ខិណੰអនុបទសាមិឬតក្ខិណੰអនុបតិសតិឲ្យកូនចៅនឹងធ្វើបុណ្យតក្ខិណានុបទានបញ្ជូនទៅឲ្យបានគេហៅថាកូនល្អសរុបមកយើងឃើញថាបើគាត់នៅរស់យើងជូនបាយជូនទឹកជូននំជូនចំណីជូនត្រីជូនសាច់សពុតសាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសយើងក៏ឃើញគាត់ប្រើផ្ទាល់ដៃយើងក៏ឃើញផ្ទាល់ភ្នែកហើយម៉ែឪក៏ទទួលផ្ទាល់ដៃមាត់នៅចំហមពងកនៅឈរដៃនៅត្រទទួលកាន់កើតភ្នែកនៅមើលឃើញអានឹងគេហៅបនកែភ្លឺយើងមើលឃើញទាំងអស់គ្នានេះសម្រាប់មេដាបៃតាដែលនៅរស់ហើយចុះបើស្លាប់ទៅហើយមានតែវិធីមួយយ៉ាងគត់គឺធ្វើបុណ្យតក្ខិណានុបទាននេះឧទ្ទិសជូនទៅដែលព្រះអង្គបំភ្លឺប្រាប់មានសម្ដែងក្នុងសកិលកសោតប្រពដល់បុរសដែលទៅថ្វាយអង្គមទិសណោះបានព្រះអង្គប្រាប់អត់ដឹងរឿងឪពុកស្លាប់ហើយគិតតែថ្វាយអង្គមទិសត្រង់ធ្វើបុណ្យឧទ្ទិសឲ្យអត់គិតទេបានព្រះអង្គបំភ្លឺប្រាប់ថាថ្វាយអង្គមទិសខាងកើតនឹងទិសម៉ែឪមានន័យថាបើគាត់នៅរស់ចិញ្ចឹមគាត់បើគាត់ស្លាប់ឲ្យធ្វើបុណ្យឲ្យឯតាឯងមិនដឹងទៅថ្វាយអង្គមមែនតែនទិសខាងត្បូងគ្រូអាចារ្យទិសខាងលិចបុត្រភរិយាទិសខាងជើងមិត្តសម្លាញ់ទិសខាងលើសមណៈព្រាហ្មណ៍ទិសខាងក្រោមទាសកម្មករអ្នកទាំង6ក្រុមនេះបើនៅរស់យើងជូនតាមបែបរស់បើស្លាប់ហើយគេឲ្យធ្វើបុណ្យឧទ្ទិសឲ្យអានេះបានគេហៅថ្វាយអង្គមទិសឥឡូវយើងឃើញថាមេដាបៃតានៅរស់គឺជូនផ្ទាល់ដៃបើគាត់ស្លាប់ហើយគឺធ្វើបុណ្យតក្ខិណានុបទានអញ្ចឹងបានអាត្មាថាអានឹងហើយគេហៅថាផ្ញើសហុយទៅឲ្យអ្នកស្លាប់ផ្ញើសហុយគឺផ្ញើបុណ្យកុសលហ្នឹងណាទ្រព្យសម្បត្តិព្រោះគាត់ស្លាប់ទៅអត់បានយកទ្រព្យអីទៅទេបើយើងផ្ញើតាមវិញតាម e money true money ខ្លាចស្រុកខ្មោចនោះវាអត់មានវិញដកអត់បានប៉ុន្តែយើងផ្ញើតាមតក្ខិណានុបទាននឹងស្តៀងគ្នាដែរទី1ដាក់លុយចូលទី2ប្រាប់លេខកូដទី3អ្នកនោះមកដកផ្ញើជូនអ្នកស្លាប់ដូចគ្នាទី1ម្ចាស់បុណ្យចូលប្រគេនរវល់ប៉ុណ្ណាក៏ដោយតលចូលប្រគេនអានឹងដូចដាក់លុយចូលទី2ម្ចាស់បុណ្យនឹងអ្នកឧទ្ទិសអានឹងដូចប្រាប់លេខកូដបើយើងមិនឧទ្ទិសវាអត់ដឹងផ្ញើទៅឲ្យនរណាព្រោះខ្មោចអ្នកស្លាប់ទៅរាប់លានខ្មោចមិនដឹងឲ្យខ្មោចមួយណាតោះតែយើងខ្សឹបខ្សឹបឲ្យចំឈ្មោះជាដូនជាតាណាហើយទី3គឺអ្នកស្លាប់នោះមកទទួលអានឹងដូចមកដកញោមមើលឃើញដែរស្តៀងផ្ញើលុយតាមវិញអីគេនងដែរណាញោមណាស្តៀងគ្នាអញ្ចឹងដូច្នេះហើយបើសិនជាយើងមិនចេះឧទ្ទិសគេឲ្យថាតាមអាចារ្យពេលអាចារ្យវេទៅនឹងក្នុងពាក្យនឹងមានពាក្យឧទ្ទិសហើយថាតាមទៅលក្ខណៈដែលវាខុសនឹងត្រង់ថាវៈវេវៈឧទ្ទិសវៈប្រគេនអត់ឃើញកូនចៅមកហើយដូច្នេះអាចារ្យហៅមួយបាត់មួយហៅមួយបាត់មួយជួនកាលមកស្ដីឲ្យបន្ថែមទៀតអាចារ្យខ្សឹបជាមួយលោកទៅដេគុណអើយអនិច្ចាមួយម៉ាត់ពីរអាងឆាន់ទៅវត្តទៅមើលទៅគេមិនសូវខ្វល់ទេហៅគេគេមកទេហើយបើគេមិនមកអាចារ្យគាត់លេងម្នាក់ឯងប្រគេនម្នាក់ឯងសូត្រម្នាក់ឯងហើយ ហើយតែគាត់សូត្រគាត់សូត្រថាម៉េចទានសិលខ្ញុំធ្វើហើយព្រះគុណឲ្យខ្ញុំសច្ចាឧទ្ទិសផលនេះណាជូនមេដាបៃតាខ្ញុំមិនមេដាបៃតាណាឯងទេមេដាបៃតាខ្ញុំហ៎អញ្ចឹងប្រយ័ត្នតែយើងចំណាយលុយអាចារ្យឧទ្ទិសជូនម៉ែឪគាត់អស់លេងអាហ្នឹងធ្វើម៉េចហៅមិនមកអញ្ចឹងហើយហើយបើសិនជាមកជាមួយអាចារ្យទៅអាចារ្យគាត់គ្រាន់តែជាមេដឹកនាំទេអញ្ចឹងយើងម៉ែមេដាបៃតាខ្ញុំជាមួយអាចារ្យទៅអាចារ្យគ្រាន់តែនាំទៅយើងមេដាបៃតាខ្ញុំទាំងអស់គ្នាណាញោមណាសម័យព្រះណាញោមគេធ្វើជាមួយព្រះអរហន្តនោះប្រសងសម័យព្រះសិទ្ធអរហន្តនៅតែទទួលអត់បានពំពិសាហ្នឹងឯងអ្នកធ្វើធ្វើរួចទៅខ្មោចនៅតែមកស្រែកយំម្ដដែលប្រែតមកស្រែកយំម្ដដែលទៅសួរព្រះព្រះអង្គមិនក៏សំលេងស្អីមកស្រែកយំជុំវិញវាំងពពុទ្ធញាតរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារយូរហើយតលតែព្រះអង្គនឹងធ្វើបុណ្យឧទ្ទិសឲ្យបានគ្នាទទួលបាននឹងទៅកើតជាមនុស្សទេវតាឬបានចំណីអាហារបរិភោគពំពិសាថាធ្វើហើយធ្វើអស់មកកណោហើយមិនក៏មិនទទួលទៅថាមហារាជធ្វើមែនប៉ុន្តែមហារាជមិនបានចូលឧទ្ទិសមិនបានចូលប្រគេនផ្ទាល់ដូច្នេះប្រែតទាំងនោះញាតទាំងនោះអត់អាចទទួលបានទេអូអញ្ចឹងបានពំពិសាត្រឡប់មកវិញធ្វើបុណ្យនឹងម្ដងទៀតចូលប្រគេនខ្លួនឯងបានឧទ្ទិសទៅបានបានញោមមើលឃើញណាអញ្ចឹងខុសមកពីពីណាថាខុសមកពីអាចារ្យមកពីប្រសងឯងប្រសងសិទ្ធិព្រះអរហន្តសម័យព្រះផងនៅតែមិនបានខុសមកពីម្ចាស់បុណ្យមិនឧទ្ទិសសោះអញ្ចឹងបានគេឲ្យម្ចាស់បុណ្យហ្នឹងរវល់ប៉ុណ្ណាឆ្លៀតមួយផ្លែតចូលមកប្រគេនឧទ្ទិសអញ្ចឹងទៅណាញោមតែនឹងឲ្យបេះដូងនៃតេកិណានុបទានហើយបើធ្វើប៉ុណ្ណឹងទៅបានហើយកូនចៅដែលដើរតួនាទីប៉ុណ្ណឹងឈ្មោះថាជាកូនល្អហើយប្រកបដោយកលងធម៌លោកសំដែងថាកូនចៅដែលមានធម៌កតញ្ញូទំនុកបំរុងដល់មេត្តាបៃតាប៉ុណ្ណេះទៅទីកន្លែងណាក៏ទេវតាតាមថែអាសាការពារយោមេតរੰបិតរੰវាមចោធមេនបោសតិទេវាតិនੰតិកឆន្តិមេតាបេតិបរੰនរੰកូនប្រុសកូនស្រីណាមានធម៌កតញ្ញូជាមួយនឹងឪពុកម្ដាយទំនុកបំរុងដោយធម៌កតញ្ញូប៉ុណ្ណេះទៅដល់ស្រុកណាប្រទេសណានិគមណាក៏មានគេស្រឡាញ់ក៏មានគេចូលចិត្តជាពិសេសទេវតានៅទីកន្លែងនោះតាមថែរក្សាកូននឹងឲ្យសុខឲ្យសប្បាយអាយុវែងមិនងាយមានឧបសគ្គគ្រោះថ្នាក់អញ្ចឹងហើយបានជាព្រះពុទ្ធព្រះអង្គត្រាស់ដឹងឡើងពិចារណាមើលឃើញអកាលកើតជាពពោធិសត្វរស់ស៊ីចិញ្ចឹមមេដាបៃតាអាយុថ្លៃមែនទៅតាមទុកគេលិចសពៅគេលងគេស្លាប់ឡើងព្រួងព្រាតព្រះអង្គមិនងាយស្លាប់ចេះតែរស់រៀនមានជីវិតមកដូចជាកើតជាមហាជំនួសអីញោមមើលលិចសពៅគេស្លាប់លាន់ឯងចេះតែមានទេវតាជួយឲ្យរស់ត្រឡប់មកវិញកើតជាសវណ្ណសាមគេបាញ់ធ្លាយពោះប្រុងនឹងស្លាប់ទៅហើយទេវតាចេញមកជួយឲ្យរស់មកវិញដែរព្រះអង្គកើតជារតនបជូតយៈប្រុងចាប់ស៊ីទៅហើយក៏ស្រាប់តែមានព្រះអិនចេញមកជួយដែរព្រះអង្គកើតជាកូនគោជាកូនសត្វដែលមានភ័យអាសន្នតាំងពិសេសអីជាដើមគេចាប់បានគេប្រុងសម្លាប់ហើយចេះតែមានគេអាណិតគេដោះលែងឲ្យរួចខ្លួនត្រឡប់មកវិញព្រះអង្គក្លាយទៅជាមនុស្សអាយុវែងអាយុថ្លៃដោយគេហៅថាកូនមិនចយត់កូនមិនចយត់មិនងាយស្លាប់តៃហោងដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលគេថាមកពីកូននឹងមានធម៌កតញ្ញូកូនមានធម៌កតញ្ញូគឺកូនមិនងាយចយត់ទេប៉អិនរៀបចេញដំណើរទៅណាមកណាលើកដៃសាពះរះពីលើចុះមកក្រោមនាតល័យទេវបុត្រក៏សួរថាមហារាជសាពះណាណាថ្វាយអង្គមណាណាថាសាពះមនុស្សមនុស្សណាមនុស្សដែលមានធម៌កតញ្ញូចិញ្ចឹមម៉ែចិញ្ចឹមឪដឹងបងដឹងប្អូនគោរពកោតខ្លាចតកោរៀមច្បងថ្វាយអង្គមទៅនោះហើយដល់ប្រអិនជាស្ដេចទេវតាមកថ្វាយអង្គមយើងហើយរឿងអីទេវតាតូចតាចជាកូនចៅប្រអិនក៏ថ្វាយអង្គមយើងក៏គោរពយើងដែរតនឹងហើយដែលហៅថាកូនមានធម៌កតញ្ញូហ្នឹងគឺជាកូនអាយុថ្លៃហើយគិតខ្លួនឯងមើលទៅសម័យបារាំងគេស្លាប់អស់ប្រមាណសម័យអាអេសសុងអង្គអាតេវ៉ាំងវិតអាបេសែងកុងដឺស្លាប់អស់ប្រមាណហើយបន្ទាប់មកទៀតសម័យអីតំបន់នេះស18ហ៎ញោមហើយស្លាប់អស់ប្រមាណទៀតគេស្លាប់អស់រាប់លានអ្នកហើយហើយដល់មកអាសន្នរោគមកប្រមូលទៀតគេស្លាប់អស់ប្រមាណមកកូវីដប្រមូលរាប់ម៉ឺនរាប់លានអ្នកគេស្លាប់អស់រាប់លានអ្នកហើយឯងមិនព្រមស្លាប់គេទេនៅតែរស់ទល់ថ្ងៃហ្នឹងហើយមិនក៏មិនព្រមស្លាប់នៅរស់ច្រើនជំនាន់ម្លេះថាមកពីបុណ្យកុសលហ្នឹងទេវតាជួយថែអាសាដូចគេដាក់គេជ្រែងរែងអញ្ចឹងណាអត់បុណ្យទៅមុនណា នរណាមានបុណ្យមានធម៌កតញ្ញូទេវតាជួយការពាររារាំងទុកឯមនុស្សនេះមិនទាន់ដល់ពេលត្រូវស្លាប់ទេទុកសិនទុកតលមកជួបអាត្មាហ្នឹងបើសិនជាញោមទៅតាំងពីសម័យស21ស18ហ្នឹងម្លេះចោលអាត្មាបាត់ឥឡូវនៅជួបគ្នាថ្ងៃនេះនឹងឲ្យអានិសង្ឃអ្នកមានធម៌កតញ្ញូទេវតាថែអាសាអញ្ចឹងប៉ុន្តែកុំឲ្យធ្វេសប្រហែសឲ្យសោះរឿងបុណ្យនេះលោកបញ្ជាក់ថាអញ្ចេះកូនមិនជាយត់មិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលអាវុធក្របកភ្លើងក្របអីហ្នឹងសំដៅទៅលើកូនណាមានធម៌6យ៉ាងហើយអាត្មារាប់ជាមួយញោមបើសិនជាញោមរាប់គ្រប់ទាំង6ដាក់បន្ទុកខ្លួនឯងមើលទៅបើថាអញមានទាំង6ហ្នឹងដាក់បន្ទុក2លានណាញោមណាហើយបើថាមិនទាន់គ្រប់6ទេចាំបន្ថែមទៀតកូនមានធម៌6យ៉ាងនោះទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪដោយគោរពទី4កូនណាធ្វើបន់សពម៉ែឪពេលគាត់ស្លាប់ទី5កូនណារៀបចំទីកន្លែងតម្កល់អធិធាតុអធិគុណរបស់មេដាបៃតាដោយប្រពៃទី6កូនណានៅតែនឹកឃើញគុណឪពុកគុណម្ដាយចេះតែធ្វើបុណ្យឧទ្ទិសទៅគាត់រឿយរឿយគេហៅថាតេកិណានុបទានកូនមានធម៌6យ៉ាងនេះដែលគេហៅថាកូនមិនចយត់ទេវតាទទួលស្គាល់ទេវតានៅផ្ទះគេហៅថាកន្ធពទេផ្ដាដែលយើងហៅថាជំនាញផ្ទះជំនាញអទេសជំនាញទុកពួកហ្នឹងក៏ថែអាសាការពារយើងពួករុក្ខទេវតានៅតាមដើមឈើដើមព្រៃក៏ថែអាសាយើងពួកកភណ្ឌទេវតាពួកខ្មោចអរិយទឹកពួកហ្នឹងក៏តាមថែអាសាការពារយើងដូច្នេះហើយអ្នកមានធម៌កតញ្ញូជាមហាស្នេហ៍ប្រកែបបំផុតតាក់ដោយមនុស្សតាក់ដោយទេវតាតាមថែអាសាការពារខ្លាំងជាងសារិកាលិនថោងទៀតណាញោមគ្រួសារណាដែលមានធម៌កតញ្ញូជាមួយនឹងឪពុកម្ដាយគ្រួសារនឹងរស់ស៊ីធូរស់ស៊ីមានបានគេហៅថាសុភមង្គលព្រោះយើងចង់បានណាស់កាលពីអាចារ្យរៀបការឲ្យពរអូយសូមឲ្យរស់ស៊ីមានបានតិចតិជុំដោយទឹកអង្គកំពង់ខ្ចីឲ្យគ្រួសារកើតសុភមង្គលវិបុលអសគ្រប់ប្រការហើយស្រាប់តែការឲ្យលឺតែឆ្លោះគ្នាវាយបោកបែកអាកតិនទឹកត្រីអាកឡនឹងអស់ហើយពីរបីថ្ងៃត្រូវគឺទិញមកទៀតហើយដល់ពេល4ថ្ងៃឆ្លោះគ្នាវាយខ្ទេចអស់បោកបែកក្អមបែកពីងអស់ពីរបីថ្ងៃទៅទិញមកទៀតអាហ្នឹងមិនអញ្ចឹងគេថាគ្រួសារណាធ្វើឲ្យព្រះនៅលើផ្ទះនេះក្តៅក្រហាយគ្រួសារហ្នឹងក្តៅក្រហាយរស់ស៊ីអត់មានទេបានវែកខ្វះឆ្នាំងបានល្អីកតាំងខ្វះកច្រែងដេបានចង្អេខ្វះស្មុកស្លាបានវែកខ្វះឆ្នាំងទិញក្អមទិញពីងបានពីរបីថ្ងៃឆ្លោះគ្នាវាយខ្ទេច4ថ្ងៃទិញមកទៀតត្រូវគ្នាឆ្លោះគ្នាកាន់តែញឹកកូនកាន់តែច្រើនហើយដល់ទៅពេលយូរយូរទៅឃើញតែឆ្លោះឃើញតែវាយយូរយូរលែងលះគ្នាបែកបាក់គ្នាព្រាត់ប្រាសកូនមិនដឹងទៅនៅណាឪក៏មិនដឹងទៅនៅណាអស់ដីអស់ផ្ទះអស់ធ្លីកូនខ្លះទៅនៅជាមួយយាយទៅនៅជាមួយតាខានមកស្ដាប់លោកទេសអស់លីងទៅទៀតក៏មានដែរដូច្នេះហើយគ្រួសារបែកបាក់គ្នាដោយសារអីធ្វើឲ្យព្រះនៅលើផ្ទះក្តៅក្រហាយពិសេសកូនអស់ហ្នឹងមិនសូវដឹងគុណម៉ែឪរស់ស៊ីក៏អត់សូវមានកំណើតដែរហើយចុះគ្រួសារដែលដឹងគុណម៉ែធ្វើឲ្យម៉ែឪលើផ្ទះតិចតិជុំទេវតាថែអាសាជំនាញផ្ទះថែអាសាកន្ធពទេវតាមិនបរាមុខទេហើយបើយើងមិនដឹងគុណម៉ែកន្ធពទេវតាបរាមុខញោមដាក់ជ្រូកជួនកលងាប់ជ្រូកដាក់គោងាប់គោខ្លួនឯងឈឺទាស់តែងខ្វែងកំណត់ពួកនឹងវាមិនចូលចិត្តអ្នកអត់ធរកតញ្ញូវាដាក់បដាសាឲ្យថែមអាបីសាចបានដៃទៅហ្មងឲ្យតែគេប្រព្រឹត្តអាក្រក់អាហ្នឹងបាក់ខាងអញបើគេប្រព្រឹត្តល្អអាហ្នឹងបាក់ខាងទេវតាហើយដល់ដល់ពេលប្រព្រឹត្តអាក្រក់បីសាចបានអញបានកូនចៅច្រើនណាអញ្ចឹងអាបីសាចចូលក្នុងខ្លួនមកហ្នឹងដាក់ឯងតែមួយកែវពីរកែវទាញក្បាត់មិនស្គាល់បងស្គាល់ប្អូនឡអានោះមិនបានណាបីសាចតែវាចូលខ្លួនហើយសម្លឹងឃើញឡានប៉ិនប៉ិនសមោចទេណាញោមអត់បានទេសាហាវខូខើណាដូច្នេះហើយបានជាលោកថាម៉េចបានហ៊ានថានៅក្នុងផ្ទះនេះកើតមង្គលដោយសារពុកម្ដាយព្រះអង្គរកឃើញទេវតាស្វែងរកអស់កាលយូរណាស់12ឆ្នាំរមមិនឃើញមង្គលដែលនាំឲ្យមនុស្សកើតមង្គលស្រាប់តែព្រះអង្គស្វែងរកឃើញមង្គលមាន38ប្រការមានន័យថាធ្វើឲ្យកើតសុភមង្គលនឹងណាមាន38របៀបក្នុងនោះមានមង្គលមួយគាថាទី11ណាព្រះអង្គសម្ដែងថាមេត្តាបិតុឧបដ្ឋានំអេតាមង្គលមុតតមੰគ្រួសារណាទំនប់បំរុងផ្ចង់ផ្ដើមដល់មេត្តាបៃតាដោយធម៌កតញ្ញូគ្រួសារនោះឯងនឹងមានមង្គលដ៏ឧត្តមដែលយើងហៅថាសុភមង្គលអីចេះហើយចុះបើផ្ទុយមកវិញព្រះអង្គរកឃើញផ្លូវវិនិច្ឆ័យមាន12ផ្លូវតែហ៊ានណាណាដើរចូលផ្លូវទាំង12ហ្នឹងផ្លូវមួយណានៅក្នុងឈានជើងចូលទៅកន្លែងវិនិច្ឆ័យហើយផ្លូវវិនិច្ឆ័យមួយនោះត្រង់ពាក្យថាទី4ព្រះអង្គទ្រង់សម្ដែងថា កូនប្រុសស្រីណាមានទ្រព្យធនធាន ហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាណក្នុងបរាភវៈសោតវិនាស12ក្នុងហ្នឹងតែមិនដឹងគុណម៉ែឪវិនាសបានលោកខៃសេចក្តីថាវិនាសហ្នឹងអាម៉េចគេវិនាសហ្នឹងឆ្លោះគ្នាហ្នឹងវិនាសហ្នឹងលែងគ្នាហ្នឹងវិនាសហ្នឹងអស់ទ្រព្យហ្នឹងអស់ការងារហ្នឹងអស់យុស័កហ្នឹងអស់សេចក្តីសុខកើតជំងឺខ្លួនឯងហិនហោចអស់ទ្រព្យសម្បត្តិអស់ការងារទាំងអស់នឹងហើយវិនាសប្រត់ប្រាស់បងប្អូនកូនចៅធ្លាក់ខ្លួនតាំងពីខ្ពស់ដោយកពូលភ្នំមកលហេមលហាមតាមចាំខ្នល់អានឹងហើយគេហៅថាវិនាសហើយបើអញ្ចឹងចង់កុំឲ្យវិនាសថែរក្សាភ្នក់ភ្លើងលើផ្ទះថែរក្សាទេវតាលើផ្ទះថែរក្សាព្រះលើផ្ទះនរណាព្រះពពុទ្ធសំដែងថាមេដាបិតានឹងឲ្យព្រះស្ត្រីម្នាក់យកជែកទៅថ្វាយព្រះនោះព្រះអង្គថានាងថ្វាយព្រះឲ្យផ្ទះហើយនៅគ្មានទេផ្ទះខ្ញុំព្រះអង្គអត់ដែលមានព្រះផងព្រះអង្គថាមាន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 យកទៅវិញទៅថ្វាយព្រះសិននាងយកជែកមកដើររមើលចុះព្រះនៅឯណាវែកស្បោងវែកជង្រុកវែកជាងរមើលវាមិនឃើញព្រះដើរយួរជែកនិយាយពីម៉ែចាស់ចេះណាប្រហែលប៉ុណ្្នឹងអីទៅយ៉ាងឃើញជែកកូនគុយឃ្លានជែកញញឹមណាហើយគេមកឲ្យអញគេនឹងគេយួរទៅណាគេយួរចុះយួរឡើងភ្នែកម៉ែតាមទៅមើលចុះមើលឡើងប្រហែលជាវាអៀនខ្លួនតម្លាក់មកខ្ពៀកមួយវាល្បេះកម៉ែនឹកអស់ព្រឺតអាមួយនឹងតំណងបានអញនៅស្ងៀមជាជាងតំនេះហាមាត់សុំគេសិនគីឡូបានហែកូនអាមួយហ្នឹងឲ្យម៉ែអើអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅណាអញថាបានអញបានមែនបកខ្វោកដាក់ផ្លប់បានតែផ្លប់ឆ្ងាញ់ហ្នឹងធ្វើម៉េចតោះតែបានតែមួយណាញោមណាបើពីរ3ទៀតអីទៅល្មមហ្មងគេឲ្យអញតែមួយក៏មាត់ដែរបានអាចារ្យអ៊ូចុងនឹកថារំលឹកថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រីឃ្លានចង់បានណាស់ណាភ្លុយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបឬតែបាបកេះឲ្យម៉ែវាអើយមិនបាច់ទេយើងកុំឲ្យបាបសឹកចិត្តអត់ទៅតោះរកពហុរំបាល់លើយើងហ៎ម៉ែឪតែប៉ុណ្ណឹងមកដូច្នេះហើយនាងហ្នឹងយកជែកទៅវត្តវិញទៅថ្វាយព្រះព្រះអង្គសួរទៀតថាម៉េចទៅនាងមានឃើញព្រះអត់ថ្វាយព្រះហើយហ្នឹងអត់ទេរកអស់អាលីងគ្មានឃើញព្រះផងក៏ចុះបាត់ជែកមួយនេះទៅណាអាមួយហ្នឹងបាក់កធ្លាក់ឲ្យម៉ែហូបបាត់ហើយបានព្រះអង្គថានងហើយម៉ែនឹងហើយឪនឹងហើយគឺជាព្រះដែលនៅលើផ្ទះរបស់កូនកូនធ្វើបុណ្យជាមួយព្រះនៅវត្តបានបុណ្យប៉ុណ្ណាកូនធ្វើបុណ្យជាមួយម៉ែឪនៅផ្ទះបានបុណ្យប៉ុណ្ណឹងដែរណាធ្វើឲ្យព្រះសគត់ណាព្រះនិព្វានណាធ្វើសម្រាប់ព្រះណាពុទ្ធថាធ្វើឃាតឬក៏សម្លាប់ព្រះទោះអនន្តរិយកម្មធ្វើបាបម៉ែឪឲ្យស្លាប់ក៏អនន្តរិយកម្មដែរធ្វើបុណ្យជាមួយព្រះបានបុណ្យអនន្តយ៉ាងណាធ្វើបុណ្យជាមួយម៉ែឪក៏បានប៉ុណ្ណឹងដែរម៉ែឪនេះជាព្រះសម្រាប់កូនចៅហើយអូព្រះមែនព្រះនៅរស់ហើយយើងគិតមើលណាបានលោកថាគេគោរពប្រព្រំសាសនាដើមព្រះអង្គថាមេដាបៃតាក៏ជាប្រព្រំព្រោះលោកមានព្រំវិហារធម៌ចំពោះកូនគេគោរពគ្រូអិនអ្នកភ្លេងអ្នកបដលអីមុននឹងលេងគេគោរពគ្រូព្រះអង្គថាមេដាបៃតាជាគ្រូដើមបង្រៀនកូនមុនគេឲ្យចេះនិយាយចេះស្ដីចេះដើរចេះអីនោះហើយដល់កូនទៅរៀនថ្នាក់ខ្ពស់ក៏ម៉ែឪអ្នករលុយឲ្យកូនដដែលគេគោរពទេវតាអើផ្អើលទៅគោរពទេវតាព្រះអង្គថាមេដាបៃតាហ្នឹងជាទេវតាដើមចិញ្ចឹមថែកូនតាំងពីនៅក្នុងពោះរហូតដល់ប្រសូតមកកូនមិនចេះក្លាប់លើកកូនឲ្យក្លាប់កូនមិនចេះផ្ងាលើកកូនឲ្យផ្ងាកូនមិនចេះដើរបង្រៀនកូនឲ្យចេះដើរថែអាសាកូនមេដាបៃតាក៏ជាទេវតាដូច្នេះហើយមេដាបៃតាជាព្រះជាព្រំជាគ្រូដើមជាទេវតារបស់យើងដែលយើងថែអាសាទៅនរណាថែអាសាឲ្យគ្រូនេះឲ្យព្រះនេះបានសុខគ្រួសារនឹងបានសុខហើយបានសប្បាយរត់ទទួលទានមានបានប៉ុន្តែអ្នកណាធ្វើឲ្យម៉ែឪទឹកភ្នែកលំបាកចាំមើលដល់ខ្លួនមានកូនមកកូននឹងធ្វើឲ្យទឹកភ្នែកវិញណាញោមណាបបាទអាជាតិសត្រូវធ្វើបាបធ្វើបាបបបាទពំពិសាតដើមយករាជសម្បត្តិសម្លាប់ឪពុកខ្លួនឯងយករាជសម្បត្តិដល់ពេលខ្លួនមានកូនកូនមកសម្លាប់បន្តវិញយករាជសម្បត្តិដែរញោមមើលឃើញដែរវាអញ្ចឹងកម្មវាតគ្នាកូនខ្លះឃើញម៉ែឪធ្វើបុណ្យមិនចូលចិត្តទេបើកូនហើយនឹងម៉ែឪចង់ឲ្យជួបគ្នាទៅអនាគតគេហៅថាកុលវាំងសាំងតបេះសាមិឲ្យថែរក្សាពូជពងវងតកូលជាពិសេសម៉ែធ្លាប់មានសទ្ធាសីលៈចកៈបញ្ញាកូនត្រូវមានសទ្ធាសីលៈចកៈបញ្ញាដូចគ្នាដែលពុទ្ធសមៈសទ្ធាសមៈសីលៈសមៈចកៈសមៈបញ្ញា អានឹងប្តីប្រពន្ធក៏ជួបគ្នារាល់ជាតិម៉ែឪក៏ជួបគ្នាកូនហើយម៉ែក៏ជួបគ្នាដែរប៉ុន្តែបើម៉ែអ្នកមានសទ្ធាសីលៈចកៈបញ្ញាកូនអត់មានទេជាតិក្រោយបែកគ្នាហើយម៉ែទៅមានអាកូនល្អល្អចំណែកអាកូនអាក្រក់ទៅរកម៉ែអាក្រក់ហើយកូនខ្លះម៉ែឪដឹកនាំឲ្យធ្វើបុណ្យស្ដីឲ្យម៉ែទៀតមិនដឹងជាស្អីទេបុណ្យបុណ្យឲ្យលុយទៅមិនចេះទុកចាយទេគិតតែបុណ្យឃើញតែបានទៅលុយឃើញតែទេទៅតាអាចារ្យដកទូរស័ព្ទទុកលែងឲ្យកាន់អត់ហើយបន្ទោសថាមិនគិតយកលុយនឹងមកទិញនំឲ្យចៅទេគិតតែពីរឿងយកលុយទៅចាយធ្វើបុណ្យហើយឲ្យលុយទៅដើរចាយឲ្យឆ្ងាយគិតតែធ្វើបុណ្យតាមពិតយើងអត់យល់អារម្មណ៍មនុស្សចាស់អារម្មណ៍ក្មេងថាដើរលេងតាមផ្សារតាមមលនឹងសបាយប៉ុន្តែចាស់គាត់អត់សបាយទេយកគាត់ទៅដើរមកព្រឹកគាត់លូយងាប់ម្ល៉េះហើយបើឲ្យគាត់ទៅបុណ្យទៅទៀនជួបគ្នាគាត់គាត់សបាយវិញអារម្មណ៍វាខុសគ្នាហើយក្មេងយកទៅដាក់វងកត្រឹមកត្រាក់ញាក់កន្ត្រាក់រំទ្រាំដីទ្រាំតលទឹកលិចជន់ឯងផ្អៀងផែនដីអីមិនក៏ចាស់ក្មេងក្មេងសបាយប៉ុន្តែចាស់យកគាត់ទៅទ្រាំជាមួយអត់សបាយទេទ្រាំតែពីបត់ធ្លាក់អណ្ដាតស្រួមត្រួតធ្លាក់អណ្ដាតដល់ទ្រូងឈរយោលអណ្ដាតនឹងពិបាកមូលអណ្ដាតបញ្ញត្តិចូលមាត់ពិបាកសែងមកព្យួរសរោមបើដូច្នេះហើយយកចាស់ទៅសបាយជាមួយក្មេងអត់បានក៏ហុយគិតតែបន្ទោសគាត់ម៉ែឯងឲ្យតែបានលុយគិតតែយកទៅធ្វើបុណ្យមិនគិតទិញនំឲ្យចៅទេម៉ែខ្លះគាត់តមួយម៉ាត់ថាអើយកូនឯងក្បាលកូនឯងមួយម៉ែចិញ្ចឹមមកតន់សងម៉ែផងឲ្យចិញ្ចឹមកូនឯងប្រហែលអ្នកទៀតកូនល្មមចិញ្ចឹមម៉ែវិញម្ដងហើយកូនខ្លះភ្លឺភ្នែកតែងកូនខ្លះអត់ទេនៅតែបន្ទោសអញ្ចឹងពេលណាដែលកូនមិនចូលចិត្តបុណ្យមិនចូលចិត្តទៀនមិនចូលចិត្តម៉ែឪធ្វើបុណ្យណាណាញោមពេលដែលស្លាប់ទៅជាតិក្រោយកូននឹងទៅជួបម៉ែដែលមិនចេះធ្វើបុណ្យនឹងតែហ្មងកើតមកស្រួលស្រួលម៉ែនឹងយកទៅតម្លាក់ចោលធុងសម្រាមព្រោះម៉ែគាត់អត់មានចិត្តបុណ្យព្រោះយើងមិនចង់បានម៉ែមានចិត្តបុណ្យចង់បានម៉ែមានចិត្តបាបកើតមកមិនស្រួលម៉ែយកទៅតម្លាក់ធុងសម្រាមបដ ாய் ចឹងហើយម៉ែណាដែលមានចិត្តធម៌ល្អកូនណាដែលកាន់ធម៌ដូចម៉ែកូននឹងនឹងជួបម៉ែឪបន្តទៀតតែចេះនេះហើយញោមញាតពុទ្ធបរិស័ទទាំងឡាយអ្នកណាធ្វើឲ្យម៉ែឪទឹកភ្នែកខ្លួនឯងនឹងទឹកភ្នែកក្នុងពេលអនាគតពេលមានកូនចៅគេធ្វើបាបវិញអ្នកណាធ្វើឲ្យម៉ែឪសបាយពេលយើងមានកូនក៏កូនល្អប្រកបដោយធម៌កតញ្ញូអាកូនដ៏ល្អគេមកកើតជាមួយណាញោមណាចឹងអានិសង្សច្រើនណាស់ចំណែកខាងមេដាបៃតាដែលស្លាប់ទៅនោះអ្នកខ្លះបានមកកើតជាមនុស្សហើយពេញកំមុំពេញកំឡោះហើយក៏មានអ្នកខ្លះកើតក្នុងឋានសួគ៌អ្នកខ្លះមិនទាន់បានមកកើតក្នុងឋានសួគ៌ទេនៅកើតក្នុងទីណាមួយគាត់អត់បានយកលុយយកកាក់គាត់ទៅទេបើអញ្ចឹងទ្រព្យសម្បត្តិទាំងអស់មានតែកូនចៅធ្វើបុណ្យបញ្ជូនទេបើគាត់បានក្នុងឋានសួគ៌ហើយលោកសំដែងថារឹងរិតតែចម្រើនជាភ័យយោភាពដោយដែលជះគឺបុណ្យដែលយើងឧទ្ទិសទៅនេះហើយបើសិនជាគាត់កើតនៅកន្លែងថោកទាបគាត់នឹងរួចចេញពីកន្លែងនោះដោយសារបុណ្យដែលយើងឧទ្ទិសទៅនឹងដែរគាត់នឹងបានទទួលកុសលផលបុណ្យមានឪពុកម្ដាយខ្លះកើតក្នុងឋានសួគ៌ហើយខ្វល់ខ្វាយខ្លាចកូននឹងទៅនរកដោយរឿងណែកោសយៈសេដ្ឋីហ្នឹងណាឪពុកក៏ទៅកើតឋានសួគ៌ជាទេវតាជីតាក៏ទៅកើតជាទេវបុត្រហើយតាតាទួតតាលួតតាលាកើតជាទេវបុត្រទាំងអស់គេនៅជាមនុស្សគេធ្វើជាសេដ្ឋីស្លាប់ទៅកើតជាទេវបុត្រទាំងអស់បន្តបន្តគ្នាដល់លកូននេះកើតមកកោសយៈសេដ្ឋីនេះគាត់អត់ធ្វើបុណ្យអត់ធ្វើទាននេះគាត់ថាឪពុកអញជាតាអញសមនុស្សឆោតបានលុយបានកាក់មិនគិតស៊ីចាយឲ្យសបាយយកទៅធ្វើបុណ្យអស់ឥឡូវអញមិនខ្ចីធ្វើអញមិនខ្ចីកាន់សិលអញមិនធ្វើបុណ្យអីទាំងអស់ស្រាប់តែពួកជីតាពួកឪពុកនោះនៅលើពិចារណាមើលកូនយើងហៅគ្នាមកថាណែកូនយើងចៅយើងអាមួយហ្នឹងខូចពូជអស់ពូជយើងតាំងពីដើមមកអ្នកធ្វើបុណ្យអ្នកធ្វើទានអ្នកធ្វើសិលកើតជាមនុស្សទេវតាមនុស្សទេវតាឥឡូវមួយនេះមកនៅក្នុងតកូលយើងអត់ចេះធ្វើបុណ្យទានស្លាប់ទៅទៅនរកប្រែតទ្របហ្នឹងទៅលើដៃគេទាំងអស់បើយើងមិនទៅជួយកូនយើងទេវែងហើយចុះទៅជួយកូនតោះបានពួកទេវតាទៅហ្នឹងចុះមកជួយកូនហ្នឹងដឹកនាំកូនហ្នឹងឲ្យចេះធ្វើបុណ្យឡើងវិញមើលក៏ដែរមានមកជួយចឹងដែរតាហើយបើអាម៉ាត់តកុណ្ដលីវិញឃើញអាទិនបបកៈព្រាមជាឪពុកខ្លួនឯងអត់ចេះធ្វើបុណ្យគិតតែយំអោបអាកន្លែងគេបូជាសពកូននោះហើយកូនទៅកើតជាទេវតាហើយហ្នឹងទៅកើតជាទេវបុត្រហើយហ្នឹងមើលមកអូឪពុកអញចប់ហ្មងបុណ្យអទិសឲ្យអញក៏មិនចេះធ្វើបុណ្យខ្លួនឯងក៏មិនធ្វើបន្តិចទៀតឪពុកហ្នឹងស្លាប់ចោលទ្រព្យទៅនរកប្រែតអាទ្រព្យហ្នឹងនៅលើដៃគេអញចុះទៅជួយសិនចុះមកប្រែកាឡាធ្វើជាកូនក្មេងមកបញ្យលឪពុកហ្នឹងឲ្យចេះធ្វើបុណ្យគេដែរញ៉ឹមមើលកណ្ដែរអញ្ចឹងបើអ្នកឪពុកម្ដាយណាដែលកើតបានឋានសួគ៌ល្អហើយជួនកាលគាត់អាណិតយើងគាត់ចង់ឲ្យយើងធ្វើល្អនេះសំបីប្រពុតបានត្រាស់ភ្លាមភ្លាមណាតបោះស័កផលេកៈបរទេសមកជនជាតិភូមាបរទេសមកក្បែរកន្លែងបងបានត្រាស់ហ្នឹងស្រាប់តែអាទេសបរលេងទៅមុខហើយអាមិនក៏មិនទៅមុខចុះដេញគោដេញគោវាមិនទៅវាជាប់ស្អីវាក៏មិនទៅដើររកចុះរឡើងឃើញព្រះនៅក្បែរនោះអូថ្វាយអង្គមព្រះជ្រះថ្លាណាយកសដៅផងទៅថ្វាយព្រះអង្គបានព្រះអង្គឲ្យប្រកេសធាតយកទុកគោរពបូជាឲ្យបានទទួលទ្វេសរណគមមុនគេណោះជួបព្រះមកពីអីម្ដាយជាតិមុនកើតជាទេវតាចង់ឲ្យកូនជួបជាមួយព្រះឃើញកូនបរទេសមកក្បែរព្រះហើយចុះមកទប់អាទេសនឹងកុំឲ្យទៅមុខ ដើម្បីឲ្យកូននឹងមាននិស្ស័យល្អបានជួបព្រះហើយបានផុតទុក្ខអញ្ចឹងញោមមើលអ្នកខ្លះកើតជាទេវបុត្រទេវធីតាហើយក៏នៅតែមកសុំចំណែកពីអ្នកមកដឹកនាំកូនឲ្យខំធ្វើល្អដែរប៉ុន្តែមេដាបៃតាខ្លះគាត់មិនទាន់បានកើតជាទេវបុត្រទេវធីតាទេកើតនៅកន្លែងថោកទាបក៏គាត់កំពុងតែទៀមទាចំណែកពីកូនឲ្យកូនជួយដែរឲ្យកូនជួយណាញោមមានអ្នកខ្លះដើររកកូនដូចជាចូលលសិទ្ធិនៅក្នុងក្រុងរាជក្រឹសដើររកកូនគ្រប់ផ្ទះគ្រប់ភូមិគ្រប់ស្រុករកមិនឃើញសោះរកឃើញកូនហើយកូនធ្វើបុណ្យមិនត្រឹមត្រូវអត់ទទួលបានទៀតបានទៅប្រាប់អចិន្ត្រៃយ៍ថារកឃើញកូនហើយកូនអត់ធ្វើបុណ្យឲ្យទេអត់បានកើតជាមនុស្សកើតជាទេវតាទេអចិន្ត្រៃយ៍ក៏ធ្វើបុណ្យឲ្យទៅប្រែតនឹងរួចពីកំណើតប្រែតមកកើតជាទេវលោកដោយសារអ្នកដតីគេជួយសង្ឃឹមកូនខ្លួនឯងធ្វើបុណ្យភ្ញៀវឡើងកក្រឹកមិនក៏មិនទទួលបានថាកូនធ្វើអត់ត្រូវកូនដូរសាសនាអស់ហើយគ្មានបាំងស្កូលគ្មានអត់ទិសអីទេគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេអ្នកនរស់ទេខ្មោចឪពុកខ្មោចម្ដាយអត់ទទួលបានអីបន្តិចទេអានឹងឯងមកពីធ្វើខុសបធមមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងធ្វើបន់អស់រាប់រយរាប់ពាន់ដុល្លារប៉ុន្តែខ្មោចបេដាបេដាអត់ទទួលបានអីមួយម៉ាត់ឆ្ងាញ់មាត់ជប់លៀងតែគ្នាឯងអ្នកនៅរស់ខ្មោចឪពុកម្ដាយអត់ទទួលបានសោះមកពីធ្វើខុសហេតុហ្នឹងហើយបានជាយើងនេះរកអាចារ្យមកបញ្យលធរអារកប្រសងមកបញ្យលធរអាហ្នឹងដើម្បីចំណាយពេលវេលាចំណាយទ្រព្យធនឲ្យឲ្យធ្វើឲ្យបានណាញោមសំបីម្ដាយព្រះសរិបុត្រពីជាតិមុនក៏ចុះមកបង្ហាញខ្លួនសុំព្រះសរិបុត្រដែរម្ដាយនេះកើតពីជាតិមុនជាម្ដាយលោកកូនឥឡូវទៅកើតជាប្រែតហើយគ្មានពីណាជួយទេតលោកកូនជួយមកដើម្បីឲ្យម្ដាយហ្នឹងបានបានបុណ្យហ្នឹងបានទៅកើតជាមនុស្សឬទៅកើតជាទេវតាបានព្រះសរិបុត្រធ្វើបុណ្យឧទ្ទិសឲ្យញោមស្រីញោមស្រីហ្នឹងទៅកើតជាទេវធីតាទៅណាញោមចុះមកបង្ហាញខ្លួនប្រាប់ថាឥឡូវបុណ្យលោកកូនធ្វើឲ្យម៉ែបានទទួលហើយម៉ែសោយសម្បត្តិទៅជាទេវតាហើយឃើញណាភិក្ខុបោតបាតទាំងឪពុកទាំងម្ដាយទាំងបងកើតទៅជាប្រែតដែរពេលនោះអត់ចំណីអាហារអត់មានបុណ្យឲ្យមកកើតជាមនុស្សមកបង្ហាញខ្លួនសុំពីលោកលោកហ្នឹងក៏បានធ្វើបុណ្យឲ្យដូចញោមអញ្ចឹងជាតេខណានុប្រទានឧទ្ទិសឲ្យទៅប្រែតទាំងនោះបានរួចអំពីកំណើតប្រែតបានបរិបូរណ៍ដោយសម្បត្តិទឹកមកបង្ហាញខ្លួនឲ្យឃើញថាពួកយើងបានសម្បត្តិទឹកដូចទេវបុត្រទេវធីតាដោយសារបុណ្យដែលកូនធ្វើមកឲ្យដូច្នេះត្រេកអររីករាយណាស់ជាគំរូជាទិដ្ឋានុគតិសម្រាប់យើងគោរពបដិបត្តិតាមមទល់សម័យសពថ្ងៃហ្នឹងណាញោមឪពុករបស់សបិនភិក្ខុកើតជាប្រែតលូនមកបង្ហាញខ្លួនឲ្យលោកកូនឃើញសុំលោកកូនឲ្យជួយញោមផងញោមកើតជាប្រែតអត់ចំណីអាហារអញ្ចឹងទៅភិក្ខុសបិនក៏ធ្វើបុណ្យឲ្យណាថ្ងៃគេបួសភិក្ខុហ្នឹងគេឧទ្ទិសតក្ខិណានុប្រទានតកើតឋានសួគ៌ម្ដាយនោះអស់អាយុទៅតកើតឋានសួគ៌ជួបគ្នានៅឯនោះទៀតទៅញោមមើលមានរឿងរ៉ាវច្រើនណាស់នៅក្នុងសាសនានេះវិទេហឧបាសកកំពុងតែដេកចាំស្រូវចាំចំការឲ្យគេស្រាប់តែមានប្រែតមកនិមិត្តឃើញនិមិត្តថាសម្លាញ់ហើយខ្ញុំពីដើមជាពួកម៉ាណាឯងខ្ញុំស្លាប់ចោលទ្រព្យអស់អាលីងទ្រព្យនៅលើកូនប៉ុន្តែកូនខ្ញុំទៅដើរសែបគប់បាបប្រមិតគេគ្មានគិតរឿងធ្វើបន់ធ្វើទានឲ្យសោះម្ល៉េះហើយខ្ញុំអត់ចំណីអាហារមិនដឹងទៅទីពឹងណាណាទេមានតែពឹងសម្លាញ់ឯងសម្លាញ់ឯងជួយផងបានវិទេហៈនឹងសង្វេគថាអើមើលគេដែរមានកូនហើយកូនមិនចេះធ្វើបន់ឲ្យយកទៅទ្រព្យឪពុកចាយវាឲ្យសបាយចំណែកឪពុកមកកើតជាប្រែតអញ្ចឹងគាត់អាណិតណាគាត់ក៏ធ្វើបន់ឧទ្ទិសឲ្យប្រែតនឹងរួចពីកំណើតប្រែតដោយសារអ្នកដតីគេជួយឯងគេដែរបើសង្កឹមកូនខ្លួនឯងទៅទេមួយទៀតនេះមកពីអីមកពីកូនអត់បានធ្វើបន់ឲ្យយើងសិក្សាឃើញដូច្នោះហើយបានជាកូនចៅថ្ងៃហ្នឹងខំនាំគ្នាធ្វើបន់ឧទ្ទិសឲ្យឲ្យសមគួរទូនាទីជាកូនល្អដើរតាមកលងនៃអ្នកកាន់ពុទ្ធសាសនាផងដើរតាមកលងជាកូនល្អផងដូច្នេះសូមឲ្យលោកឪពុកអ្នកម្ដាយប៉ុណ្ណាលោកឧបាសកបាសុំនិងឧបាសិកាសោមផលនិងញាតិកាសាលហិតញាតិមិត្តដូនតាម៉ាកងចិត្តចែសោហៀទាអ៊ីពេកៅដែលចែកឋានទៅខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទូចទូតតាលាយលាញាតិក្នុងសង្សារវដ្តទាំងអស់ជាញាតិរបស់ម្ចាស់ទានប្រធានបុណ្យសូមឲ្យមកទទួលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាឯញាតិរបស់ពុទ្ធបរិស័ទជាភ្ញៀវក៏មានម៉ែឪដូនតាម៉ាកងស្លាប់ទៅដូចគ្នាដែរក៏សូមឲ្យឧទ្ទិសកុសលផលបុណ្យនេះឲ្យបានដល់ម៉ែឪដូនតាម៉ាកងរៀងរៀងខ្លួនដែរណាញោមណាសូមទេវតាអនុមោពចេះឆាន់មលូដែរប៉ុន្តែមកដល់អាត្មាបានមកថាសលោកអត់បើយើងមើលពីស្លឹកឆ្នោតអាត្មាឈ្នះបាត់ហើយបាច់ចាំតង់ចង់តែងតាំងធ្វើមហាថែទេខ្ញុំកណាហ្នឹងវាឈ្នះហើយប៉ុន្តែណាហើយដើម្បីអនុគ្រោះតាមបំណងប្រគុណម្ចាស់ខ្ញុំកណាមិនហ៊ានប្រកែកប្រណាំងតតាំងប្រឆាំងតវ៉ាទេប្រគុណម្ចាស់ជាអ្នកមានភ្នោះបួសយឺនយូរបើអញ្ចឹងតែងតាំងខ្លួនព្រះអង្គជាមហាថែឲ្យខ្ញុំកណាជាអនុថែសួររាល់សំណួរបញ្ហាកម្មដែលប្រគុណម្ចាស់មានចម្ងល់ខ្ញុំកណាមិនប្រកែកតតាំងប្រឆាំងតវ៉ាទេបើកឲ្យសួរមកសរីសួរចោះឲ្យទៅសួរកន្លែងខ្ញុំកណាចេះអាកន្លែងណាមិនចេះកុំសួរតែសួរឆ្លើយអត់រួចនាំតែខ្ញុំកណាខ្មាស់គេញោមញាតអនុគ្រោះដល់អាត្មាផង ពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយលើកទឹកចិត្តលោកចេះតែអង្គុយទ្រាំធ្វើឲ្យស្ងៀមដូចយើងនឹងពេញចិត្តណាស់ចឹងទៅណាញោមមិនស្រឡាញ់មិនចូលចិត្តតែមិនក៏ដោយចេះតែសំដែងធ្វើដូចស្រឡាញ់លោកណាស់ពេញចិត្តលោកណាស់ចឹងទៅញោមណាស្ដាប់យល់ដោយក៏មិនយល់ក៏ដោយស្ដាប់ចូលក៏ដោយមិនចូលក៏ដោយចេះតែទ្រាំគម្រប់កិច្ចឲ្យរួចមកគ្រាសិនទៅធ្វើមុខឲ្យដូចកំពុងតែស្ដាប់យល់ណាស់ចូលណាស់ចឹងទៅលោកនៅមានកម្លាំងចេះតែបាច់បាច់អញ្ចឹងទៅដែរកុំឲ្យអង្គុយធ្វើតែមុខជូរអែមជូរអែមខ្លាចធរនឹងវាជូរអែមតាមគេថាធ្វើបន់មុខស្រស់ទៅរស់ស៊ីធូកុំឲ្យធ្វើបន់មុខជូររស់ស៊ីតឹងធ្វើបន់មុខខឹងរស់ស៊ីខាតហើយបើធ្វើបន់មុខស្អាតស្អាតពីឥឡូវទៅតែម្ដងណាញោមណាបើញោមញាតអនុគ្រោះហើយអង្គុយតាមស្រួលទៅចោចង់បត់ជើងក៏បានចង់ពេនភ្នែនក៏បានចង់សមាធិក៏បានចង់សណ្ដូកក៏បានហើយរកទីបង្អែករកកៅអីក៏បានហើយណែមួយទៀតគឺថាមិនបាច់សាពះយូរទេកុំឲ្យរួយដៃសាពះមួយផ្លែតមួយផ្លែតបានហើយដាក់ដៃចុះវិញទៅកុំឲ្យថ្ងៃក្រោយចុកដៃលែងមកស្ដាប់ធម៌តម្រាំទេសជាប់ចុកដៃចុងងាប់បើអញ្ចឹងសាពះតែមួយផ្លែតមួយផ្លែតបានហើយចាំគេបែរកាមេរ៉ាមកចំចាំសាពះទៀតហើយបើញោមញាតអនុគ្រោះអាត្មាហើយបែរមករកប្រគុណម្ចាស់ព្រះចៅអធិការគេហៅព្រះគ្រូវត្តមឹមមកពីបាត់ដបងប្រកេនខ4ឆ្នាំងឲ្យឆាន់គឺមិនមែនខតពាំងខជើងជ្រូកទេគឺខសន្យាខទី1បើខ្ញុំកណាឆ្លើយខុសសូមជួយកែឲ្យត្រូវឲ្យត្រង់តាមផ្លូវឲ្យត្រូវតាមធម៌ខទី2បើឆ្លើយទៅលើសឬក៏ខ្វះបើលើសសូមជួយកាត់ច្រឹបតម្រឹមចេញផងបើខ្វះជួយបំពេញឲ្យកំពុងញាត់ឲ្យណែនឲ្យផងខទី3បើសិនជាខ្ញុំកណាមិនចេះទេឬក៏ចេះដែរតែសពេចសពិលអានឹងក៏ឆ្លើយដែរឆ្លើយថាអត់ចេះទេសូមវេប្រគេនទៅវិញអាទាំងអស់ឲ្យប្រគុណម្ចាស់អ្នកឆ្លើយវិញខទី4បើខ្ញុំកណាមានចម្ងល់អីនឹងសុំសួរបដិជាប្រគុណវិញហើយបើយល់ព្រមល្មមតាមសំណើ4ប្រការនេះសំដែងជាមួយគ្នាបានបើមិនយល់ព្រមតាមសំណើទាំង4ប្រការនេះទេទុកឲ្យខ្ញុំកណាអ្នកធ្វើមហាថែវិញសូមនិមន្តជ្រាប តសវចនំអហង្សត្វាឮហើយព្រះសូរសៀងស្នៀងព្រះវាចាបញ្ចេញមកនៅវោហាឲ្យញាតិញោមលាន់ឮសូរក្អែកក្អែកក្អែកបកែមែនវិជ្ជាកោវិតញាតិញោមណាព្រះវិជ្ជាកោវិតបកែអញ្ចឹងឯងឥឡូវប្រគុណជាអង្គម្ចាស់ប្រកេនខ4ឆ្នាំអាត្មានេះខំបុកពោះព្រួយបារម្ភខ្លាចញាតិញោមថាអាត្មាឆាន់ខពេលល្ងាចក៏ប៉ុន្តែមិនមែនខទៅពីងខជើងជ្រុកទេខសន្យាក្នុងការសម្ដែងព្រះធម៌កណាទទួលព្រមតាមសំណូមពរដើម្បីបានសម្ដែងព្រះធម៌ជាកិច្ចធម្មទានចែកជូនញាតិញោមដើម្បីឲ្យញាតិញោមបានស្ដាប់និងជ្រះថ្លានៅក្នុងកម្មវិធីបុណ្យនេះក៏ដូចជាដើម្បីញ៉ាំងចិត្តញាតិញោមដែលកំពុងមាននៅសេចក្តីជ្រះថ្លាឲ្យរឹងរិតតែជ្រះថ្លានៅក្នុងការបំពេញបុណ្យកុសលទៅទៀតអនុតេរៈយើងងាកមកនៅក្នុងកម្មវិធីបុណ្យដែលអស់លោកដែលជាទាននិសរាធិបតីរៀបចំចាត់ចែងប្រារព្ធធ្វើកម្មវិធីបុណ្យបច្ច័យ4នឹងចម្រើនប្រជជនដើម្បីគោរពជូនចំពោះញាតិកាដែលកំពុងមានប្រជជនមានអាយុរស់នៅជាពិសេសលោកឪពុកអ្នកម្ដាយរួមទាំងឧទ្ទិសបុណ្យជូនដល់ញាតិដែលបានធ្វើមរណកាលទៅហើយចឹងយើងសម្លឹងនៅក្នុងកម្មវិធីបុណ្យនឹងឃើញថារៀបចំចាត់ចែងបុណ្យបច្ច័យ4ចម្រើនប្រជជនគោរពជូនចំពោះលោកអ្នកដ៏មានគុណហើយចឹងហើយចាប់ដើមសំណួរមុនដំបូងសួរថាម៉េចសួរថាបុណ្យនៅក្នុងថ្ងៃនេះដែលរៀបចំចាត់ចែងឡើងទៅបានដោយសារអ្វីទៅអនុថែសូមវិសាចនីបុណ្យនៅក្នុងថ្ងៃនេះដែលរៀបចំចាត់ចែងទៅបានដោយសារមានលុយសូមជ្រាប ដឹងថាដោយសារមានលុយហើយអត់លុយក៏ធ្វើមិនកើតដែរបុណ្យហ្នឹងក៏ប៉ុន្តែពេលខ្លះមានលុយហើយណាធ្វើមិនកើតទៅទៀត ឥឡូវសួរបញ្ជាក់ម្ដងទៀតតើបុណ្យនៅក្នុងពេលនេះធ្វើកើតដោយសារអ្វីសូមរតនានិមន្តវិសាចនី ដោយសារអាចារ្យនិងអ្នកស្មូតសូមជ្រាប ដឹងថាដោយសារអាចារ្យហើយអ្នកដឹកនាំរៀបចំកម្មវិធីទេសនាមានអ្នកស្មូតសំស្រីពៅជាអ្នកអារាធនាពធទេសនាក៏ប៉ុន្តែមានអាចារ្យនិងមានអ្នកស្មូតហើយនឹងបើអត់ក៏អាចទេសនាបានដែរក៏ប៉ុន្តែឆ្ងល់ទៀតបើបើសិនជាមានអ្នកទាំងពីរនឹងហើយហ្នឹងបើអត់មានធម៌ទេតើអាចធ្វើកម្មវិធីបុណ្យនឹងកើតដែរឬក៏អត់ អានេះបើគិតឲ្យមែនតែនទៅធ្វើបុណ្យនេះកើតថាដោយសារមានលុយប៉ុន្តែអ្នកខ្លះមានលុយដែរបើអត់ដែលឃើញធ្វើបុណ្យឲ្យម៉ែឪទេអានឹងគេថាអញ្ចេះខែរះឆ្លងផ្លូវកូនកើតមុនឪពោតាដើរលេងអ្នកខ្លះថាខែរះឆ្លងផ្លូវកូនកើតមុនឪបានចៅពោតា ទឹកលិចចុងឫស្សីត្រីក្រៀមសកាទឹកលិចចុងស្លាកពើហាលគោកហើយអានឹងមានន័យថាម៉េចមានលុយកក្រឹកក៏ប៉ុន្តែมันអាចធ្វើបុណ្យឲ្យម៉ែឪបានទេអញ្ចឹងទឹកលិចចុងឫស្សីត្រីនៅតែក្រៀមសកាដល់តែទឹកលិចចុងស្លាកពើហាលគោកសម័យមានពុទ្ធសាសនា មានជំនឿធម៌អាប៉ុន្តែកូនអត់បាន ដឹកនាំម៉ែឪឲ្យធ្វើបុណ្យទេចុះខែរះឆ្លងផ្លូវមានន័យថាម៉េចដួងចន្ទ្រារាប់រយណែដួងតារារាប់រយពាន់ម៉ឺនពេញមេឃានិយាយដោយខ្លីផ្កាយពេញមេឃមិនអាចញ៉ាំងផ្លូវឲ្យភ្លឺទេដល់តែមានខែរះមកមួយដួងភ្លឺផ្លូវបាន បានគេថាកូនមកសបុកសិតតែអត់ដឹងគុណគ្មានធម៌កតញ្ញូគ្រួសារនឹងមិនរុងរឿងទេប៉ុន្តែបើមានកូនមានធម៌កតញ្ញូតែម្នាក់គ្រួសារនឹងរុងរឿងដូចខែរះអញ្ចឹងហើយតែរះឆ្លងមកហើយវាវាវាភ្លឺមិនមែនភ្លឺតែម្នាក់ភ្លឺបានមកក្រុមគ្រួសារដឹកនាំបងប្អូនធ្វើបុណ្យបានទាំងអ្នកស្រុកអ្នកភូមិទាំងយាយទាំងតាមកចូលស្ដាប់ធម៌ទេសនាពិសាបបរពិសាត្រីខចូលចាប់មគ្គផលបុណ្យកុសលក្នុងទីនេះអញ្ចឹងធ្វើឲ្យអ្នកស្រុកអ្នកភូមិបានទៅឋានសួគ៌បានទៅនិព្វានបានសប្បាយទាំងយាយសប្បាយទាំងតាអាខែរះឆ្លងផ្លូវកូនកើតមុនឪកូនរៀនកើតក្រោយឪទេប៉ុន្តែរៀនចេះដឹងជ្រៅជ្រះដឹកនាំម៉ែឪធ្វើបុណ្យដូច្នេះន័យនេះមានន័យថាធ្វើបុណ្យនេះកើតដោយសារកូនមានធម៌កតញ្ញូរួមទាំងមានសទ្ធាមានលុយកាក់ផងដែរបានគេធ្វើកើតបើមានតលុយអត់មានសទ្ធាអត់មានកតញ្ញូក៏ធ្វើអត់កើតមិនចឹងញោមហើយបើមានសទ្ធាមានធម៌កតញ្ញូហើយធ្វើកើតប៉ុន្តែមិនបានកក្រឹកកក្រែងចឹងទេអឺតូចតាចឆ្លើយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើពេញបតីក៏យកចោះបើខុសក៏លុបចេញឆ្លើយឡើងវិញស្រេចលើអ្នកសួរសូមជ្រាប សាធុអរប្រគុណដោយសារកូនមានធម៌កតញ្ញូពិតជាត្រឹមត្រូវបើខ្វះធម៌កតញ្ញូទេក៏មិនអាចធ្វើទៅបានដែរអាស្រ័យនឹងកតញ្ញូអាស្រ័យនឹងសទ្ធាអាស្រ័យនឹងកូននឹងឯងមានធនធានគ្រប់គ្រាន់អាចបំពេញបុណ្យកុសលជូនចំពោះលោកឪពុកអ្នកម្ដាយចុះកតញ្ញូកតញ្ញូនេះតើមានប្រមាណទៅដែរកតញ្ញូសូមអរតនានិមន្តវិសាចនី កតញ្ញូប្រែថាដឹងគុណគ្រូមានច្រើនសូមជ្រាប កតញ្ញូដឹងគុណគ្រូចុះបើកតញ្ញែវិញ កតញ្ញែដឹងគុណម៉ែ ចុះបើកតញ្ញូ ដឹងគុណឪ ចេះតែមាននឹងកតញ្ញូដឹងគុណគ្រូកតញ្ញែដឹងគុណម៉ែកតញ្ញូដឹងគុណឪអកាត់កាត់អីទៀតលើកាត់អីទៀតរត់ឃើញ កតញ្ញូដឹងគុណប្រពន្ធតាមពិតមិនមែនទេខុសហ្នឹងកតញ្ញូកតាំងឧបការៈជានេតិតិគេប្រែថាអ្នកដឹងនៅឧបការៈគុណដែលអ្នកណាធ្វើតបយើងមុនម៉ែឪបង្កើតយើងមុនចាំយើងយើងដឹងគុណគាត់គ្រូបរៀនយើងមុនយើងដឹងគុណគាត់ រដ្ឋាភិបាលជួយរំដោះប្រទេសជាតិឲ្យយើងរស់នៅបានស្រុកស្រួលយើងដឹងគុណលោកពពុទ្ធផ្សព្វផ្សាយធម៌មកឲ្យយើងសិក្សារៀនសូត្រយើងដឹងគុណព្រះដូច្នេះអ្នកណាមានឧបការៈមុនយើងដឹងគុណនងគេហៅថាកតញ្ញូកតញ្ញូនេះមានច្រើនប៉ុន្តែរួមឲ្យខ្លីមាន3សូមនិមន្តជ្រាប នេះសាធុឧបយាយចាប់ដើមចេញហើយណាកតញ្ញូមាន3ចុះកតញ្ញូ3ហ្នឹងកតញ្ញូដូចម្ដេចខ្លះសូមអរតនានិមន្ត អ្នកខ្លះគេថាកតញ្ញូល្អមើលប៉ុន្តែមិនល្អហូបអ្នកខ្លះគេថាល្អហូបប៉ុន្តែមិនល្អមើលអានោះរឿងផ្សេងមួយទៀតអាល្អមើលមិនល្អហូបនឹងនិយាយពីប៉ុនកកកក្រែងណាស់គេមើលមកកូនគេមានធកតញ្ញូណាស់ប៉ុន្តែហើយប៉ុនម៉ែភួយកចាស់អាដែលឪកទេលកចាស់អាដែលនិយាយពីប៉ាន់វិញដាំទឹកចាក់មិនបាច់តែក៏ចេញមកបានក្រហម2ថ្ងៃដែរហើយនិយាយពីកែវវិញពណ៌សសោះចេញជាពណ៌ក្រហមអស់ហើយហើយដូច្នេះហើយម៉ែអត់នៅតែអត់ឪអត់នៅតែអត់អានឹងគេថាបើអង្កាលប៉ុនមើលទៅលហឹកលហៈប៉ុន្តែជីវភាពរស់នៅខាងក្នុងអត់សូវសបោប្រមាណនេះគេថាល្អមើលប៉ុន្តែមិនល្អហូបកតញ្ញូមួយទៀតគេថាមិនល្អមើលទេប៉ុន្តែល្អហូបណាស់គេខាងក្រៅអត់ដឹងប៉ុន្តែនៅក្នុងផ្ទះចិញ្ចឹមម៉ែចិញ្ចឹមឪផ្គត់ផ្គង់មិនឲ្យខ្វះហោអានឹងគេអត់ដឹងទេប៉ុន្តែនៅក្នុងផ្ទះសបោអានេះមួយបែបរបស់គេទៅប៉ុន្តែក្នុងទីនេះកតញ្ញូមាន3គេហៅថានិច្ចកតញ្ញូ1កាលកតញ្ញូ1បកាសនៈកតញ្ញូ1សូមជ្រាប និច្ចកតញ្ញូកាលកតញ្ញូប្រកាសកតញ្ញូចូលដូចម្ដេចទៅដែលហៅថានិច្ចកតញ្ញូ ដែលហៅថានិច្ចកតញ្ញូកូនចៅនៅពង្រើម៉ែឪជានិច្ចបាយទឹកព្រឹកល្ងាចបបរបៀកភេសជ្ជៈទឹកត្រជាក់ទឹកក្តៅគក់ច្បាច់អស់អញរំកិញចិត្តបោកគក់ខោអាវម៉ែឪនឹងបានបនច្រើនណាស់ប៉ុន្តែត្រូវមាត់ក៏ច្រើនជាងគេម៉ែជេរក៏ច្រើនជាងគេព្រោះនៅចិត្តម៉ែបេះដូងដើរញាប់លូរតំរៀងច្រើនដាក់ផ្តាល់កដាលផ្លូវកូនដើរទាត់ម៉ាំងបន្ទោហែងភ្នែកមិនមើលទេភ្នែកហើយបើសិនជាគាត់ដើរទាត់វិញម៉ាំងក៏ស្ដីឲ្យតែហែងខ្វះកន្លែងដាក់ទេហែងកន្លែងមកកណោខ្ញុំមកដាក់ទៅនឹងយើងខុសរហូតដូច្នេះនិច្ចកតញ្ញូកូននៅពង្រើម៉ែឪជានិច្ចអានឹងគេហៅថានិច្ចកតញ្ញូសូមជ្រាប សាធុនិច្ចកតញ្ញូបំរើជានិច្ចចុះកាលកតញ្ញូដូចម្ដេចទៅ កូនចៅនៅឆ្ងាយឆ្ងាយមិនសូវបានមកម្ដងមកកាលយ៉ាងហោចណាស់មួយឆ្នាំឲ្យបាន2ដងខែចូលឆ្នាំខែភ្ជុំបិណ្ឌដូច្នេះអាចារ្យតែងតែហៅថាហេមន្តរដូវវសន្តរដូវហៅយូរយូរទៅហេមន្តវសន្តរដូវហៅយូរយូរទៅឮតែខែមនសុនរដូវមានន័យថាខែចូលឆ្នាំភ្ជុំបិណ្ឌមកជួបម៉ែឪម្ដងម្ដងជូនបាយទឹកនំចំណីត្រីសាច់សពុតសើអាវស្បែកបច្ច័យលុយកាក់ប្រាក់កាសថែទាំគក់ច្បាច់អស់អញរំកិញចិត្តថ្វាយអង្គមគាត់សឹមទៅដើរលេងជាមួយមិត្តភ័ក្តិអានឹងគេហៅថាកាលកតញ្ញូមានខុសមានត្រូវអ្នកអាកន្លែងខុសនោះវាអញ្ចេះម៉ែរងចាំមើលកូនស្អែកមកយ៉ាងចូលឆ្នាំមិនឃើញថាជាខានស្អែកហើយឲ្យតែឃើញឡានបើកាត់មុខផ្ទះរត់មកមើលក្រែងកូនមកមួយថ្ងៃជាមួយថ្ងៃមួយថ្ងៃជាមួយថ្ងៃដល់តែឃើញកូនមកអណាស់បានផ្លែឈើមកកត្រកលុយ50000ជូនម៉ែអូយអញញឹមញែមកូនខ្ញុំមានធម៌កតញ្ញូនៅលេង4 5ថ្ងៃអា50000នឹងអស់ម៉ែដាំស្លអាឆ្ងាញ់ឆ្ងាញ់ឲ្យកូនអស់200,000ណោះឃើញកូនមកជុំគ្នាខំនិមន្តប្រសង់ជើញអាចារ្យមកសូត្រធម៌អាចម្រើនព្រះបរិត្តជ័យមង្គលឲ្យសប្បាយម្ដងម៉ោងសូត្រមុនរកកូនប្អូនបាត់កូនបងរកកូនបងបាត់កូនប្អូនជួបតែមួយផ្លែតមិត្តភក្តិគេសញ្ញោទៅបាត់មួយថ្ងៃគេហៅទៅប៉ាវឯនេះមួយថ្ងៃគេហៅទៅប៉ាវឯនោះឥឡូវដល់ម៉ោងបាំងស្គោដល់ម៉ោងសូត្រមុនរមិនឃើញអាចារ្យថាខ្ញុំ3រូងទៀតហ៎លោកថាបញ្ញាប់ទៅ2កន្លែងទៀតបើអញ្ចឹងសូត្រតែយាយតាដែលហើយបងបាំងស្គលឯវត្តក៏មិនបានទៅបាំងស្គលឯផ្ទះក៏មិនបានស្អែកដល់ថ្ងៃត្រឡប់ទៅវិញហើយម៉ែបាល់ស្រូវជាងរុកថែមឲ្យពីរបាវទៅទៀតកិនកត្រឡប់ទៅវិញហើយគេទៅបាត់ទៅនាំតាយាយទៅសែងក្រែពីក្រោយផ្ទះយកមកទុកវិញគេដាក់ក្រោមដើមស្វាយកាន់ថងមួយដើររើសសបកកំប៉ុងបានពីរបាវទុកលួយអេតចាយបើយ៉ាងនោះឲ្យសង្ឃឹមអីទៅណាញោមអានេះកាលកតញ្ញូដែរប៉ុន្តែវាខុសបើថាមកមុននឹងទៅដើរលេងសបាយជូនបាយទឹកម៉ែឪសិនដាំស្លអ្នកខ្លះគេដាំស្លឲ្យច្រើនដាក់ស្រាក់ដាវជូនចាស់ចាស់ក្នុងភូមិទៀតនោះអានឹងបានទំនៀមទម្លាប់ខ្មែរល្អ ហើយតែហាលឡើងទៅឯណាជះទឹកជះភក់អីឯណាទៅពីទៅពីគ្មានត្រូវប្រពៃណីខ្មែរអីបន្តិចទេបានតែឃើញពីណាជះទឹកដើរវាយប្រទេសអានៀបតើ បើអត់មានអនុវត្តតាមប្រពៃណីដូនតាអីសោះឲ្យទៅដើរជះទឹកតាមថៃតាមអីឯណាទៅពីទៅពីខ្មែរយើងគេដាំស្លជូនចាស់ជូនទុំឯនេះសបាយសឹងអីងូតទឹកជូនចាស់ទុំដោះកែលើគាត់សបាយសឹងអីឯងទៅជះទឹកគ្នាឲ្យគ្នាដួលម៉ូតូឡើងស្លាប់រាយពីវាលពីកាលមកកគោកណាញោមណោះហើយមួយទៀតកូនចៅបើសិនជាអាចដូចអាត្មាកាលកតញ្ញូម្ដងមកកាលមិនមែនធ្វើតែម៉ែឪអីខាងស្រុកខាងកើតគេនិយមអញ្ចេះមកភូមិហ្នឹងក្មេងៗនាំគ្នាបបួលរៀបចំកន្លែងតាណាមួយចឹងទៅដាក់ជើងម៉ា4 10 20ចឹងអញ្ជើញចាស់ចាស់ក្នុងភូមិមកអង្គុយនឹងទាំងអស់គ្នាក្មេងៗនាំគ្នាដងទឹកមកស្រោចឲ្យម៉ែឲ្យឪជុំគ្នាទាំងម៉ែគេទាំងម៉ែយើងទាំងយាយគេទាំងយាយយើងដាក់ជុំគ្នាតែហ្មងហើយនិមន្តប្រសងមកជាយន្តតោសូត្រមន្តជូនគាត់តំណឹងហើយទិញសម្ភារៈជូនគាត់ទៅនិយាយពីគាត់អសបាយណាស់អានឹងចូលឆ្នាំមួយបែបដែរខ្ញុំកណាគ្រាន់តែថាទៅទេព្រោះស្រុកខ្លះគេធ្វើអញ្ចឹងប៉ុន្តែបើញោមយិនមិនបានធ្វើអញ្ចឹងក៏មិនអីដែរគ្រាន់តែថាជាកាលកតញ្ញូមួយដែរប្រគុណម្ចាស់ព្រះគ្រូវត្តមឹមកហឹមដោយតោសូមជ្រាប អាហ្នឹងនិច្ចកតញ្ញូច្រើនច្រើនត្រូវមាត់ប៉ុន្តែបើគិតតែមែនទេទៅល្អទៅណានិច្ចកតញ្ញូល្អទៅណាក៏ប៉ុន្តែបើម៉ែឪវិញតែតើទៅតើតែអ្នកមួយឆ្នាំមកម្ដងហ្នឹងឯងមួយឆ្នាំមកម្ដងតែសើមានរឿងរ៉ាវអីបន្តិចតួចនេះឯងមិនដូចកូនអញទៅមកផ្លែឈើមកកត្រកលុយ50000ដល់មកមួយឆ្នាំមកម្ដងនោះចាក់អាគ្នាបាយទឹកព្រឹកល្ងាចទាំងយប់ទាំងថ្ងៃឈឺជាអីនេះអត់មានល្អទេល្អតែអាគេមកម្ដងម្ដងហ្នឹងឯងមិនចឹងហ៎អញ្ចឹងកូនល្អទាំងអស់និច្ចកតញ្ញូក៏ល្អកាលកតញ្ញូក៏ល្អចុះប្រកាសកតញ្ញូវិញអានោះថែដូចម្ដេចទៅ ប្រកាសកតញ្ញូដូចអញ្ចឹងសូមនិមន្តមើល ដូចអញ្ចឹងមើលមើលដូចអញ្ចឹងដូចយ៉ាងមិនខ្លះទៅដូចអញ្ចឹង គឺគេធ្វើបន់ដាក់មេក្រូប្រកាសនឹងឯងឲ្យទេវតាដឹងឮមានទាំងដាក់បាយសីអីក្រុងពលីអីអាចារ្យនេះហៅខ្ទេចខ្ទីអស់ហើយគ្មានយោគយល់ពីណាទេបើពីណាធ្វើបន់ក្នុងថ្ងៃហ្នឹងដែរតែហៅមិនតាន់អាចារ្យហៅទេវតាមកនេះឲ្យអស់ព្រោះអាត្មាចំណាំមើលមិនដែលហៅមួយអង្គពីរអង្គទេលេងអស់អាលីងត្មងមកចាក់កបាលហៅទេវតាខ្លះតាមព្រៃតាមភ្នំនិគមជនបទបរិយរដ្ឋកម្ពីទៅជលសាស្ទឹងបឹងបួជួរទលេតាំងពីក្បាលកោះពីដើមកោះទេវតាកំមុំកំឡោះហោះមកឲ្យព្រួងព្រាតអូមកខ្ទេចខ្ទីអស់បើពីណាធ្វើបន់ថ្ងៃហ្នឹងដែរតែហៅមិនតាន់អស់អស់ទេវតាមកនេះអស់ហើយអញ្ចឹងឲ្យទេវតាមកប្រកាសដឹងថាកូនចៅគេសងគុណម៉ែឪអ្នកស្រុកអ្នកភូមិក៏មកអញ្ចឹងគេដាក់មីក្រូប្រកាសកូនចៅក៏សុំខមាទោសដឹងគុណម៉ែឪគេប្រកាសគុណម៉ែឪគេជាសាធារណៈធ្វើបុណ្យជូនជាសាធារណៈអានេះហើយដែលគេហៅថាប្រកាសនកតញ្ញូប្រគុណម្ចាស់មិញនេះមានបទពិសោធន៍ច្រើនណាស់ដឹងថាដាក់បាយឲ្យម៉ែឪជូនតែមិនយកដាក់ចោលអីគ្មានពីណាទេអ្នកធ្លាប់ដឹងគឺនៅនងហើយអ្នកដាក់ចោលសូមជ្រាប ចេះតែថាទៅលបមើលគេពីកម្មអត់ដឹងតាមពិតទៅធ្លាប់ឃើញមានខ្លះខ្លះអញ្ចឹងណាជួនកាលទៅឧទាហរណ៍ទេវាមិនមែនពិតទេគ្រាន់ឧទាហរណ៍ឃើញណាហ្នឹងហើយក្នុងទីនេះអនុថែរៀបរាប់មកកម្មវិធីដែលរៀបចំចាត់ចែងហោហែមានគ្រឿងសម្ភារៈអញ្ជើញយាយអញ្ជើញអន្តាអាចារ្យមកចូលរួមក្នុងកម្មវិធីបុណ្យនឹងទាំងអស់រហូតដល់ទេវតាទៀតដើម្បីមកចូលរួមធ្វើអីប្រកាសមកចូលរួមធ្វើកម្មវិធីបុណ្យចម្រើនបជនបច្ច័យ4បើអញ្ចឹងហើយក្នុងទីនេះវត្ថុបំណងរបស់កូនប្រុសស្រីទាំងអស់គ្នាចង់ឲ្យម្ដាយឪពុកនឹងឯងបាននៅអាយុវែងចុះដើម្បីឲ្យបានអាយុវែងនឹងតើត្រូវធ្វើដូចម្ដេចសូមវិសាចនី ដើម្បីឲ្យបានអាយុវែងនឹងតើត្រូវធ្វើដូចម្ដេចដើម្បីឲ្យបានអាយុវែងគឺត្រូវធ្វើអាយុនឹងកុំឲ្យខ្លីសូមនិមន្តជ្រាប ធ្វើអាយុកុំឲ្យខ្លីចុះដើម្បីកុំឲ្យអាយុខ្លីត្រូវធ្វើមិនវិញ ធ្វើមិនធ្វើទៅកុំឲ្យតែឆាប់ស្លាប់សូមនិមន្តធ្វើ ធ្វើដើម្បីដើម្បីឲ្យបានអាយុវែងធ្វើមិនក៏ធ្វើទៅឲ្យទៅបានវែងកុំឲ្យធ្វើកុំឲ្យខ្លីចុះដើម្បីធ្វើដើម្បីកុំឲ្យអាយុខ្លីធ្វើមិនក៏ធ្វើទៅកុំឲ្យតែឆាប់ស្លាប់ចុះកុំឲ្យទាំងឆាប់ស្លាប់កុំឲ្យទាំងអាយុខ្លីហ្នឹងតើត្រូវមានការធ្វើដូចម្ដេចខ្លះទៅសូមវិតជនី គឺធ្វើឲ្យម៉ែឪយើងរស់នៅឲ្យបានយូរសូមជ្រាប ដើម្បីធ្វើនៅអធ្វើឲ្យរស់នៅបានយូរហ្នឹងឯងតើមានកម្មវិធីត្រូវធ្វើហ្នឹងដូចម្ដេចខ្លះទៅអនុថែបកែវោហាណាស់គ្មានទៅគ្មានផ្ទះដាក់មួយម៉ាត់ម៉ាំងមួយម៉ាត់ម៉ាំងមួយម៉ាត់ម៉ាំងគ្មានរាគ្មានថយទេបកែមែនឥឡូវដើម្បីឲ្យវែងតើត្រូវធ្វើដូចម្ដេចខ្លះសូមរតនានិមន្ត ចង់ឲ្យម៉ែឪបានអាយុវែងទី1គឺអាយុវែងដោយការគោរពទី2អាយុវែងដោយការបប្រតិបត្តិទី3អាយុវែងដោយការធ្វើសូមជ្រាប អាយុវែងដោយការគោរពអាយុវែងដោយការបដិបត្តិអាយុវែងដោយការធ្វើបីចំណុចសំខាន់ណាស់ណាអានេះយើងស្ដាប់ហើយចាំចាំបដិបត្តិប្រហែលជាអនុថែហ្នឹងបីហ្នឹងចាំហើយកំពុងតែបដិបត្តិដើម្បីឲ្យវែងឯងមកទៅឯងញាតិញោមពុទ្ធបរិស័ទចុះដែលថាអាយុវែងដោយការគោរពហ្នឹងឯងតើគោរពដូចម្ដេចខ្លះទៅបានអាយុវែងតោវិតច្ចនី គោរពមានការអោនលំទោនស្ពះមានការដោះមួកដោះឆាត់ដោះស្បែកជើងអឺអាហ្នឹងគោរពចាស់ទុំគោរពបងប្អូន ចូលកន្លែងនតាចូលកន្លែងព្រះគោរពចង់បត់ដៃបត់ជើងអីសុំគេផងកុំចេះតែដាក់ទៅពីទៅពីទៅឃើញចេតដីគេអីកុំចេះតែគូយៈធាក់គ្នាប្រយ័ត្នកើតមកមុខកវែងកវាំដូចក្តាម ជឿនកាលទៅតិចប្រឡំបត់ដៃបត់ជើងទៅដើរជន់ឲ្យប្រឡាក់ប្រឡោសខ្លាចកើតមកពីការជើងម្លោះហើយយើងគោរពជាពិសេសគោរពអាម៉េចខ្លះគោរពច្បាប់ចរាចរណ៍អាយុវែងហើយបើមិនគោរពទេម្សិលមិញស្លាប់អស់5នាក់ក្នុងឥឡូវនេះ84%ស្លាប់ដោយសារចរាចរណ៍ក្នុង100នាក់84នាក់ស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុង84នាក់ហ្នឹង72នាក់អត់ពាក់មួកសុវត្ថិភាពនិងបើកបរខុសបច្ចេកទេសដូច្នេះឃើញទេមិនគោរពច្បាប់ឃើញអាយុខ្លីដែរវានៅតែហ្នឹងមិនគោរពច្បាប់អាយុខ្លីសេចក្តីប្រមាទកើតឡើងពពុទ្ធថាប្រមាទទូមច្ចនោបទាំងណានាមានសេចក្តីប្រមាទកំពុងតែឈានជើងចូលទៅកាន់សេចក្តីស្លាប់អាសេចក្តីស្លាប់ហ្នឹងហើយដែលអាយុខ្លីណោះមិនគោរពវេជ្ជបញ្ជាគេថាឲ្យលេបថ្នាំនេះមួយថ្ងៃពីរដងឬក៏ម្ដងពីរគ្រាប់ឯងដាក់ឯងមកទូកដៃស្អែកឡើងភ្លេងខ្លងខែកបាត់ដូច្នេះមិនគោរពវិជ្ជបញ្ជាក៏អាយុខ្លីឬក៏ថាឲ្យយកទៅពិនិត្យសុខភាពឲ្យបានទៀងទាត់ម៉ែម៉ែឈឺឲ្យទៅពេទ្យមិនអីទេកូនដាក់តាប៉ារ៉ាមកគ្រាប់ទៅវិជាហើយម៉ែម៉ែទៅពេទ្យអើយអញទៅទៅនាំអស់លុយកូនកោះខ្យល់បន្តិចទៅជាហើយឈឺធ្ងន់មែនតើយកទៅពេទ្យពេទ្យថាហួសពេលហើយបើយកមកអាទិត្យមុនរស់បាត់ឥឡូវយកមកថ្ងៃហ្នឹងហួសពេលជួយអត់បានណកឃើញដែរឃើញមិនគោរពតាមពេទ្យឃើញអាយុខ្លីដែរខ្ញុំមើលឃើញដែរដូច្នេះសម័យមុនមានអាអេសសុងអង្គទេវ៉ាំងវិតបេសែងកងដឺអទីរីតាំសុនអូតូម៉ាទិក79តម្លាក់ប្រងព្រាតមកដេកាអីចឹងណាហើយចេះតែយកមកកោះកាយឆ្នៃធ្វើក្របបែកចាស់ថាណែចៅអើយកុំលេងអានឹងអាវុធមិនតាន់ទុះគ្រោះថ្នាក់ហេខ្ញុំចេះស្រាញ់តែខ្ញុំខ្ញុំចេះខ្ញុំចង់ឆ្នៃកាយចុះកាយឡើងក្តាំងដើររើសសាច់បានមកកច្រែងឃើញដែរមិនគោរពចាស់អាយុខ្លីចឹងណាជួនកាលទៀតគេថាណែចៅអើយក្មួយអើយកុំប្រហោះម៉ូតូអីគេធ្វើកង់ពីរឲ្យជិះហើយកូនឯងជិះទាំងពីរទៅហើយកុំប្រឡែងដៃកាន់ទៅដៃហ្នឹងគេធ្វើឲ្យកាន់ហេខ្ញុំចេះខ្ញុំហាត់ឡើងថ្នឹកអីវ៉ាវទៅលិចវ៉ាវទៅកាត់ស្រាប់តែម៉ាំងប្រាវអាយុខ្លីតែហ្មងញោមមើលប្រហោះចុះប្រហោះឡើងបែងដួលព្រុសមិនគ្រប់អាយុខ្លីអញ្ចឹងអ្នកគ្រប់បានអាយុវែងបានចូលកន្លែងទេពតាចូលកន្លែងព្រះប្រហែលឆ្នាំមុនគេដើរជន់ព្រះជន់ធាក់ប្រកេះព្រះប្រហោះ Facebook បានទៅ2 3ថ្ងៃប្រហោះអាអ្នកជន់ហ្នឹងស្លាប់ម្ដងមួយទៀតប្រហោះ Facebook វាយព្រះធាក់ព្រះបានទៅ2 3ថ្ងៃប្រហែលអ្នកហ្នឹងគ្រោះថ្នាក់ចរាចរណ៍ស្លាប់ទាំងអស់គ្នាដែរថាសិតតែប្រមាទទាំងអស់សិតតែផ្លូវស្លាប់រស់នៅវាធុញនឹងជីវិតពេកវាចង់ស្លាប់បដ ாய் ទៅសំបាបច្រើនដល់បន្ទុកល្មមឲ្យទៅនរកវិញបានយមរាជមកប្រមូលវិញអស់ទៅណាញោមអញ្ចឹងហើយបានជាថាអ្នកណាគោរពទេវតាថែអាសាននៅហ្នឹងអ្នកណាមិនគោរពទេទេវតាគិតថាប្រាមុខមនុស្សនេះអាក្រក់ចូលមកខ្វះការគោរពបើមានពោះចឹកក៏ចឹកទៅមានគ្រោះថ្នាក់គ្រោះថ្នាក់អញមិនថែទាំអីទេវាអត់ចេះគោរពឃើញដែរឃើញមនុស្សនឹងចូលព្រៃគ្រោះថ្នាក់អាយុខ្លីដោយសារខ្វះការគោរពចឹងចាស់ចាស់ពីដើមគាត់ចេះគោរពគាត់អាយុវែងណាញោមណោះ ចឹងបានប្រពុតថាអភិវាទនៈសីលេសនិច្ចំវុធាបច្ចាយណោចតារោធម្មាវត្ថន្តិអាយុវណ្ណោសុខੰពលំអាយុវែងមួយពណ៌សម្បុរកាយមួយសេចក្តីសុខមួយកម្លាំងមួយកើតមានដល់បុគ្គលណាដែលចេះគោរពគោរពចាស់ព្រឹទ្ធាចារ្យគោរពអ្នកដែលមានអាយុបងយើងហើយគោរពគុណប្រតនត្រ័យជាទីពឹងទីរលឹកសូម្បីនិច្ចកតញ្ញូមិញហ្នឹងអ្នកដែលចេះគោរពចាស់ទុំគោរពម៉ែគោរពឪហ្នឹងទេវតាគោរពពីលើមកណាពីអ្នកបងប្អូនបងនឹងប្រុសប្អូននឹងស្រីបងនឹងទៅបួសបួសទៅកើតជាលោកលោកនឹងលោកដូចលោកអញ្ចឹងហើយដល់ដល់ប្អូនស្រីនឹងស្រីដូចអញ្ចឹងហើយដល់ដល់ពេលអញ្ចឹងទៅប្អូនស្រីនឹងចេះតែឌឺឌីលណែឌឺដងដាក់លបងលបងឯងទៅបួសបានប៉ុនហើយខ្ញុំនៅពង្រើតែម៉ែឪនៅផ្ទះគ្មានបានប៉ុនទេអត់បានធ្វើប៉ុនគេទេស្រាប់តែលោកខាត់ថាណែប្អូនស្រីកុំគិតអញ្ចឹងប្អូនឯងនៅផ្ទះពង្រើម៉ែឪនេះបានប៉ុនស្មើពង្រើព្រះបានប៉ុនណាស់ណាប្អូនហើយបើប្អូនឯងចង់ឲ្យបានប៉ុនលើសនឹងទៀតប្អូនឯងមើលទៅអ្នកស្រុកអ្នកភូមិគេធ្វើប៉ុនអីទៅជួយគេទៅជួយបោសសម្រាមជូនចានជូនឆ្នាំងពង្រើភ្ញៀវខ្វល់ខ្វាយក្នុងប៉ុនប្អូនឯងនឹងបានប៉ុនកាន់តែខ្លាំងអូអញ្ចឹងមែនហេលោកបងអញ្ចឹងមែនធ្វើតាមតែហ្មងធ្វើតាមរាល់ថ្ងៃស្រាប់តែថ្ងៃថ្ងៃក្រោយក្រោយទៅម៉ែឪកាន់តែចាស់រៀបទៅធ្វើប៉ុនគេដាំស្លបបពពាកភេសជ្ជៈបចុកម៉ែឪចាស់ចាស់ហើយទៅប៉ុនជាមួយគេហើយខ្លួនក្មេងសោះហើយទៅប៉ុនជាមួយគេស្រាប់តែថ្ងៃក្រោយបងលោកនឹងឡើងធ្វើជាគ្រូសូត្រដឹកនាំក្នុងវត្តធំឡើងតំណែងកាន់ធំចាត់ចែងលោកទៅប៉ុនในត្រយមកខាងគេជីកទូកទៅនាងនេះអាឡ័យតែដាំស្លបបពពាកជូនម៉ែជូនឪភ្ងូតទឹកម៉ែឪចាស់ស្រាប់តែទៅដល់មាត់កំពង់ទូកគេចេញចោលបាត់ឈរយំតែហ្មងអញហើយបើអញបញ្ញាប់ទៅតន់ទូកគេប៉ុន្តែចោលម៉ែឪអាឡ័យនឹងងូតទឹកឲ្យម៉ែឪឥឡូវទូកគេចេញចោលបាត់អអញហើយអញស្ដាយណាស់មិនបានទៅប៉ុនគេឥឡូវបខានវាមិនកើតអញ្ចឹងត្រូវតែទៅប៉ុនហ្នឹងណាដើរលុយទឹកទៅហើយទេផ្ដាអើយខ្ញុំទៅហើយប៉ុនកសលឲ្យខ្ញុំពង្រើម៉ែពង្រើឪជួយខ្ញុំផងខ្ញុំឆ្លងទឹកទៅហើយគ្រាន់តែប៉ុណ្ណេះទេវតានៅជុំវិញនឹងហៅគ្នាព្រាតណែវើយអត់បានទេក្មេងនេះកតញ្ញូណាស់តណាធ្វើប្រហែលឲ្យក្មេងនេះស្លាប់រឿងហើយអញ្ចឹងទេវតាគ្រប់គ្នាមកចាំជួយថែអាសានិមិត្តធ្វើឲ្យនាងនឹងលុយទឹកកុំឲ្យលិចចុះទៅអត់លិចដើរទៅដល់ត្រយមកខាងទឹកហូរឲ្យវឹងផ្អើលពេញរោងប៉ុនហាហើយចុះនាងដើរមកមិនបានអត់លិចទឹកអញ្ចឹងនាងនឹងថាខ្ញុំប្រាថ្នាថាខ្ញុំឆ្លងទៅត្រយមកខាងសូមឲ្យប៉ុនដែលខ្ញុំពង្រើម្ដាយឪពុកនឹងជួយខ្ញុំផងស្រាប់តែខ្ញុំដើរមកអត់លិចអញ្ចឹងទៅបានគេលន់មាត់អស់ចាភិក្ខុសង្ឃនៅក្នុងរោងថាណែនេះណែអានិសង្ឃដែលក្មេងនេះចេះគោរពគុណមេត្តាបៃតាពង្រើម៉ែពង្រើឪទេវតាជួយឲ្យនាងនេះមិនឲ្យលិចមិនឲ្យស្លាប់អញ្ចឹងហើយបានជាមនុស្សនឹងចេះតែរស់នៅបានអាយុវែងគេថាយោថ្លៃប្រអិនថ្វាយគុំពីលើមកជានិច្ចហើយប្រអិនថ្វាយគុំពីលើមករៀបចេញទៅណាមកណាថ្វាយគុំពីលើមកនេះតល័យទេវបុត្រសួរថាមហារាជថ្វាយគុំអីគេថ្វាយគុំចុះក្រោមអញ្ចឹងប៉ិនថាថ្វាយគុំមនុស្សមនុស្សណាមនុស្សណាដឹងគុណមេត្តាបិតាចេះគោរពចាស់ទុំតកូលរៀមច្បងថ្វាយគុំទៅនងហើយដល់ប្រអិនថ្វាយគុំយើងហើយរឿងអីទេវតានៅក្នុងស្រុកភូមិនេះតូចជាងប្រអិនថ្វាយគុំថែអាសាយើងលន់អញ្ចឹងអញ្ចឹងបានថាអ្នកគោរពអាយុវែងណាស់អ្នកមានធម៌កតញ្ញូក៏អាយុវែងដែរគេហៅកូនមិនជាយុទ្ធបានជាពពោធិសត្វណាញោមកើតជាមហាជនកលិចសពៅគេស្លាប់លន់ឯងមានទេវតាជួយត្រឡប់មកវិញកើតជាសវណ្ណសាមគេបាញ់ព្រួញត្រូវគឹបត្រូវស្លាប់ហើយទេវតាចេញមកជួយឲ្យរស់វិញកើតជារតនប្រជួតយៈចាប់ប្រងស៊ីហើយទេវតាប្រអិនទៅជួយផ្លឹបរស់មកវិញទៀតហេតុអីបានជាតែមានទេវតាជួយមកពីកូនមានធម៌កតញ្ញូកូនចេះគោរពចាស់ទុំតកូលរៀមច្បងទេវតាថែអាសាអញ្ចឹងប្រគុណម្ចាស់នេះហើយការគោរពនាំឲ្យបានអាយុវែងសូមទានជ្រាប តសវចនំអហង្សត្វាពីរោះអស្ចារ្យណាស់លើកឡើងតកតងនឹងការគោរពដែលជាហេតុនាំឲ្យបានអាយុវែងបើយើងគិតមើលទៅចាស់ចាស់ពីដើមមកដែលបានអាយុវែងវែងដោយសារតែគាត់ប្រកែកគោរពធ្វើដំណើរទីចិត្តទីឆ្ងាយជួបចាស់ចាស់ដោះមួលើកដៃសំពះជំរាបសួរទើបគាត់បានអាយុវែងធ្វើដំណើរទៅណាតន័យឃើញព្រះពុទ្ធបដិមាព្រះពុទ្ធរូបឃើញព្រះស្រីមហាពោលើកដៃនមស្ការពីចម្ងាយទៅសំបីតែឃើញកំពូលវិហារពីចម្ងាយទៅអើតឃើញលឹមលឹមឯងលើកដៃសំពះតាំងពីចម្ងាយគោរពចំពោះគុណព្រះពុទ្ធអញ្ចឹងបានចាស់ចាស់អាយុ70 80 90ហ្នឹងឯងខ្លះដល់ទៅជិត100ខ្លះ100 100ជាងឯនោះបានស្លាប់ដោយសារតែបកែគោរពនឹងឯងហើយដល់តែក្មេងៗឥឡូវនេះញាតិញោមរឿងគោរពនឹងរៀងយ៉ាប់បន្តិចហើយក៏ប៉ុន្តែអាត្មាមកមិញនៅផ្សាររមៀសហ្នឹងឃើញក្មេងៗ2 3នាក់ដែរគេជិះម៉ូតូមកដល់មុខអាត្មាគេដោះមួគេអោនតិចទៅ ពីរបីអ្នកដៃក្មេងៗវាល្អផនគេដែរណាដោយច្រើនមិនសូវគោរពប្រមាណទេលោកនៅមុខហ្នឹងក៏អញខ្ចីមើលណាឃើញលោកនៅមុខហ្នឹងកាន់តែផ្អើលទៀតក៏មានដែរញាតិញោមណាខ្លះខ្លាចលោកក៏ញាតិញោមក្មេងខ្លះខ្លាចលោកក៏ជីកពីណាពីណីមកល្មមល្មមដល់មកឃើញលោកដូចភ្ញាក់ណាដាក់ងងមុខលោកនឹងតែម្ដងអានេះវាមានអញ្ចឹងដែរអញ្ចឹងហើយបានជានៅក្នុងទីនេះអនុថែលើកឡើងការគោរពតាមពុទ្ធដីកាហ្នឹងឯងនាំឲ្យបានអាយុវែងផងបាននៅវណ្ណៈផងបាននៅសុខៈផងបាននៅពលៈផង4ប្រការហ្នឹងដោយការគោរពចុះអនុថែដែលមានពាក្យពេចន៍វោហាបកែដោះស្រាយបញ្ហាកម្មយ៉ាងពីរោះពិសានេះចែកជូនញាតិញោមពុទ្ធបរិស័ទទុកមិនជាប់លាន់ឬសំណើចក្អឹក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 រហូតនេះតែចំណុចទី2ដែលនាំឲ្យបានអាយុវែងដែលហៅថាការបដិបត្តិនោះតើបដិបត្តិនៅអ្វីខ្លះទៅសូមរតនានិមន្តវិសាចនី បបិទ្ធព្រះមហាថេរៈដែលមានធ្គាមខ្លាចជាការខ្លីជាគង់ដូចសេកភ្នែកមន់ព្រៃតំណើតម្រៃសម្ដីល្អសួរធေါ်កិនយ៉ាងល្អិតការដែលបតិបត្តិដើម្បីឲ្យបានអាយុវែងនោះគឺបតិបត្តិធម៌5យ៉ាងនៅអង្គម្ចាស់សូមទានជ្រាប មិនទាន់ជ្រាបទេពីព្រោះទឹកមិនចេញមកថា5ធัว5យ៉ាងហើយឲ្យជ្រាបឯណាភ្លាមមិនទាន់ជ្រាបទេចុះ5យ៉ាងនឹងអ្វីខ្លះទៅអនុថែ ទី1ហៅថាសបាយការីទី2សបាយេមតាំងជានេតិទី3បរិណតភោជិទី4កាលចារីទី5មចារីណាអង្គម្ចាស់សូមនិមន្តទទួល នៅមិនដែលចេញមកបល័យឡើងរហូតដូចទឹកក៏ប៉ុន្តែស្ដាប់អត់បានទីចអត់ដឹងមានន័យថាម៉េចមើលមើលមើលជួយបកជួយប្រែបន្តិចមើលអនុថែ ចង់ឲ្យម៉ែចង់ឲ្យឪរស់នៅបានយូរទី1សបាយការីធ្វើឲ្យគាត់សបាយចាប់ពីថ្ងៃនេះទៅធ្វើឲ្យគាត់សបាយចិត្តសបាយច្រើនចម្រើនអាយុឈើបៀមទឹកឆាប់ពុកមនុស្សទៅបៀមទុកឆាប់ស្លាប់តែធ្វើបាបម៉ែឪឲ្យក្តៅក្រហាយយំព្រឹកយំល្ងាចមិនយូរទេអាយុខ្លីហើយធ្វើមកឈូសទុកទៅម៉ែឈឺបន្តិចបន្តួចអត់គិតជួយព្យាបាលគិតតែប្រចាំគ្នាហ្នឹងម៉ែពិបាកចិត្តហើយដល់តែមកហើយមិនយកម៉ែឪទៅពេទ្យមកតែខ្សឹបគ្នាមិនទៅវិញដីលើម៉ែឲ្យទៅអាណាចុះដីក្រោមបានទៅពីណាហើយចុះដីភូមិម៉ែឲ្យទៅពីណាចុះផ្ទះម៉ែចែកឲ្យពីណាអាឡ័យតែពីខ្សឹបខ្សៀវគ្នាពីរឿងគេម៉ែកាន់តែពិបាកចិត្តខ្លាំងជួនកាលកូនប្រចាំគ្នាឆ្លោះគ្នាទៀតគាត់កាន់តែពិបាកចិត្តបើគាត់ពិបាកចិត្តអាយុខ្លីហើយអញ្ចឹងធ្វើម៉េចលួងគាត់ឲ្យទៅសបាយអាយុវែងធေါ်ទី1ទី2សបាយេមតាំងជានេតិឲ្យដឹងប្រមាណក្នុងការសបាយញោមអើយសបាយតាមក្មេងសបាយតាមចាស់សបាយក្មេងក្មេងសបាយលក់ធំបាសសបាយចាស់ចាស់សបាយទៅធ្វើបុណ្យសបាយក្មេងក្មេងសបាយស្គរអាសាសបាយចាស់ចាស់សបាយស្ដាប់ធម៌ហើយគាត់ចាស់ចំណាស់ប៉ុណ្ណេះហើយទាញគាត់ទៅអូសទៅកត្រឹមកត្រាក់ញាក់កន្ត្រាក់អារម្មណ៍ត្រំដីប្រហែលជាអាយុមិនវែងទេណាញោមញោមចង់ទៅរំកត្រឹមមិនអត់ហើយចង់ទៅអកកេះអកកដងអកកំប៉ុងអកដបអកកានអីអត់អកតែកន្លះកានទៅដួលហ្មងអញ្ចឹងបត់ឥឡូវគេញាប់ណាស់ឲ្យទៅធាក់ដីជាមួយក្មេងតែពីរបត់ធ្លាក់អណ្ដាតឈរយល់អណ្ដាតក្នុងវងនឹងប្រវាក់គេសែងឲ្យមកមូលអណ្ដាតញាត់បញ្ចូលមាត់ដាក់ជួសរោមណាញោមអញ្ចឹងហើយចាស់ចាស់គាត់មិនសបាយដូចក្មេងទេអញ្ចឹងសបាយតាមបែបចាស់គឺសបាយធ្វើបុណ្យហើយបើគាត់ចំណាស់ប៉ុណ្ណឹងហើយលេងនាំគាត់ទៅប្រហោះម៉ូតូតោះយាយប្រហោះម៉ូតូជាមួយខ្ញុំវាវទៅលិចវាវមិនកើតមានអ្នកណាទប់មិនជាប់គល់ថ្នោតប្រោកអាយុខ្លីឬក៏ថាអត់តោះយាយទៅលក់ទៅរំឯណាឲ្យសបាយមិនទេអញ្ចឹងទប់ស្កាត់កុំឲ្យសបាយជ្រុលខ្លែអាយុខ្លីដែរណាញោមមើលវ័យផងហើយដល់ធម៌ទី3បរិណតភោជិប្រយ័ត្នចំណីអាហារគាត់ថ្មិញអស់ហើយលេបទៅមិនរួចអារបស់ណារឹងរឹងមិនមិនកុំបថុយញោមអើយកុំឃើញសាច់មួយម៉ាត់ចៅដាក់ទៅឯងមួយម៉ាត់តាមដែរណាមួយម៉ាត់ចុះមួយម៉ាត់ឡើងប្រយ័ត្នចុះមកឆ្អឹងទៅតឹងកផ្លាប់លៀនភ្នែកថ្លែដូចទឹកកែក្នុងរូងអស័យអាយុខ្លីដោយសារតែចំណីអាហារអាត្មាធ្លាប់ទៅបន់ខ្មោចអាណិតខ្មោចស្លាប់ដោយសារស្ទះស្លាក់ក្របសៅម៉ាវស្លាប់ដោយសារស្ទះក្របមានស្លាប់ដោយសារស្លាក់ក្របកលែននឹកថាគ្នាហូបចង់ឲ្យរស់បែរជាមិនរស់ស្លាប់ទៅវិញមានអ្នកខ្លះពុលទុរេនមង្ឃុតឯណាដាក់ច្រើនពេកហែលហល់ស្លាប់បើអញ្ចឹងប្រយ័ត្នចំណីអាហាររបស់ខ្លះជាទំនាស់ទាស់ដល់ពេទ្យ ជំងឺគេឲ្យតមអញ្ចឹងប្រយ័ត្នណាញោមណាដើម្បីឲ្យម៉ែឪរស់នៅឲ្យបានយូរថែទាំចំណីអាហារគាត់រិះធំពេកអំបិលព្រឹកអំបិលល្ងាចប្រយ័ត្នតែអាយុមិនវែងដែរហើយទំនើបបបោខ្លាំងពេកលេងសត្វតាតាពីមិនដាច់ឬក៏អាមានជាតិពុលជាតិគីមីច្រើនក៏គ្រោះថ្នាក់ដែរអញ្ចឹងចង់ឲ្យម៉ែឪរស់បានយូរប្រយ័ត្នចំណីអាហារគាត់អ្វីដែលគាត់ហូបកើតជូនទៅថែទាំបំពន់ទៅធម៌ទី4កាលចារីជាអ្នកស្គាល់កាល ដេកដើរឈរអង្គុយអេរិយាបថទាំង4ប្រព្រឹត្តឲ្យសមកុំឲ្យខ្វះដេករាប់ខែអត់ឡើងម្ដងក៏អាយុមិនវែងដែរឬក៏អង្គុយរហូតមិនឡើងសោះក៏អាយុមិនវែងដែរតលតែអេរិយាបថទាំង4ហ្នឹងមានដេកមានដើរមានឈរអង្គុយក្បួនពេទ្យគេថាហាត់ប្រានឲ្យមានហាត់ប្រានខ្លះចឹងទៅដើម្បីឲ្យវាសរីរៈវិញ្ញាណរបស់យើងវារស់ចឹងញោមចាស់ចាស់កុំភ្លេចហាត់ប្រានផងបើហាត់មិនដឹងហាត់អ្វីទេដើរចុះដើរឡើងទៅកុំអង្គុយយូរពេកប៉ុន្តែកុំដើរឆ្ងាយប្រយ័ត្នទាំងវិញរកផ្ទះមិនឃើញណាហើយបើចង់លើកដៃលើកជើងទាត់អីឲ្យយឺតតសៃអីសុំទប់ខ្លួនឲ្យជាប់ផងកុំចេះតែលើកចង្អេងចង្ងាងខ្លាចល្អិលជើងដួលកើតអលោកព្រះបន្ទោសមកពីលោកទេសនាំភ្លើងអញ្ចឹងមិនទប់ខ្លួនញោមនេះធម៌ទី3ហាត់ប្រានពេទ្យធម៌ទី4ហាត់ប្រានពេទ្យណាក៏មិនហ៊ានប្រកែកដែរអាមេរិកកាំងក៏ឲ្យហាត់ប្រានដែរកន្លែងភ្នំកន្លែងទេសចរគេគេមិនធ្វើកន្លែងសម្រាប់អង្គុយផឹកស៊ីដូចយើងទេគេធ្វើតែកន្លែងសម្រាប់ឲ្យមនុស្សដើរមនុស្សហាត់ប្រានដាក់អាប្រដាប់យិតប្រដាប់យោងឲ្យមនុស្សហាត់ប្រានឲ្យវាច្រើនជាងអាទៅអង្គុយតែបង្ងើណាញោមណាហើយមួយទៀតធម៌ទី5ចង់ឲ្យម៉ែឪបានអាយុវែងប្រឡែងគាត់ឲ្យទៅសិលគេទៅញោមហើយមុំមុំទៅថ្ងៃខ្លះអីទប់ស្កាត់ទៅកុំនឹងប្រឡែងគាត់លែងឲ្យមើលចៅមួយថ្ងៃទៅឲ្យគាត់ទៅវត្តទៅសិលគេកាលណាម៉ែឪមានសិលប្រព្រឹត្តនៅព្រហ្មចរិយធម៌នៅខ្លួនបានអាយុវែងហើយហើយតែគាត់ចាស់ហើយអត់មានអីទីពឹងអត់មានសិលនៅខ្លួនទៀតផុយណាញោមអមនុស្សខ្មោចព្រាយងាយបៀតបៀនណាយមរាជងាយយកណាប៉ុន្តែបើយើងមានសិលនៅខ្លួនសិលនឹងវាជួយឲ្យបានអាយុវែងណាញោមណានេះបប្រតិបត្តិតាមធម៌អាយុវែង5នេះទៅអាយុវែងហើយប្រគុណជាអង្គម្ចាស់ព្រះគ្រូវត្តមឹមដែលសាងភ្នោះបួសរហូតមិនសឹកដល់ចម្រើនសូមនិមន្តជ្រាប សាធុបបិយាយ5យ៉ាងនេះជាធម៌សម្រាប់បដិបត្តិពុទ្ធចងម្ចាស់ក៏ព្រះអង្គធានាដែរបើអ្នកណាបដិបត្តិធម៌5យ៉ាងនឹងបាននឹងបានអាយុវែងតែបើបមិនបាក់បដិបត្តិធម៌5យ៉ាងនឹងអត់បានទេអាយុខ្លីហើយអញ្ចឹងដើម្បីឲ្យបានវែង5យ៉ាងអនុថែរាប់គ្រប់ចំនួនបកស្រាយរំគាយសេចក្តីចែកជូនញាតិញោមទី1សបាយការីធ្វើខ្លួនឲ្យសបាយទី2សបាយយេមតាំងជានតិត្រូវស្គាល់ប្រមាណទី3បរិណតភោជិស្គាល់ប្រមាណនៅក្នុងភោជនទី4កាលចារីត្រូវស្គាល់កាលស្គាល់ពេលវេលាគ្រប់អរិយាបថទាំង4ប្រព្រឹត្តទៅឲ្យបានស្មើហើយទី5ព្រហ្មចារីប្រព្រឹត្តធម៌ដ៏ប្រសើរ5យ៉ាងនេះអ្នកណាបដិបត្តិបានអាយុវែងទាំងអស់គ្នាហើយចង់មិនចង់ចង់ត្រូវធ្វើម៉េចបដិបត្តិ5យ៉ាងតាមអនុថែរៀបរាប់បោកតាមពុទ្ធដីកាហ្នឹងបានវែងហើយតែបើមិនចង់ទេអាហ្នឹងមិនបាច់បដិបត្តិទេប៉ុន្តែធានាថាបានវែងទេប្រកាសជាខ្លីពីព្រោះអត់មានធម៌5នឹងបដិបត្តិមួយវិញទៀតអនុថេរៈលើកឡើងតាកតងនឹងការធ្វើការធ្វើបុណ្យចម្រើនបច្ចុប្បន្ននេះដើម្បីឲ្យបានអាយុវែងតើគេធ្វើដូចម្ដេចខ្លះទៅមានប្រមាណសូមវិសាចនី តកតងទៅនឹងអាយុវែងដោយការធ្វើគឺការបំពេញសេចក្តីត្រូវការរាល់ថ្ងៃត្រូវការអីគេដើម្បីរស់ញោមញាតណាឆ្លើយត្រូវជូនបន្ទុកមួយលានរាល់ថ្ងៃបំពេញត្រូវការអីគេដើម្បីរស់ញោមត្រូវការអាហារហើយបើបានតាអាហារអត់ខោអាវស្លៀកក៏មិនកើតហើយបើបានខោអាវស្លៀកអត់មានផ្ទះនៅអត់មានកន្លែងដេកក៏មិនកើតហើយបើមានកន្លែងដេកហើយឈឺអត់មានថ្នាំក៏មិនកើតអារបស់4នេះសំខាន់ណាស់អញ្ចឹងរស់នៅរាល់ថ្ងៃដោយសារបច្ច័យ4ត្រូវតែស្វែងរកបច្ច័យ4ទំនុកបំរុងជីវិតពពុទ្ធមិនមែនសំដែងឲ្យទៅលះបងលះបងទេលោកសំដែងតាមធឺអ្នកដែលប្រាថ្នាបួសរលាស់ខ្លួនទៅនិព្វានអានឹងព្រះអង្គឲ្យលះបងអ្នកខ្លះប្រាថ្នាទៅសមាទានសិល5សិល8ព្រះអង្គសំដែងតាមបែបសិល5សិល8ដល់លក្ខរាវាសអ្នកដែលនៅគ្រប់គ្រងផ្ទះព្រះអង្គសំដែងតាមបែបអ្នកគ្រប់គ្រងផ្ទះលោកថាអដ្ឋិសុខសុខអ្នកគ្រប់គ្រងផ្ទះទី1ព្រោះមានទ្រព្យសម្បត្តិតែអត់មានទ្រព្យសម្បត្តិអត់សុខទេមិនអញ្ចឹងញោមទៅផ្សារបើអត់មានលុយបានអីទិញ កូនឈឺបើអត់មានលុយបានថ្នាំឯណាហើយថ្លៃភ្លើងថ្លៃទឹកបើអត់មានលុយបានថ្នាំឯណាបានទឹកឯណាដូច្នេះត្រូវតែមានទ្រព្យសម្បត្តិទី2បរិភោគៈសុខសុខពីព្រោះបានចាយទ្រព្យហើយបើមានទ្រព្យហើយមិនហ៊ានចាយក៏អត់សុខដែរស្លាប់ចោលទៅទេឯទី3លោកហៅថាអនៈសុខសុខពីព្រោះមិនជាពាក់បំណុលគេហើយបើជាពាក់គេទាំងអស់ខ្លួនឯងអត់មានអីសងគេក៏ដេកកើតទុកដែរណាញោមហើយមួយទៀតអនាវជ្ជៈសុខសុខពីព្រោះការងារយើងវាមិនខុសច្បាប់បើការងារខុសច្បាប់វល់ទៅរត់គេចពីប៉ូលីសដេកអត់សុខទេហើយខ្លាចតែប៉ូលីសមកទៅលើឆ្កែព្រុសភ័យដូច្នេះគ្រាវាត្រូវតែមានទ្រព្យសម្បត្តិពពុទ្ធថាដើម្បីបានទ្រព្យសម្បត្តិតលតែបំពេញទិដ្ឋធម្មិកដ្ឋប្រយោជន៍ទៀតប្រយោជន៍បច្ចុប្បន្ន4យ៉ាងទី1ឧទ្ធានសម្បទាឲ្យប្រឹងរកទ្រព្យសម្បត្តិតនកម្លាំងនៅមានកុំចាំចាស់ពីព្រោះមានទ្រព្យទៅវាស្រួលដល់អាចាស់ទៅបានចាយទ្រព្យហ្នឹងណាញោមហើយទី2អរិយកសម្បទាប្រឹងថែរក្សាទ្រព្យកុំខ្ជះខ្ជាយពេកឥឡូវនៅរកបានតិចទៀតរកលែងបានហើយកុំដៃទលាយពេកទលាយជាមួយគេជួនកាលគេជួយតែបង្ហាញយើងទៅយើងទៅរកគេវិញតឹងឲ្យផ្អឹសមិនងាយទេប្រយ័ត្នណាស់ឲ្យដល់ទី3កល្យាណមិត្តតាប្រយ័ត្នតែសែបគប់មិត្តខុសគេជួយចាយរបស់យើងគេនាំយើងទៅលបែងប្រហើយអញ្ចឹងឲ្យសែបគប់ទៅអ្នកចេះអ្នកដឹងបានហើយអ្នកល្អល្អបានហើយឯទី4លោកថាកប់ទុកជាកំណប់ណែលោកថាសមៈជីវិតាសមៈជីវិតាចិញ្ចឹមជីវិតនឹងឲ្យវាមានធនឲ្យវាមានខ្នាតមានន័យថាកុំឲ្យបានតិចចាយច្រើនលោកប្រាប់ពីពិធីចាយទ្រព្យនឹងមាន4ទី1អ៊ីនាងតាមិទី2អ៊ីនាងមញ្ចាមិលោកថាទី1សងបំណុលចាស់ទី2បល់បំណុលថ្មីទី3បោះចូលក្នុងជ្រោះទី4បានដល់កប់ទុកជាកំណប់ព្រេងសងបំណុលចាស់បានន័យថាបានទ្រព្យនឹងហើយគ្រាន់បែងមួយផ្នែកមកចិញ្ចឹមម៉ែឪចាស់ទុំនេះតែគាត់ចាស់ទុំទៅគាត់អត់មានរកកម្លាំងអីបានទេសង្ឃឹមលុយកូនទេណាញោមណាហើយបើអញ្ចឹងបើកូនក្រក៏អត់អីជួយម៉ែដែរហើយទី2សងបំណុលថ្មីកូនដែលវាកើតមកហ្នឹងក៏យើងត្រូវតែចិញ្ចឹមដែរគ្នាយកមាត់យកខ្លួនមកហើយត្រូវរៀនសូត្រត្រូវស្លៀកពាក់ទាំងអាកូនស្របច្បាប់ទាំងអាកូនលួចលាក់ឯណាក៏ដោយអាហ្នឹងឲ្យតែគ្នាកើតមកហើយត្រូវតែចិញ្ចឹមគ្នាផងអាហ្នឹងបល់បំណុលថ្មីឯទី3បោះចូលក្នុងជ្រោះជ្រៅគឺបានដល់ចិញ្ចឹមខ្លួនឯងជ្រោះជ្រៅជាងជ្រោះពេជ្រនិលទៀតគឺជ្រោះមាត់បំពេញមួយថ្ងៃ3ដងពេញតែមួយផ្លែតហើយប៉ោងទៅបន្តិចបាត់ទៅវិញណាអានឹងចេះតែបំពេញរាល់ថ្ងៃតាំងពីកើតទល់ប៉ុណ្ណេះបំពេញរាល់ថ្ងៃចេះតែអត់ពេញអានឹងតំណងមានផ្លូវចេញទៅឯណាវាបានវាចេះតែអត់ពេញណាញោមណាបើដូច្នេះហើយត្រូវតែបែងមួយផ្នែកទុកសម្រាប់ចិញ្ចឹមខ្លួនឯផ្នែកទី4សម្រាប់ធ្វើបុណ្យសន្តានគេរស់នៅក្នុងសង្គមគេប្រាប់ការគេប្រាប់បុណ្យបើអត់មានលុយសោះក៏អត់ស្រួលដែរមិនអញ្ចឹងដូច្នេះហើយត្រូវតែនាំគ្នាប្រឹងរកទ្រព្យសម្បត្តិញោមហើយឥឡូវហ្នឹងយើងនៅកម្លាំងមានយើងប្រឹងរកទៅដល់ទៅពេលយើងចាស់យើងឈឺរកលែងកើតបានអាទ្រព្យហ្នឹងយកទៅសងពេទ្យគ្រាន់កំដរយើងតម្រាំដល់ថ្ងៃស្លាប់ដែរមិនអញ្ចឹងញោមណានាមានលុយច្រើនឈឺរៀងយូរណានាអត់សូវមានលុយឈឺរៀងឆាប់ស្លាប់ណានាសបោលុយខ្លាំងមែនទែនធ្លាក់ដល់ប្រទេសថៃប្រទេសសិង្ហបុរីអីនោះតម្រាំស្លាប់នៅបានយូរថ្ងៃហើយដល់ទីបំផុតអស់លុយស្លាប់ដូចតែគ្នាណាញោមណាអញ្ចឹងបានថាញោមហើយរស់ដោយសារបច្ច័យ4ត្រូវតែស្វែងរកបច្ច័យ4ចុះបច្ច័យ4យើងរស់រាល់ថ្ងៃនេះរស់ដោយសារបច្ច័យ4របស់ណានារបស់ខ្លួនឯងអញ្ចឹងណាបើអញ្ចឹងចាំឆ្លើយសំណួរប្រគុណម្ចាស់ខ្ញុំកណាសុំសួរទៅវិញខ្លះពីព្រោះថាការដាក់ខសន្យាពីដើមមកអាត្មាថាបើមានចម្ងល់សួរលោកវិញហើយដល់តែយើងអត់បានសួរខ្លាចខុសមាត់ខុសកហើយនេះនតាកាន់ផងបើខុសមាត់ខុសកប្រកាន់អាត្មាបើអញ្ចឹងសូមសួរគម្រប់កិច្ចមើលប្រគុណម្ចាស់ជួយឆ្លើយកណាតាំងពីកើតមកទល់ប៉ុណ្ណេះស្លៀកពាក់សពុតខោអាវម៉ែតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យចេះអស់ប្រមាណកាផ្លេម្នាក់សូមជួយឆ្លើយ បើតាមគិតមើលទៅញាតិញោមតាំងពីតូចរហូតមកដល់ធំតម្រាំនឹងចេះរកស្លៀកពាក់ខ្លួនឯងបានបើរាប់ចំនួនគិតឃើញថាអត់ដឹងទេ ស្លៀកពាក់ខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់កូនចៅជួយឆ្លើយអាត្មាតាំងពីកើតមកមានកត់ទុកអីអត់អត់ដូចអាត្មាដែរអាត្មាអត់ដឹងដែរបើអញ្ចឹងបើយើងជាពាក់លុយគេ10000យើងសងប្រមាណរួចសង10000រួចគ្នាហើយចុះបើជាពាក់20000សង20000ម្លោះហើយមិនដឹងអស់សរោមប្រមាណផ្លោកថ្នាំប្រមាណមួយជុលទេណាញោម តែនឹងមានន័យថាកូនចៅជាពៈគិលានភេសជ្ជៈបច្ច័យម៉ែមួយទៀតអញ្ចឹងយើងរាប់ទៅឃើញមាន4អាគ្រឿងស្លៀកពាក់គេហៅចៃវរៈបច្ច័យអាគ្រឿងហូបចុកគេហៅបណ្ឌបាតបច្ច័យអាគ្រឿងដេកគ្រឿងនៅគេហៅសេនាសនៈបច្ច័យហើយអាគ្រឿងសម្រាប់ព្យាបាលរោគនិងការពារជំងឺគេហៅគិលានភេសជ្ជៈបច្ច័យអាទាំង4នឹងគេហៅអីគេសូមជួយឆ្លើយអាទាំង4នឹងគេហៅបច្ច័យ4អញ្ចឹងរៀបរាប់មកមិញនេះយើងជាពាក់បច្ច័យ4ណាណាជាពាក់បច្ច័យ4ម៉ែឪសោះដូច្នេះហើយបានជាកូនពេលដែលដឹងគុណម៉ែឪត្រូវធ្វើបច្ច័យ4សងគុណគាត់ព្រោះយើងប្រើប្រាស់របស់គាត់តាំងពីដើមមកមិនដឹងអស់ប្រមាណទេបានប្រកាសឲ្យទេវតាដឹងឮនេះឲ្យប្រជាជនដឹងឮនេះថាយើងសងបច្ច័យ4គាត់វិញហើយបានគេធ្វើបច្ច័យ4សងគុណម៉ែឪហ្នឹងណាញោមណាអត្តន័យចាស់ដឹកនាំមកអញ្ចឹងប៉ុន្តែដល់យើងអត់យល់មិនដឹងធ្វើបច្ច័យ4ហ្នឹងបានប្រយោជន៍អីផងតាមពិតឯងប្រើបច្ច័យ4ម៉ែតាំងពីដើមមកជាពាក់គាត់មិនតាន់សងហ៎ឥឡូវនិយាយពី4ហ្នឹងវាច្រើនពេកសុំសួរតែមួយមុខទេញោមមកកុំអៀនកុំខ្មាស់និយាយឲ្យត្រង់តាំងពីកើតមកទល់ប៉ុណ្ណេះម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះសូមជួយឆ្លើយអរប្រគុណម្ចាស់ជួយឆ្លើយមើលដោះកន្លែងណាខ្លះឲ្យប្រមាណដងហើយសូមនិមន្ត បាទកន្លែងដែលដោះដឹងបាទតួខ្លួនតាណាក៏គាត់ដោះទាំងអស់តែបើចំនួនអត់ដឹងថាប្រមាណដងទេអនុតែឲ្យច្រើនណាស់ អញ្ចឹងគេស្គាល់អស់អាលីងមកគេឃើញអស់អាលីងដោះគ្រប់កន្លែងទាំងអស់អូគេស្គាល់អស់ឃើញអស់អាលីងហើយប៉ុន្តែត្រង់ថាប្រមាណដងមិនដឹងទេជួនកាលមួយថ្ងៃ2ដង3ដងបើបាញ់រៀងញឹកមក3ដងឯណោះអាកំពុងតែទឹកគ្រឿងផ្កាកប្លោកផ្កាស្នោកូនបាញ់ប្រាច់មកឲ្យវាបាញ់ឲ្យអស់សិនណាប្រហើយទឹកគ្រឿងសិនមិនស្រួលយកជើងធ្វើប្រគុណនៅកូនទៀតអាដៃនេះអាឡៃជ្រលក់ទឹកគ្រឿងនេះឆ្ងត់ឆ្ងត់ឆ្ងត់ឆ្ងាញ់ណាប៉ុន្តែបើឥឡូវនេះវាយវងជាមួយម៉ែវិញហ៊ានតែម៉ែបាញ់ប្រាច់ទឹកគ្រឿងប្រមាណក៏ចោលដែរអើវាអញ្ចឹងណាញោមណាឥឡូវហ្នឹងបើវាយវងជាមួយម៉ែវិញកំពុងតែឆ្ងាញ់ទឹកគ្រឿងម៉ែបាញ់ប្រុចមកហ្នឹងកូនលែងអាទាំងអស់គ្នាហ្មងបាទដូច្នេះហើយយើងគិតឃើញថាគ្រាន់តែងូតទឹកមួយមុខចុះឧបមាថាគាត់ដោះកែលឲ្យយើងងូតទឹកឲ្យយើងបាន2000ដងចុះយើងវិញងូតទឹកដោះកែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូរបានស្មើអញ្ចឹងគ្រាន់តែងូតទឹកមួយមុខហ្នឹងសងគាត់មិនឈ្នះផងបានកម្មវិធីបុណ្យចម្រើនបជនគេត្រូវបង្កើតកម្មវិធីមួយគឺកម្មវិធីស្រោចទឹកគេឲ្យកូនចៅស្រោចឲ្យម៉ែវិញព្រោះយើងជាពាក់ម៉ែអាបានគេហែម៉ែឪទៅកន្លែងស្រោចទឹកគេហៅថាបោះស្បុកក៏យើងមានធ្វើដែរញោមហ៎បោះស្បុកតំណាងឋានសួគ៌កូនហែម៉ែឪឡើងបោះស្បុកមានន័យថាហែឡើងឋានសួគ៌ស្រោចទឹកតិចឲ្យគាត់ឲ្យគាត់បានភាពតិចតិជុំលាងដោយសាប៊ូក្រអូបមានន័យថាលាងជំរះអំពើបាបផ្លិនឆ្អាបផ្លិនឆ្អេះដែលគាត់ប្រឹងរកស៊ីចិញ្ចឹមកូនមកក្រែងលោតប្រព្រឹត្តខុសមានកេងមានកឹបមានលឹបមានខងវាយបដកគូតកំប៉ុងបតោងពលឺភ្នែកជីងភូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃឲ្យតែបានលុយមកចិញ្ចឹមកូនបាពុននេះនៅម្ដុំសិនណាកូនបាក់ដៃបាក់ជើងគេថាអាសត្វនេះបុកជាមួយអាសត្វនោះអើនរកប្រែតអីប្រែតទៅម៉ាំងប្រាវមកធ្វើឆ្នាំកូនអញណាកូនត្រូវការឈាមអីក៏រកបានដែរអញ្ចឹងក្រែងលោកកូនបានលុយបានទ្រព្យសម្បត្តិសុខស្រួលក្រែងលោកម៉ែមានបាបជាប់អាកម្មពីសត្វទាំងនោះវាដាក់ទំនាយដាក់ជេរបដាសាបានជាគេនិមិត្តរូបលាងជំរះអំពើបាបរបស់ម៉ែរបស់ឪនឹងកុំឲ្យជាប់ជាពាក់អានឹងហើយម៉ែឪងូតទឹកឲ្យយើងច្រើនណាស់បានយើងងូតម្ដងហ្នឹងសងអានោះណាញោមណាបានគេធ្វើបុណ្យប្រកាសកតញ្ញូហ្នឹងប៉ុន្តែលាងមួយថ្ងៃវល់ល្ងាចដាច់បាបไปដាច់ក្អែលដាច់តែក្អែលបាបអត់ដាច់ផងចុះដាច់បាបត្រង់តាណាត្រង់កូនចៅសុំខមាទោសបើអាចារ្យគេដឹកនាំឲ្យសុំខមាទោសអានឹងគឺថាអស់ចាយអាចារ្យស្រុកហ្នឹងធ្វើបុណ្យដឹកនាំកូនចៅសុំខមាទោសដែរញោមហ៎ដឹកនាំដែរអូបើបានដឹកនាំសុំខមាទោសអញ្ចឹងម៉ាច់ត្មងត្រូវណាស់អាត្មាចង់បានអាចារ្យអញ្ចឹងបើសិនជាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យម៉ែក្មេកអីក៏ចង់បានអាចារ្យអញ្ចឹងដែរគ្រាន់តែឧទាហរណ៍ទេអាត្មាអត់មានទេប៉ុន្តែគ្រាន់តែឧទាហរណ៍ឧបមាថាបើអាត្មាធ្វើបុណ្យចម្រើនបជនឲ្យយាយក្មេកអីណាក៏ចង់បានអាចារ្យអញ្ចឹងដែរព្រោះដឹកនាំឲ្យកូនចៅចេះសុំខមាទោសនឹងបានប្រពៃឥឡូវយើងមើលគ្រាន់តែផ្លូវកាយយើងរៀបរាប់មិញយើងឆ្លើយមិនអស់ផងហើយចុះតម្រាំអាផ្លូវវាចាផ្លូវចិត្តកូនខ្លះម៉ែឪស្ដីនិយាយជេរថាឯងធ្វើមុខកញើដាក់ម៉ែឪអត់ទាន់សុំទោសគាត់អានឹងឲ្យកើតមកមុខកញើកើតមកមុខកញើខ្មៅកញេះដូចភ្លើងឆេះគោលតយឹងហើយអង្គុយទិញលេមកលៀបឡើងកន្លះលម៉អីចេះតែឆ្ងល់អញនឹងជាស្អីទេម៉ែស្រែនម៉ែស្រែនឪបង្កើតកូនអយុត្តិធម៌ណាបង្កើតអាបងបងស្អាតបង្កើតអញមកមុខអាក្រក់ឲ្យកញើញើ ហើយដូច្នេះហើយជាតែពីខំបន្ទោសម៉ែតាមពិតទៅសែនវិញចង់អីសែនសែនម៉ែសែនឪប៉ុន្តែកម្មពីឯងធ្លាប់ធ្វើកញ៉េកញើដាក់ម៉ែឪមិនតន់សុំទោសគាត់គិតទេជួនកាលម៉ែឪស្ដីនិយាយជេរឋានទៅឯងសម្លក់ម៉ែថ្ម៉ែកូនអើយគ្រូចេញពីរៀនតាំងពីម៉ោង5ហើយឥឡូវម៉ោង8យប់ហើយមិនក៏កូនឯងក្រមកផ្ទះម៉ែម៉ែវាភ័យខ្លាចកូនឯងវាគ្រោះថ្នាក់ចេះមួយចេះមួយមិនដឹងស្អីនេះចូលផ្ទះពេលណាទេសនាពេលហ្នឹងធុញឡើងចង់ចូលផ្ទះទៅវិញបាត់សម្លក់ម៉ែថ្ម៉ែថ្ម៉ែខឹងម៉ែទៀតរួចដល់សម្លក់អ្នកមានគុណចាត់ទុកជាព្រះចាត់ទុកជាព្រំចាត់ទុកជាទេវជាគ្រូដើមរបស់យើងឲ្យយើងទៅសម្លក់អញ្ចឹងអត់តន់សុំទោសគាត់កម្មពៀកើតមកភ្នែកវាចដើរទៅកើតភ្នែកមើលទៅត្បូងត្រង់មកជាហៀងវាចមកជាហៀងដើរទៅលិចមើលទៅជើងបាញ់មាន់ងាប់ទាដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងសម្លឹងមីដល់យកកាទៀវចាប់ស៊ីកាទៀវសោះដល់យកចង្កឹះចាប់កាទៀវហើយឈរតាមផ្លូវមើលអាធប់ធប់ដៃបក់ហៅម៉ូតូមកឲ្យទាំងពីរអាធប់ធប់ក៏មកម៉ូតូក៏មកឲ្យហៅឯងហៅខ្ញុំហេហៅខ្ញុំហេភ្នែកមើលមកខ្ញុំហេដៃបក់មកខ្ញុំបកាយគ្នាពេញនោះហើយអាម៉េចបានជាមួយសបុកភ្នែកគេត្រង់វាយតែឯងមួយកុំបន្ទោសមកពីយើងធ្លាប់សម្លក់ម៉ែឪអត់មានសុំទោសគាត់អានេះរឿងមួយរឿងខ្លួនយើងមួយសងមិនឈ្នះប៉ុន្តែអ្នកខ្លះមានរឿងបន្តទៅទៀតប៉ុន្តែស្រុកនេះអត់អីទេដោយសារញោមញាតអត់បានយកកូនទៅផ្ញើយាយណាញោមណាអត់បានមើលចៅអញ្ចឹងអត់សូវមានអីទេស្រួលហ៎ខាងអាត្មានោះពិបាកណាស់យាយយាយសិតតែមានកូនខ្ចីប៉ុន្តែយាយស្រុកនេះសំណាងដែរដោយសារអត់មានកូនខ្ចីគេណាញោមណាអត់មានដែរអើបើមានដែរដូចតែគ្នាបើអញ្ចឹងបានគេថាចាស់ចាស់ស្រុកចិនគេឲ្យទៅអង្គុយផឹកតែចាស់ស្រុកបារាំងគេឲ្យទៅដើរលំហែចាស់ស្រុកខ្មែរគេឲ្យទៅមើលចៅមានឯណាធ្វើម៉េចយើងចិត្តយើងគិតមើលនៅក្នុងសង្គមជាមួយគ្នាបើយើងមិនជួយកូនក៏វាមិនកើតដែរពីព្រោះថាស្រូវក្រហមកញោមពេញស្រែបើមិនយកកូនទៅផ្ញើម៉ែណានាទៅច្រូតស្អែកចង់ចូលរោងចក្រចង់បានលុយបានកាក់បើកូននឹងដៃបានពីណាទៅធ្វើការហើយបើអត់បានទៅធ្វើការម៉ែហ្នឹងក៏អត់មានលុយទៅវត្តដែរម៉ែហ្នឹងក៏អត់មានអីស្លៀកពាក់ដែរអញ្ចឹងតោះតែជួយគ្នាណាញោមណាប៉ុន្តែក៏ប៉ុន្តែក៏ប៉ុន្តែក៏ប៉ុន្តែបើសិនជាម៉ែហ្នឹងគាត់ស្ម័គ្រចិត្តជួយយើងដោយសារយើងមិនប្រើទេអាហ្នឹងយើងអត់បាបទេបើឪនឹងស្ម័គ្រចិត្តជួយយើងដោយយើងមិនប្រើទេអានឹងអត់បាបទេបើគាត់មិនស្ម័គ្រចិត្តទេកំពុងតែត្អូញអញហើយអញឈឺចកេះផងឈឺជង្គង់ផងអត់ឃើញកូនណាមកអាងឲ្យកោះខ្យល់ឲ្យបន្តិចឲ្យធ្វើតសៃឲ្យបន្តិចខោអាវជូរប្អូនឲ្យកូនបោកឲ្យបន្តិចអាទឹកនោះក៏វាអស់អាកូនប្រុសមកឲ្យរែកទឹកឲ្យបន្តិចអត់ឃើញពីណាមកសោះអញតាំងពីចាស់មកអាយុច្រើនទៅទៀតតាំងពីឈឺមកអត់ស្រួលខ្លួនរហូតតាំងពីក្រមកឆ្លៀតអត់លុយនឹងទៅទៀតមិនឃើញកូនណាមកសោះស្រាប់តែអូឃើញកូនមកប្រហែលជាគេកោះខ្យល់ឲ្យអញមកដល់មិនទាន់បាននិយាយផងកូនគេនិយាយមុនម៉ែអើយផ្ញើអូនផងខ្ញុំទៅស្រែជូនដល់12មកខ្ញុំជូនលុយ2000ម៉ែទៅបាត់ហើយអញទុកចៅឲ្យ2អូននៅលេងជាមួយយាយល្ងាចម៉ែមកយកបានហើយចេញផុតទៅក្រែមកៃមកនឹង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 អស់1000អាក្រែមនឹងទៀតឃើញតែកូនក្មេងមិនព្រមទៅឯណាហ្មងវិលទៅវិលមកយក1000នេះតលបានថ្ងៃបន្តិចអានំក្រូចចេកជៀនឯណាមកចុះមកឡើងអស់1000ទៀតអស់2000មិញអស់ល្ងាចបន្តិចស្ករគ្រាប់ទៀតចុះឡើងចឡើងលៃយាយលុកកប៉ាវគាត់តែហ្មងឥឡូវក្រោយលុយគាត់តែហ្មងទិញឲ្យកូនគេហ្នឹងអាឯងនោះកំពុងតែចាប់ហើយមានមកអញ្ចឹងទៅទៀតណាអញថាប្រើគេឲ្យធ្វើតសៃឲ្យបន្តិចមិនទាន់បានប្រើឲ្យកោះខ្យល់ហើយផងគេប្រើអញមុនស្រាប់តែល្ងាចគេមកយកកូនស្រួលស្រួលគេមិនបានអរគុណគេឌឺឲ្យទៀតហ្នឹងគេលេងកូនគេហើយនេះហើយនេះនៅផ្ទះខ្ជិលណាស់មើលនេះមើលខ្លួនដូចប្រែតខ្លួនដូចប្រែតអត់ចេះងូតទឹកទេហើយនេះនៅផ្ទះមិនព្រមងូតទឹកទេយាយនៅអុចអុចគ្មានថាឲ្យពីណាថាអញមិនងូតទឹកឲ្យកូនគេហ្នឹងមកវាក្មេងប៉ុណ្ណឹងវាចេះងូតអីវាតោះអញងូតឲ្យអញបានងូតឲ្យគេថាកូនគេដូចប្រែតជាងការគេនិយាយកូនគេហែងនេះហែងនេះខ្ជិលណាស់អត់ចេះដាំបាយទេហែងមើលស្មានហ្នឹងអត់ព្រមដាំបាយទេយាយនោះបុកពុះភពអញអត់បានដាំបាយឲ្យគេគេថាឲ្យអញហ្មងហិតតែភ័យមួយជាន់ទៀតណាហើយរស់នៅក្នុងសង្គមវាតែងតែមានការប៉ះពាល់គ្នាទៅវិញទៅមកជាធម្មតាណាញោមណាក៏ប៉ុន្តែបើយើងជាពាក់ជ្រុលជាប្រើគាត់ហើយមានតែផ្លូវមួយយ៉ាងទេរួចខ្លួនបានគឺសុំខមាទោសដោយកម្មវិធីបុណ្យនឹងអញ្ចឹងពេលណាកូនសុំខមាទោសម៉ែអើយកម្មពៀលើសលួសពាក្យសម្ដីកាយវាចាប្រើម៉ែឪមិនសមគួរតាណាឲ្យកូនសុំខមាទោសហើយនាំគ្នាថ្វាយអង្គមជូនលុយកាក់សម្ភារៈគាត់គាត់ត្រេកអរណាស់ពេលហ្នឹងណាញោមឲ្យរំភើបរីករាយគាត់លែងយកកម្មពៀជាមួយកូនហើយយើងអស់កម្មពៀមិនត្រឹមតែប៉ុណ្ណោះគាត់ជូនពរឲ្យកូនរកស៊ីមានបានទៀតអាត្មាដើរបនគេនៅស្អាងឯមុនអួលដើមកតាមគេគេទិញខោអាវជូនម៉ែជូនឪថ្វាយអង្គមឲ្យជុំវិញខ្លះតាំងពីមាសខ្សែកអញ្ជៀនហើយខ្លះគេខ្សឹបគ្នាមិនក៏ទិញមាសជូនម៉ែអញ្ចឹងគាត់ចាស់ហើយ ហ៊ីទិញកាបូបទិញស្បែកជើងមកថាអាកាបូបស្បែកជើងអាប្រែនហ្នឹងតែពី3ខែទៀតវាហួសសម័យហើយទិញមាសឲ្យគាត់ដល់កូនណាលែងមកឲ្យគាត់លក់មាសនឹងចាយចេះខ្លះគេថាអញ្ចឹងគេទិញជូនជូនទៅដល់គាត់រំភើបឃើញកូនមកថ្វាយអង្គមជុំទិសហើយអាចារ្យឲ្យទៅមកយាយឲ្យពរកូនបន្តិចមកឲ្យកូនរកស៊ីមានបានម៉ែមិនយកទោសពីកូនទេកូនខ្ញុំកូនរកស៊ីមានបានហើយនិយាយមិនចេញឲ្យអួលដើមកហើយទៅឲ្យឪវាឲ្យពរកូនបន្តិចណាឪវានោះមាត់រៀងរឹងបន្តិចគ្រាន់បើពុកមិនប្រកាន់ទោសកូនទេសូមឲ្យកូនរកស៊ីមានបានសុខសប្បាយពុកមិនថាអីទេកូននិយាយពីកូនកូនអណាអាត្មាអួលដើមកតាមកូនខ្លះលេងឲ្យលងទឹកភ្នែកឃើញម៉ែឪអញ្ចឹងមានយាយមួយនោះអង្គុយយំឲ្យទឹកភ្នែកលហាមកលៀតវាំងណោសួរថាយាយឯងត្រូវជាអាម៉េចនោះបងប្អូននេះក៏អីអត់មានបងប្អូនទេប៉ុន្តែវាសំណោះខ្លួនពេកកូនគេគេធ្វើអញ្ចឹងឲ្យកូនខ្ញុំមកអាយុមិនដែលអាណាធ្វើឲ្យមួយទេឯងធ្វើប៉ុនម្ដងមកយាមគ្រាន់តែហៅវាចូលប្រគេននឹងតឹងជាងអូសគល់ថ្នោតទៀតដល់តែឃើញកូនគេគេធ្វើអញ្ចឹងវាសំណោះឯងចិត្តចិត្តងាប់ទៅវិញហើយកូនព្រមធ្វើអញ្ចឹងឲ្យសោះឥឡូវបើសិនជាយើងជ្រុលជាប្រើម៉ែប្រើឪបើមិនបានសុំទោសគាត់ខ្លាចកើតជាខ្ញុំពង្រើគេណាញោមណាអញ្ចឹងបានគេកូនចៅធ្វើចម្រើនបជនសុំទោសគាត់អញ្ចឹងគាត់អត់ទោសឲ្យរួចកម្មពីឥឡូវគ្រួសារគេគេធ្វើឲ្យគេរួចហើយណាញោមហើយចុះគ្រួសារអ្នកដតីដែលប្រើម៉ែប្រើឪដែរនោះអាមិនទៅមិនមិនគិតឲ្យហើយទៅតន់ម៉ែឪនៅរស់ណាញោមណាកុំចាំតែគាត់ដួលព្រោះបានទៅសុំទោសគាត់លែងអត់ទោសឲ្យហើយនៅថ្មឹងទៅរុនជើងគាត់ម៉ែអើយអត់ទោសឲ្យកូនផងឪអត់ទោសឲ្យកូនផងអត់ស្ដីរទេអាចារ្យខ្ចប់កណាត់លើកដាក់មកឈូសភ្លុចអត់ស្ដីរយើងទេអញ្ចឹងមិនមិនរើសពេលវេលាឲ្យតន់គាត់នៅរស់ណានេះប្រគុណម្ចាស់ចម្រើនបជនទី1ការធ្វើបុណ្យបច្ច័យ4ជូនគាត់នឹងធ្វើឲ្យគាត់មានអាយុវែងហៅថាជីវិតមហកិច្ចជីវិតមហកម្មត្រង់ដាក់បោះស្បុកស្រោចទឹកជូនគាត់នឹងសុំខមាទោសគាត់នេះណាអង្គម្ចាស់បើវែងពេកក៏ច្រាប់ចេញខ្លះបើនៅខ្វះណាស់បំពេញឲ្យកំពុងញាត់ឲ្យណែនឲ្យផងសូមនិមន្តជ្រាប សាធុបរោះណាញាតិញោមអើយស្ដាប់ទៅកំសត់មែនទែនវាសំណោះនឹកឃើញដល់ម្ដាយនឹកឃើញដល់ឪពុកហ្នឹងណាខំជួយកូនអូជួយពេលខ្លះគេមាត់ធ្ងន់មាត់ស្រាលដាក់យ៉ាងណាក៏មិនហ៊ានមិនហ៊ានហាមាត់ឲ្យគេដឹងមិនហ៊ានចេញទឹកភ្នែកឲ្យគេឃើញពេលខ្លះនោះចូលទៅក្នុងចក្រាននោះអែបអែបគុំជែងនោះហូរទឹកភ្នែកឲ្យម៉ាត់ម៉ាត់ឯងហើយផ្ញើខ្លួននៅជាមួយគេគេស្ដីគេថាឲ្យឯងចឹងគេទាំងព្រឹកទាំងល្ងាចអញ្ចឹងវាមានអញ្ចឹងមែនញាតិញោមណាអញ្ចឹងបានកូនចៅសូមកម្មាតោហើយមួយវិញទៀតរឿងកូនចៅទាំងអស់គ្នាត្រូវតែដឹងដែរដោយអនុថែលើកឡើងអញ្ចឹងណាម៉ែឪណាក៏ចង់ឃើញកូនកូននឹងធ្វើល្អជាមួយនឹងគាត់ចង់បានអ្វីអ្វីអំពីកូនច្រើនណាស់ម៉ែឪគ្រប់រូបទាំងអស់នោះចង់មែនទែនក៏ប៉ុន្តែឲ្យគាត់ហាមវត្ត5មិនកើតញាតិញោមឧទាហរណ៍ថាចង់បានសម្ពត់អាវចង់បានលុយកាក់អំពីកូនឲ្យគាត់ប្រាប់កូនទិញអញមកទិញអញមកមានម៉ែមានឪណាហ៊ានថាទេញាតិញោមអើយហើយកូនដល់អញ្ចឹងទៅឮអត់ម៉ែអត់អត់សុំអត់និយាយអត់ស្ដីអត់ថាឪអត់ស្ដីអត់ថាអីក៏ចេះតែហីហីទៅមួយឆ្នាំកន្លងផុតទៅពីរឆ្នាំកន្លងផុតទៅអត់ខ្វល់ហើយម៉ែឪនេះហាក់បីដូចជាទឹករលិចដល់មាត់បិទភ្នែកលាចាលោកនេះព្រឹបទៅបាត់ទៅកូននេះស្ដាយក្រោយស្ដាយក្រោយយ៉ាងម៉េចក្រោយមកមួយជាតិមានម៉ែមានឪគេតែមិនដែលបានជូនបាយថ្វាយបង្គំម៉ែឪមិនដែលសុំកម្មាទោសកូនខ្លះមិនដែលបានជូនសម្ពុតអាវកូនខ្លះមិនដែលបានជូនលុយជូនម៉ែកូនខ្លះមិនដែលបានធ្វើបុណ្យបច្ច័យ4ចម្រើនបញ្ជនដល់ម៉ែវាសោកស្ដាយកើតវិបរិសារីយំស្ដាយក្រោយមានច្រើនណាស់ញាតិញោមយំស្ដាយក្រោយច្រើនណាស់ស្ដាយមករៀបរាប់ប្រាប់ទេគុណណាអើយខ្ញុំកណាណាកើតមកមានម៉ែមានឪគេដែរក៏ប៉ុន្តែនៃគុណណាអើយមិនដែលបានថ្វាយគុំម៉ែដូចម្ដេចមិនដែលថ្វាយគុំឪដូចម្ដេចទេរហូតដល់ទីបំផុតម្ដាយឪពុកខ្ញុំកណាស្លាប់បាត់បង់ជីវិតទៅទាំងដែលខ្ញុំកណាមិនដែលបានថ្វាយគុំឃើញទេវាសំជាកូនដែរក៏អត់មិនសំតតសហើយមួយវិញទៀតញាតិញោមដឹងថាម៉ែឪប្រាថ្នាចង់បាននេះបាននោះពីកូនមិនហ៊ានប្រាប់អញ្ចឹងពេលនេះអនុធិរៈរៀបរាប់ប្រាប់ហើយណាតែជូនគាត់ឲ្យហើយទៅគាត់បានឃើញគាត់បានទទួលប្រើប្រាស់ព្រេងអរីករាយមួយទៀតនេះកំពូលប្រាថ្នាចុងក្រោយឆាកជីវិតរបស់ម៉ែដេកនៅលើកតេលណាម៉ែឪចាស់ចាស់ដេកឈឺនៅលើកតេលកូនកូនទាំងអស់គ្នាត្រូវដឹងកូនខ្លះគេមានលុយមានកាក់អញ្ចឹងហើយផ្ញើមកឲ្យម៉ែផ្ញើមកឲ្យឪអញ្ចឹងហើយក៏ប៉ុន្តែម៉ែឪនេះមិនប្រាថ្នាចង់បានអាលុយអាកាក់កូនមក ឲ្យនឹងទេផ្ញើមកឲ្យនឹងទេបំណងរបស់ម៉ែដេកឈឺនៅលើកទេបំណងរបស់ឪដេកឈឺនៅលើកទេចង់ឲ្យកូនកូនទាំងអស់មកជួបជុំគ្នាមកមើលម៉ែមកថែម៉ែពេលព្រឹកពេលល្ងាចបើកភ្នែកឡើងឃើញកូនមកឲ្យជុំធ្វើឲ្យម៉ែសប្បាយចិត្តក៏ប៉ុន្តែពេលចាស់ដេកឈឺនៅលើកទេបើកភ្នែកមកកូនបងកុំឃើញកូនប្អូនកុំឃើញអាណាកុំឃើញដល់ហើយពេលនឹងចាប់ដើមហើយតក់ស្លុតក្នុងចិត្តអោអាត្មាអញហើយមានកូន4 5គេដែរក៏ប៉ុន្តែអន់ជាងឈើច្រត់ទៅទៀតឈើច្រត់ក៏អញក្រោកឡើងដើរទៅណាមិនរួចកាន់ឈើច្រត់ច្រត់ដើរទៅបានឈើច្រត់ការពារសត្វប្រឡប់មានឆ្កែឆ្មាជាដើមបានក៏ប៉ុន្តែកូនកើតចេញអំពីសាច់អំពីឈាមរបស់អាត្មាអញនេះទីបំផុតទីពឹងមិនបានពីរនាក់និយាយតាមើលមុខគ្នាមិញម៉ងមិញម៉ងទឹកព្រៃហូរលឺសូម៉ាត់ម៉ាត់ម៉ាត់សំណោះខ្លួនណាអញ្ចឹងកំពូលប្រាថ្នារបស់ម៉ែឪចុងក្រោយមុននឹងបិទព្រែកលាចាកលោកនេះទៅចង់ឲ្យកូនមកនៅចិត្តនៅក្បែរមើលថែរក្សាលួងលោមពុកម៉ែអើយកើតអីជឿជាយ៉ាងម៉េចទៅពេទ្យកូនជូនទៅហើយចង់ពិសាអីអានឹងនៅលើកតេលើណាចង់ឲ្យកូនកូនមកជួបជុំគ្នាតែកូននេះវិញណាកូននេះវិញណាវាសំខាន់អារឿងលុយនឹងឯងវាមានតម្លៃថ្លៃជាងជាងអីជាងគុណម៉ែជាងគុណឪរវល់ណាការងាររវល់ណាម៉ែអើយកូនទៅមិនរួចទេម៉ែឯងទៅពេទ្យទៅហៅពេទ្យមកជួនកាលទៅជួលគេយកមកដើម្បីឲ្យមើលថែជំនួសខ្លួនឯងទៅទៀតគេរវល់រលុយធ្វើការងារផ្សេងផ្សេងទៅហាក់ម៉ែឪនឹងទៅដូចជាអត់មានគុណតម្លៃស្មើនឹងប្រាក់ខែស្មើនឹងលុយនឹងកាក់ឲ្យតតសោះទៅស្លាប់បាត់បង់ជីវិតទៅម៉ែកូនខុសហើយម៉ែស្ដាយអើយសែនស្ដាយហ្នឹងតែស្ដាយតាមក្រោយជុំកាលពីនៅរស់នៅវិញមិនកើតប្រឹងធ្វើឲ្យហើយទៅអញ្ចឹងឱកាសនៅមានធ្វើឲ្យហើយទៅណាអនុតិរៈជាបន្តទៅទៀតចំណុចមួយទៀតតកតងនឹងចម្រើនបច្ចុប្បន្នដែលហៅថាអាយុវឌ្ឍនកិច្ចនោះដូចម្ដេចទៅសូមវិសាចនី អាយុវឌ្ឍនកិច្ចនៅត្រង់គេនិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់ព្រះបរិត្តនឹងថែរក្សាជីវិតម៉ែឪដោយពពោធិសត្វកើតជាសត្វកង្កោកគេតាមតាក់6ជំនាន់ស្ដេចតាក់អត់ងាយបានដោយសារព្រះបរិត្តនឹងថែរក្សាកង្កោកចេះសូត្រព្រះបរិត្តព្រះអង្គកើតជាសត្វគ្រួចមេអត់នៅភ្លើងឆេះមកចិត្តដល់សបុកជើងក៏ទន់ស្លាប់ក៏មិនទាន់មានភ័យណាស់អញមុខតែភ្លើងឆេះស្លាប់ក៏នឹកដល់ព្រះបរិត្តស្រាប់តែភ្លើងអលត់អស់គ្រួចនឹងរស់តទៅទៀតព្រះអង្គកើតជាត្រីរស់រាំងភ្លៀងអស់ត្រីរស់ចង់រស់តទៀតអញមុខតែស្លាប់ហើយនឹកដល់ព្រះបរិត្តធ្លាក់ភ្លៀងប្រាវប្រាវមកវិញមកក៏រស់តទៀតទៅគ្រីមនុនឈឺចិត្តស្លាប់ហើយពេទ្យអត់មានមើលជាទេភិក្ខុសង្ឃរត់ចោលអស់ព្រះអង្គឲ្យព្រះអានន្ទទៅសម្ដែងសញ្ញា10ប្រការជាព្រះបរិត្តឲ្យស្ដាប់ទៅជាពីជំងឺវិញមកពពុទ្ធនឹងក៏ព្រះអង្គឈឺឲ្យការឡែនថែសម្ដែងភោជាងកបរិត្តឲ្យស្ដាប់ទៅក៏ជាមកវិញមកថ្ងៃមួយទៀតមោកលៀនឈឺវិញព្រះអង្គក៏សម្ដែងភោជាងកបរិត្តឲ្យស្ដាប់ក៏ជាវិញទៅដូច្នេះព្រះបរិត្តជួយថែរក្សាព្យាបាលជំងឺញោមអាត្មាទៅអាមេរិកពួកពេទ្យអាមេរិកទៅសើតាគាត់ថាថ្នាំជួយតែផ្លូវកាយទេប៉ុន្តែផ្លូវចិត្តតែមនុស្សមានវិបត្តិខ្លាំងតែមិនយកធម៌ទៅជួយស្លាប់លឿនណាស់ប៉ុន្តែបើយកធម៌ទៅជួយនិយាយទៅជួនកាលធ្វើឲ្យចិត្តស្រឡះរីករាយឡើងមកវិញឧបមាដូចមនុស្សគេគ្រូទាយថាមានគ្រោះអញ្ចឹងណាបើមានគ្រោះហើយត្រូវបំពេញកតបកិច្ចរំដោះគ្រោះនឹងចេញដល់តែយើងថាហេអញមិនបាច់រំដោះគ្រោះមិនបាច់សូត្រមន្តព្រឹងតែប្រដអីទេចិត្តវាអត់ស្ងប់បាក់ឡានទៅអញមានគ្រោះអញមានគ្រោះអាឡ័យទៅចិត្តល្បើល្វាជ្រុលចកូនបុកគេបដ ாய் ឡើងតភ្លើងចិត្តតែភ័យភាំងភាំងអញមានគ្រោះអញមានគ្រោះឆក់ភ្លើងធ្លាក់បដ ாய் អញ្ចឹងបើថាធ្វើអីធ្វើឲ្យអស់ចិត្តម្យ៉ាងព្រះបរិត្តជួយឲ្យអារម្មណ៍ស្ងប់ណាញោមណាឲ្យចិត្តស្ងប់ហើយមួយទៀតបាននិមន្តប្រសង់មកឲ្យម៉ែចូលសមាទានសិលក្លាយជាកូនចៅព្រះអមនុស្សខ្មោចព្រាយណាដែលវាចង់យកជីវិតម៉ែឪយើងវាដូរចិត្តលែងយកហើយវាថាម៉ែឪយើងក្លាយជាកូនចៅព្រះហើយទុកឲ្យគាត់រស់តទៀតចុះដោយអាយុវឌ្ឍនៈកុមារនោះអាយុតែ7ថ្ងៃទៀតត្រូវស្លាប់អមនុស្សជាសេនារបស់ស្ដេចវាសវណ្ណមកយកឪពុកនេះនិមន្តប្រសង់ចម្រើនព្រះបរិត្តតាមពាក្យពុទ្ធប្រាប់អមនុស្សនឹងមកប្រុងយកប៉ុន្តែឃើញកូននឹងស្ដាប់ព្រះបរិត្តទទួលយកត្រៃសរណគមយកសិលអើបើគេក្លាយជាកូនចៅព្រះចឹងហើយទុកឲ្យគេរស់ទៀតចុះត្រឡប់ទៅវិញទៅទុកឲ្យកូននឹងរស់បានយូររឿងកាលយកណីដែលកម្មពៀសម្រាប់កូនគ្នាទៅវិញទៅមកទៅវិញទៅមកនោះដែលយើងហៅថាមនុស្សអរះកូនកើតមកចេះតែស្លាប់កើតមកចេះតែស្លាប់មកពីកម្មពៀជាមួយអមនុស្សវាចាំយកដល់អាកូនលើកក្រោយនេះយកទៅថ្វាយព្រះអមនុស្សប្រុងយកអត់ហ៊ានយកឃើញកូនគេថ្វាយព្រះហើយក៏ ក៏ទុកឲ្យកូននឹងរស់នៅបានវែងទៅអញ្ចឹងថ្ងៃនេះយើងក៏បាន ជូនម៉ែឪយើងឲ្យខ្លាយជាកូនចៅព្រះដែរអញ្ចឹងអមនុស្សខ្មោចព្រាយណាចង់បៀតបៀនម៉ែឪយើងវាលែងហ៊ានបៀតបៀនហើយវាដូរចិត្តទៅណាញោមណាអញ្ចឹងមានន័យថាដូចយើងជាពាក់លុយគេមួយលានគេតាមទាយើងដាច់ខាតត្រូវតែសងអានឹងបើនិយាយពីច្បាប់កម្ពុជាប៉ុន្តែយើងមិនបាច់សងក៏បានដែរនៅពេលដែលម្ចាស់បំណុលគេដូរចិត្តគេថាណែណែឯងជាពាក់ខ្ញុំមួយលានហ្នឹងឥឡូវខ្ញុំសុំជូនណែឯងដាច់តែហ្មងមិនបាច់សងខ្ញុំទេបើគេដូរចិត្តអញ្ចឹងហើយមិនរួចខ្លួនមិនអញ្ចឹងអាកម្មពៀក៏អញ្ចឹងដែរជួនកាលអមនុស្សខ្មោចព្រាយណាវាចង់ចងពៀជាមួយយើងអាយុប៉ុណ្ណេះប៉ុណ្ណេះត្រូវតែធ្វើបាបយើងឲ្យស្លាប់ដល់តែឃើញយើងខ្លាចជាកូនចៅព្រះវាដូរចិត្តអើបើគេខ្លាចជាកូនចៅព្រះហើយអញ្ចឹងលែងបៀតបៀនគេទុកឲ្យគេរស់ចោះបានជាម៉ែឪយើងរស់អាយុវែងដោយសារនិមន្តប្រសង់មកចម្រើនព្រះបរិត្តនិងសមាទានសិលនឹងឯងហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មសូមជ្រាប សាធុអរប្រគុណអនុធិរៈព្រះបរិត្តនេះញាតិញោមប្រកែណាព្រះបរិត្តដែលលោកសូត្រព្រះបរិត្តនឹងប្រកែពិតប្រកបមែនក៏ប៉ុន្តែតើទៅប្រកបដោយអង្គ6អ្នកសូត្រព្រះបរិត្តមានអង្គ3អ្នកស្ដាប់ព្រះបរិត្តអង្គ3 6ទៅប្រកែអ្នកស្ដាប់ព្រះបរិត្តអង្គ3ទី1ស្ដាប់ព្រះបរិត្តដោយសេចក្តីគោរពទី2អ្នកស្ដាប់ព្រះបរិត្តនឹងជាបុគ្គលសម្មាទិដ្ឋិទី3អ្នកស្ដាប់ព្រះបរិត្តនឹងជាបុគ្គលវាចាអនន្តរិយកម្ម5 3នឹងណាញាតិញោមស្ដាប់ដោយគោរពពេលលោកសូត្រព្រះបរិត្តញាតិញោមស្ដាប់ដោយយកចិត្តទុកដាក់ដោយគោរពបើលោកសូត្របល័យយើងស្ដាប់មិនបានក៏ដោយក៏យើងត្រូវតែគោរពក្នុងព្រះបរិត្តនឹងហើយយើងជាបុគ្គលសមាទិដ្ឋិយល់ឃើញត្រឹមត្រូវហើយវាចាបុគ្គលអ្នកប្រព្រឹត្តអនន្តរិយកម្ម5បានន័យថាយើងអត់បានសម្លាប់ម៉ែសម្លាប់ឪយើងអត់បានសម្លាប់ព្រះអរហន្តយើងអត់បានបំបីភិក្ខុសង្ឃដែលហៅថាសង្ឃភេទយើងជាបុគ្គលដែលមិនបានបន្ទុះសរាយជាមួយនឹងព្រះសម្មាសម្ពុទ្ធធ្វើឲ្យលោហិតពុពង3ហ្នឹងហើយផ្នែកខាងប្រសង់នេះអ្នកសូត្រព្រះប្រិត្តហ្នឹងមាន3ដែរទី1លោកសូត្រឲ្យច្បាស់អក្ខរៈចេញជាអ្នកក្នុងភាសាបាលីសូត្រឲ្យច្បាស់ភាសាបាលីទី2សូត្រកំកាត់សេចក្តីក្នុងព្រះសូត្រនីមួយនីមួយសូត្រឲ្យចប់ចប់ប្រសូត្រមួយមួយហើយដល់ទៅទី3អ្នកសូត្រព្រះបរិត្តហ្នឹងឯងត្រូវមានមេត្តាចិត្តចំពោះអ្នកស្ដាប់អ្នកស្ដាប់ព្រះបរិត្តទាំងអស់ពេលដែលលោកសូត្រនេះលោកផ្សាយមេត្តាចិត្តឲ្យអ្នកទាំងអស់គ្នាបានសុខបានចម្រើនរួចចាកឧបទ្រពចង្រៃមុះមីភ័យអាសន្នអន់ក្ររោគជំងឺដង្កាត់ទាំងឡាយទាំងពួងនេះសូមឲ្យវិន័យបាក់បោកផ្លោតផ្លាយចាត់ខ្ចៅទៅកាន់ទីដតីដតីទៅចិត្តលោកមេត្តាទៅរកអ្នកស្ដាប់ទាំងអស់ហ្នឹងឯងទៅធ្វើឲ្យព្រះបរិត្តហ្នឹងប្រកែអង្គ6ហ្នឹងអនុតិរៈមួយទៀតហៅថាអនុបទានកិច្ចចុះអនុបទានកិច្ចហ្នឹងនៅត្រង់ចំណុចត្រង់ណាហើយគេធ្វើដូចម្ដេចដែរសូមវិសាចនា អានឹងចម្រើនបជនមួយបែបទៀតឧបមាដូចញោមដើរទៅឃើញសត្វលងទឹកហើយញោមជួយស្រង់គេឲ្យរស់ដើរទៅឃើញគេខ្យល់កខ្យល់ចាប់យើងជួយគេឲ្យរស់ឃើញគេអត់បាយយើងជួយគេឃើញសត្វបាក់មែកឈើសកត់យើងជួយបើកវាឲ្យរស់ប្រឡែងវាឲ្យរស់ស្រាប់តែដល់ពេលយើងមានភ័យអាសន្នអីស្រាប់តែចេះតែមានគេមកជួយយើងឲ្យរស់វិញស្រុកសង្គ្រាមចម្បាំងរាំងជលមានភ័យអាសន្នអីចេះតែមានគេមកជួយយើងឲ្យរស់អញ្ចឹងក្នុងទីនេះអនុប្រទានកិច្ចអនុប្រទានកម្មមានន័យថាយើងជួយគេគេជួយយើងអញ្ចឹងបានជាក្នុងកម្មវិធីបុណ្យគេដាំស្លបបរពវៈភេសជ្ជៈជូនបាយទឹកយាយតាឲ្យហូបឲ្យពិសាទៅឲ្យជីវិតយាយតានឹងរស់ដើម្បីបានអានិសង្សរស់នឹងមកម៉ែឪយើងឲ្យបានអាយុវែងរស់តទៅទៀតប្រគុណម្ចាស់អញ្ចឹងឯងសូមនិមន្តជ្រាប សាធុពិតប្រកបដែរញាតិញោមណាអនុបទានកិច្ចនៅត្រង់កន្លែងនឹងឯងគឺឲ្យសេចក្តីសុខដល់អ្នកដទៃឲ្យបាននៅសេចក្តីសុខមកខ្លួនឯងញាតិញោមប្រកេនចង្ហាន់ឬបើសរុបរួមទៅប្រកេនបច្ច័យ4នឹងតែម្ដងដល់ភិក្ខុសង្ឃនឹងដើម្បីអីដើម្បីការពារឧបទ្រពដូចជាស្បង់ជីវរសម្ពុតងូតសម្ពុតសាដកហ្នឹងណាការពារក្តៅត្រជាក់ការពារមូសស្រួយមូសខ្ទួយក្អែបអីអីសត្វប្រឡប់ផ្សេងផ្សេងការពារក្តៅត្រជាក់ជាដើមចង្ហាន់បិណ្ឌបាតការពារជំងឺតម្កាត់ហើយធ្វើឲ្យលោកបានសុខស្រួលអាយុវែងទាំងសេនាសនៈគលានភេសជ្ជៈក៏ដូចគ្នាដូចនោះដែរអញ្ចឹងពូជសេចក្តីសុខអាយុវែងនេះវាកើតមានដល់ម្ចាស់បុណ្យនឹងវិញហើយដោយរៀបចំបាយទឹកអនុថែរៀបរាប់ហើយគឺដើម្បីឲ្យរួចចាកអំពីជំងឺតម្កាត់ព្រោះម្នាក់ម្នាក់អត់បាយគឺឃ្លានហ្នឹងមិនអញ្ចឹងអាឃ្លានហ្នឹងគឺជារោគកាលណាបើគាត់បានទទួលទានបាយហើយគាត់ឆ្អែតហើយបាត់សេចក្តីស្រេកឃ្លានជាសះស្បើយពីជំងឺសេចក្តីស្រេកឃ្លានគាត់បាននូវសេចក្តីសុខអាយុវែងឥឡូវ1ម៉ោងកន្លះជាងហើយ ទេសនាប៉ុណ្្នឹងចោះណា នៅសូត្រមន្តទៀតអញ្ចឹងប៉ុណ្្នឹងហើយស្មានតែសូត្រមន្តរួចហើយនៅអញ្ចឹងប៉ុណ្្នឹងចោះការសម្ដែងពធបុច្ឆាវិសជ្ជនីរវាងអនុថែមហាថែប្រម៉ៃប្រមុំពុទ្ធផ្ដំកងការមហាកុសល នៅក្នុងពេលនេះលើកឡើងឧទ្ទិសចែកចាយដល់ញាតិកាបុព្វការីជនរបស់អិសរាធិបតីសម័យដើមទៀនប្រធានផ្ដើមបុណ្យដែលលោកបានធ្វើការកិរិយាទៅហើយមួយចំណែកមួយចំណែកទៀតលើកនៅបុណ្យកុសលទាំងនេះចែកជូនអិសរាធិបតីសម័យដើមទៀនប្រធានផ្ដើមបុណ្យមានលោកឪពុកអ្នកម្ដាយជាដើមរួមទាំងញាតិញោមពុទ្ធបរិស័ទភ្ញៀវកិត្តិយសគ្រប់មជ្ឈដ្ឋានទាំងអស់ដល់អំណាចបុណ្យកុសលទាំងនេះសូមឲ្យញាតិញោមបាននូវសេចក្តីសុខនិងសេចក្តីចម្រើនសំប្រកបជាប្រទានសម្បត្តិ3ប្រការនោះទេវតាព្រះនិព្វានញាតិញោមជាម្ចាស់ទានមានវត្ថុបំដងប៉ងប្រាថ្នានូវសម្បត្តិណាពលណានោះក៏សូមឲ្យបានសម្រេចទៅតាមគុណបំដងប៉ងប្រាថ្នាកំបីគ្លៀងគ្លៀតឡើយអេវ៉ាំង។